给你们带，过去好好看。咱那还得，到，他这屋里，屋里过不哎呀，那嘛，那嘛，他叫直播，他不要打。哦，哎呦，那么公差，那么。我讲这个话，哎，倒一车，你能用车啊？哎，嗯，啊，哎呦，啊，啊，笑，姐，我摸摸摸不带能够他，不就对开门讲姐，我摸摸不带能够他，哎，红包呢？不带康鹏波蹦蹦开，可得卖嘛，得就毛得大，有那卖的就没有了。ยายมองยายใช่เทียมไม่เอาไม่เอาใส่เต้าจะต้องเยอะมากจมบ่บ่ใส่เต้าจิ้มเดี๋ยวนี้ได้มากจมไหมอัดยีรุ่มอัดล้อหมองนะมาได้กับบังปอปุ่มบนไข่ไม่จะได้ปลาต่างอย่างฮะฮะช่วยปีบ้าช่วยเขาดิดึงดึงจะดึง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 จะดึงดึงตึงตึงตะตึงตึงผมเปิดอะไรปลาหน้าบองปลาหน้าโจ้ปลาอุ้ยเด็กทำมาแล้วเหลือจืดทำมาแล้วเหลืออันนี้เล็กมวยเล็กมวยบองปลาไรบองตะไรบองตะไรกระดงชาติมาช่วยจ้าบอกเป็นบันไดจ้าสุดใจอ่อนไฮบองใสสะอาดอุ้ยโอนสะอาดใสสะอาดเฉยมาเปิดนะตึงตึงตะตึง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 ตะตึงตึงตึงกะกึ่งฮะทำไมก่อนไอ้มันดื้อไอ้ไอ้มันดื้อจ้ะฮะจำไหมบัตรช่วยปลดพ่อใหญ่จำเต้าปลดพ่อบ้องเนี่ยแต่งนเนี่ยกองเชฟเผื่อบ้านเอาไปเท่าไหร่มาสลายไปจ้ะดึงดึงตะดึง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 ตะดึงดึงออกมาเต้โอ้ยจีนทองมาละจีนทองมาละอ้นใหญ่สโลว์คงดังไหมก็ดังไงฮะไอ้ทำเป็นสโลว์ฮะจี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 สีมูเลสอาร์ตไหมอุ้ยออกก้นเฉินบ้องแกมเปิดจากอะไรฮะถึงเอาออกก้นหนับจานตึงตึงตะตึงตึงเอ้ยโอมามาคั่วป้ายปูเมงมาคั่วมาค้างจะเอ้ยจะเล่นบ้องเลยต่างปีเพย์ต่างปีเพย์จ้ะตึงตึงตะตึงตึงออกก้นบ้องมาอะไรไปออกก้นนะอุ้ยจะใดสาธุก็สาธุสาธุปูเมงสาธุสาธุคลังประเภทเซ่คือบ้านสาธุโอนสาธุปูเมงก่อนสาธุก็สาธุสาธุโอ้ยจังเริ่มบราบนะจังเริ่มบราบนะจ้าจ้าจ้าใครจ้ากดปฏิสหายนะขวานดีจ้าโอ้ยโอ้ยยังคลายยังคลายสิตุยยังคลายเยอะนะโอ้ยโอ้ยโอ้ยต่อจะเสียนจะเสียนจะเสียนมาช่องไรช่องอะไรจะเพียบเหมือนเยอะตึงตึงก้อนก้อนจังระบายก้อนก้อนจังระบายก้อนจังระบายก้อนเถิดทองก้อนสำหรับนะเถิดทองมุกอะไรตัวสับอีโอ้ยใจจะอันเฟรนนะกินนะที่โอ้ช่วยมองบนโอ้ยไปเต้าเลยเต้าเลยเสียมก่อนเลยเสียมเสียมเสียมเต้าเลยเสียมเสียมก่อนเสียมเอาไปเอาไปเอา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 ไงไอ้ตาบองโอนใบหน้าไปเย้ใบหน้าไปเย้ช่วยก่อนเพื่อนกับตัวเพื่อน
អឺណៃទាំងឈុត3ដល់វាបើអាណូស៊ីងហ្គលអាណូស៊ីងហ្គលកងកងទៅទុកទៅកងនឹងចេះស្ងៀមទេហាយបងមួយចាំទេអូនកងកងមកវិញហើយកងកងវិញហើយបើណៃបើតាតាទឹងតាទឹងទឹងកូនអាចចង់របស់អីកូនណែស្ដីពូមីងហាយពូមីងមួយហាយពូមីងមួយកូនហាយវ៉ាហត់ណាអូយវាសាហាវវាសាហាវវាធ្វើគេគ្នាខ្លាចរអាស្ងៀមកូនមើលស្ងៀមតិចទៅខ្លួនជាស្រីណាស្ងៀមតិចខ្លួនជាស្រីអូយអូយចានេះអត្តពលបងណាគាត់អស់អីគេហ่าភ្លើងកូនណាភ្លើងណាណាមើលអ៊ីមើលអ៊ីអ៊ីកូនអូញ៉ាំស្រីអ៊ីមើលឥឡូវហើយអូយតែអូនអត់តែកងកងទៅណាតោះតោះវគ្គប្រេងបល័យរត់លំនៃខាងក្បាលពោះបងប្អូនតោះសម្រាប់ម៉ាមីដែលឆ្លងទន្លេហើយមានក្បាលពោះធំណាចាបងប្អូនតាបងតាចូលមកបងចូលមកតោះតោះតោះសម្រាប់ម៉ាមីដែលឆ្លងទន្លេហើយមានក្បាលពោះធំធំមានសង្វាសៃកា3ដុល្លារគឺឈុតបាក់បំបាក់ជ្រួញឈុតមិនដល់សាច់មុខឈុតឲ្យមុខសឈុតឲ្យក្មេងជាងវ័យចាមូលើកអាយតិចមកតើបងតាបងណាអូហូសង្វាក្បាលពោះក៏មានឈុតដែរអូនចាមានឈុតទាំងអស់មកណាមានជាឈុតទាំងអស់បានទាំងឈុតមុខបានទាំងឈុតខ្លួនបានឈុតសង្វាមកណាចង់បានអីមានហ្នឹងបងណាចង់បានអីមានហ្នឹងបងចង់ជាជ្រឿបងចង់បានសុខដល់មានគូស៊ីបងចង់បាត់ជ្រួញបងចង់បានមុខសចង់បាត់មុខជាប់មានទាំងអស់បងណាអញ្ចឹងសម្រាប់ខ្ញុំទៀតគឺតម្រូវការភ្ញៀវគ្រប់ប្រភេទទាំងអស់បងណាបងចង់រកអីគឺមានហ្នឹងណាបងណាតោះឥឡូវយើងសូមបង្ហាញឈុតបំបត្តិជ្រួញឈុតភីបាជ្រួញឈុតឯក្មេងជាងវ័យហើយខ្ញុំតនីជូនបងប្អូនណាប្រើឈុតនេះជាប្រចាំថ្ងៃជារៀងរាល់ថ្ងៃងាយចាស់ហេបន្ទាប់មកខ្ញុំនឹងបង្ហាញឈុតរំលែកខ្លាញ់ក្បាលពោះបំបត្តិសង្វាសម្រាប់ម៉ាមីដែលឆ្លងទន្លេហើយចាចាសម្រាប់ម៉ាមីដែលឆ្លងទន្លេហើយបារម្ភភ័យខ្លាចរឿងក្បាលពោះយឺតធ្លាក់ហើយសង្វាណាឥឡូវនេះខ្ញុំមានខ្ញុំបានចេញផលិតផលនឹងមកហើយគឺប្រេងបល័យទៀតខ្ញុំចាំឃើញមិនអីសោះប្រេងបល័យរំលែងខ្លាញ់ក្បាលពោះប្រេងបល័យបំបត្តិសង្វាប្រេងបល័យឲ្យក្បាលពោះតឹងណែនឲ្យយឺតធ្លាក់ណាឃើញខ្ញុំតាក្មៅលើកទៅតាបងតាសំឈាមួយសិនឈាមណាតាំងបងតាបងតាអញ្ចឹងបញ្ជាក់បងណាមានមកចប់មានទាំងឈុតបាត់សង្វាឈុតបសក់ខ្លាញ់ក្បាលពូឈុតស្បៃសាច់ចាំបងណានិងឈុតបាត់ជ្រួញមានជូនបងទាំងអស់ណាបងណាតោះអញ្ចឹងមកមើលប្រម៉ូសិនបងណាមើលប្រម៉ូសិន3ដុល្លារ3ដុល្លារចាឲ្យខ្លះពីនេះ50បងណាមក40សាប៊ូ10ដុល្លារតែបងតិចឥឡូវពីនឹងតែ3ដុល្លារបងឯកទេសបាត់ជ្រួញបិទភ្លាមសភ្លាមបិទជាប្រចាំព្យាបាលបញ្ញាមុខជ្រួញព្យាបាលបញ្ញាខ្មៅក្រោមភ្នែកផ្ចិតរុនរោមលើផ្ទៃមុខបងណាបើសាជាតិពលសាជាតិកង្វក់ចេញផ្ទៃមុខយើងបានចាំឡោបងណាពីមុខនេះ50ដុល្លារទៅ3ដុល្លារបងពីមុខ50លក់តែ13ដុល្លារតែប៉ុណ្ណោះបងបានសាប៊ូអូលីវសាប៊ូអូលីវនេះដុសមុខបាត់បញ្ញាមុនខ្ទុំមុនកប់មុនរោដុសខ្លួនបាត់ក្លិនខ្លួនបាត់ក្លិនគ្រាបព្យាបាលបញ្ញាមុនខ្នងកងទូរមាត់ណាអញ្ចឹង3ដុល្លារបងបានទាំងសាប៊ូបងបានទាំងម៉ាសារាយពីនេះ50លក់ជូនបងអូនតែ13ដុល្លារតែប៉ុណ្ណោះពីមុខ3ដុល្លារបងណាពីមុខ13ដុល្លារលឿនលឿនស្ដាប់ចិត្តពីមុខតែ13ដុល្លារតែប៉ុណ្ណោះស្ដាប់ចិត្តណាបញ្ជាក់ជូនពីសម្ភារម៉ាសារាយឡើងវិញបិទភ្លាមអ្វីដែលបងទទួលផលបានមុនគឺសអ
បិទភ្លាមសភ្លាមបិទជាប្រចាំព្យាបាលបញ្ញាមុខជ្រួញបងណាមានអ្នកខ្លះគាត់តែងទៅណាបិទអស់តែបីប្រអប់ទេបាត់ជ្រួញហើយបាត់អាចរយទៀតបងណាអញ្ចឹងអាថៈបញ្ញាមាសស្រ័យគឺល្អមែនតើជួយបានទាំងអស់បងណាបាត់ជ្រួញហើយបាត់អាចរយទៀតឲ្យបងបិទតែជាប់គ្នាណាតើអញ្ចឹងមើលបងមកសិនណាវិញបងណាពេលនេះ50លក់ជួយបងអូនតែ13ដុល្លារទេស្នាប់ចិត្តពេល50លក់តែ3ដុល្លារវិញបងណាឥឡូវបងមើលឈុតនេះ20ឈុត130ចា20ឈុតវិញបញ្ជាក់បងណា20ឈុត130មកសម្ញចាលក់ក្នុងតម្លៃបញ្ជាក់បងណាបាទបាទចាអរគុណអូនលក់ក្នុងតម្លៃថោកជាងបោះដុំទៀតបងណាលក់ក្នុងតម្លៃឲ្យថោកជាងបោះដុំទៀតក៏មិនបើក្លឹបស្កាប់ឲ្យមើលឃើញហ្នឹងអញ្ចឹងប្រហែលគាត់ដល់ខំមកមិន skip អារងភី skip នឹង skip តោះបងម៉ៃយកខំបំភៀនក៏ account ណាគេក៏បានដែរបងដាក់សាច់ថ្មីបងអូខេតោះ20ឈុត3ដាវីបងឈុតជាវាជ្រួយតោះបង20ឈុតលក់តា3ដាវីឈុតជាវាជ្រួយតោះឥឡូវបងចូលមើលបងឈុត130អា130បងណៃបើឈុត3ដាវីអូខេបងណា20ឈុត130សម្រាប់ចាបញ្ជាក់បងណា20ឈុត130សម្រាប់លក់ក្នុងតម្លៃបញ្ជាក់បងណាថោកជាងបោះដុំទៀតបងសម្លាញ់គុំតលាក់លេងក្នុងការ live បងសោះបងឆាជុះភ័យណាប់ចិត្តអូនឆាជុះភ័យបងសម្លាញ់ណាសេម៉ាឬឆាជុះភ័យអូន20ឈុត130តោះលឿនលឿនបងសម្លាញ់បងតាឥឡូវមើលបងណា20ឈុត130តោះមើលបងណាមកមើលអស់គ្នាបងបានទាំងសាប៊ូបងបានទាំងម៉ាស់លក់ក្នុងតម្លៃឲ្យថោកជាងបោះដុំទៅទៀតណាបងណាលក់តម្លៃថោកជាងបោះដុំទៀតណាបងបងមើលបងណាខ្ញុំនិយាយបងប្អូនបងចាំមើលណាណាប់ចិត្តណានេះចាំមើលបងណាបងបាយបងបាយដាក់ថាដាំអស់ផងតោះនេះអូខេ20ឈុត130បងប្អូនមើលអ្នកគ្នាអ្នកគ្នាខ្លះនេះមានម៉ាស់ម៉ាស់សារាជាបាជ្រួយខ្ញុំតនីជូនបងប្អូនថាបិទម៉ាស់នេះជារៀងរាល់ថ្ងៃបងប្អូនអត់ចាំទេតនីជូនតនីជូនថាអត់ចាំទេគឺក្មេងជាងវ័យតែម្ដងម៉ាស់សារាយ10ឈុតចាសាប៊ូអូលីវ10ដុំចាបងម៉ាស់សារាយ10ឈុតសាប៊ូអូលីវ10ឈុតណាសរុបចូលគ្នា20ឈុតបងសំណាញ់ចាបងសរុបចូលគ្នា20ឈុតលក់តម្លៃតែ130ដុល្លារទេតម្លៃពេញ500តម្លៃពេញ500បងប្អូនណាតម្លៃពេញ500ដុល្លារបងសំណាញ់ចាតម្លៃពេញ500ដុល្លារពេលនេះឥឡូវនេះម៉ោងនេះលក់ជូនបងប្អូនតែ130ឯងចាបងលក់ក្នុងតម្លៃថោកជាងបោះដុំទៀតបងណាថោកជាងតម្លៃបោះដុំទៀតយ៉ាយមែនតម្លៃពេញ500បងណាឥឡូវនេះលក់តែ130ឯងបងលឿនលឿនចាបងណាណាអញ្ចឹងសុជាតិណាតម្លៃពេញ500លក់ជូនបងប្អូនតែ130ដុល្លារឯងបងសំណាញ់តោះសម្រាប់បងអូដែលមានបញ្ញាមុខជ្រួញមុខខ្មៅស្អាតបងណាបញ្ហាមុខក៏រត់រងធំណាមុខជ្រួញបើបងបាត់អស់ប្រប៉ុណ្ណេះបាត់អស់ប្រប៉ុណ្ណឹងអត់បាត់ជ្រួញទេកាន់គប់ក្បាលកណ្ដាលកណ្ដាលក្បាលខ្ញុំណាបើអស់ហ្នឹងដល់ប្រអប់50បន្ទះចា50ថ្ងៃណាបាត់ឲ្យជាប់គ្នាណា10ប្រអប់ហ្នឹងមាន50បន្ទះបាត់ឲ្យជាប់គ្នា50ថ្ងៃខ្ញុំតារាជូនថាបងបាត់ជ្រួញចាខ្ញុំតារាជូនថាបងបាត់ម៉ាស់សារ៉ារកថ្ងៃចាស់ចាស់ហេចាព្រោះឲ្យវាបាត់ជ្រួញចាហើយតែយើងបាត់ជ្រួញយ៉ាងក្មេងត្រូវហើយណាហើយមុខសទៀតមែនហើយបាត់ឲ្យជាប់គ្នាគឺមុខសចាបងប្អូនបាត់ស្នាមចាបងបាត់កំហងបាត់កំហងបាត់ជ្រួញបាត់ជ្រួញបាត់អាចរុយបាត់អាចរុយបាត់ខ្មៅក្រុមណែបាត់ខ្មៅក្រុមណែបណ្ដោះសាច់មុខចាបាត់តឹងស្បែកមុខឲ្យរឹងរួមរួមតូចចាម៉ាស់សារាយណែបងណែ10ប្រអប់អូលី10ប្រអប់ចាម៉ាស់សារាយ10ប្រអប់អូលី10ប្រអប់តម្លៃពេញ500លក់ពេលនេះឥឡូវនេះម៉ោងនេះតែ130ទេបងចាបងណា130ទេ
តម្លៃពេញ500បងសំឡាញ់ចាតម្លៃពេញ500ដុល្លារពេលនេះម៉ោងនេះឥឡូវនេះលក់តែ130ឯងបងសំឡាញ់ចាលក់តែ130ដុល្លារទេបងសំឡាញ់លឿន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 បងប្អូនណានេះម៉ាសសារាយដាប់អប់អូលីដាប់ដុំតម្លៃពេញ500លក់130ចាបងប្អូនរាល់ទាំងអស់គ្នាណាតោះម៉ាសសារាយណាបាត់មិនបាត់ជួយមកខែមកខ្មូលចាបងមកជិះបចោលបានហើយឲ្យតែបាត់អស់ដល់ប្រអប់ហ្នឹងណាចាខ្ញុំរៀបឈុតឲ្យបងប្អូនប្រាដាតម្លាក់លេខខាងសិអូនបងអូនខ្ញុំរៀបឈុតបាត់ជួយជូនបងប្អូនមួយសែតហ្មងចាមួយសែតហ្នឹងគឺឈុតបាត់ជួយមួយសែតហ្នឹងគឺឈុតបំបត្តិជួយបងសំឡាញ់ណាខ្ញុំសុកចិត្តលក់អត់ច្រើនច្រើនទេចាតែវាអត់ខាតទេចាណាខ្ញុំមិនមែនលក់ឈុតខាតទេបងប្អូនទេឈុតហ្នឹងខ្ញុំចំណាញ់តិចតួចអត់ខាតទេចាណាប៉ុន្តែខ្ញុំសុកចិត្តលក់តម្លៃថោកចំណាញ់តិចតួចឲ្យបងប្អូនបានប្រើឈុតបំបត្តិជួយចាឈុតព្យាបាលជួយក្នុងណាមអាសេរបស់បងប្អូនណាម៉ាសរាយ10ប្រអប់10ប្រអប់អូលី10ដុំ10ដុំតម្លៃពេញ500ចាឥឡូវនេះពេលនេះមកនេះលក់តែ130ទេបងចាបងលក់តែ130ដុល្លារទេបងហ្នឹងតម្លៃពេញ500ចាណាតិចនេះតិចនឹងទៅមកអាសេរនឹងពីមកចិត្តម៉ាក់ណាតោះចិត្តម៉ាក់ម៉ាក់ពេលនេះឥឡូវនេះមកនេះបងលឿនលឿនអស់គ្នាលឿនមើលបងចាឈុតព្យាបាលជួយមកសំណាញ់ចាឈុតព្យាបាលជួយមកណាតម្លៃពេញ500ខ្ញុំលក់ជូនបងតែ130ទេបងថោកខ្លាំងមែនតើបងណាចំណាញ់តិចឲ្យបងប្អូនបានប្រើឈុតព្យាបាលជួយចាបងប្អូនតើបងតាអញ្ចឹងនិយាយបងណាលក់ក្នុងតម្លៃថោកជាងបងដុំទេបងណាបើបងយកពាក់កណ្ដាលឈុតនេះហ្នឹងឥឡូវបងយកពាក់កណ្ដាលណាបងយកពាក់កណ្ដាលបងសំណាញ់ដាក់ថាហ្មងឥឡូវបងយកពាក់កណ្ដាលណាអូលី5ម៉ាស់5នេះបងយកឈុតពាក់កណ្ដាលចាបងអូលី5ម៉ាស់5បងសំណាញ់ណាពាក់កណ្ដាលឈុតនេះនេះអូលី5ម៉ាស់5ណាតម្លៃតែ65ដុល្លារឯងបងតូចម៉ាក់វៃណាឥឡូវបងយកពាក់កណ្ដាលឈុតក៏បានដែរចាណាពាក់កណ្ដាលឈុតរត់តែធូរថ្លៃយូរនឹងទៀតម៉ាស់5អូលី5ណាម៉ាស់5ប្រអប់អូលី5ប្រអប់តម្លៃតែ65ដុល្លារមកតម្លៃពេញពីអាហារចាតម្លៃពេញ250ដុល្លារមកសំឡាញ់ណាតម្លៃពេញ250ដុល្លារពេលនេះឥឡូវនេះមកនេះលក់តែ65ដុល្លារទេបងណាលក់តែ65ដុល្លារទេបងសំឡាញ់វាគេអត់ខំមិនអញ្ចឹងហ៎លក់តែ65ដុល្លារទេបងអើយបងណានេះតម្លៃពេញ250លក់តែ65ឯងបងម៉ែធូរថ្លៃចាបងម៉ែធូរថ្លៃបងសំឡាញ់ឈុតព្យាបាលជួយណាចាបងប្អូនគេអង្គខំមិនទេមិនម៉ែខ្ញុំតែខ្ញុំខិតអាឡាម៉ែចៃកាន់សែវិញព្រាមមិនខ្លាចណាម៉ែលឿនបានហ្នឹងសាក់នេះមិនយ៉ាអឺលឿនណាបាទយ៉ាប្រសនៀនខ្ញុំខ្លាចដែរតោះឥឡូវដល់ឈុតព្យាបាលសង្វាអូហូណានេះឆ្លងតលេហើយចាក៏នៅទៅស្អាស៊ីស៊ីបានថែហើយតែយើងមិនស្រាតទេប៉ិនមែនណាបងណោះម៉ែស្រាតគេមើលយើងតែគេនឹងធាក់ហ្មងយើងឆ្លងតលេហើយម៉ាមីម៉ាមីទាំងអស់គ្នាឆ្លងតលេហើយក៏នៅតែអាស្លៀកពាក់ស៊ីស៊ីបានណាក្បាលពោះយើងមានសង្វាក្បាលពោះយើងរៀបស្មើតឹងណែនណាអត់យាធ្លាក់ភីច្រើនម៉ាមីទាំងអស់ដែលឆ្លងតលេហើយ
ភាគច្រើនបងប្អូនស្ត្រីដែលឆ្លងទន្លេហើយបារម្ភបំផុតគឺក្បាលពោះយាធ្លាក់ណាបារម្ភបំផុតគឺក្បាលពោះយាធ្លាក់មានសង្វារខ្មាស់ទាំងប្តីទៀតណាំតាខ្មាស់ទាំងប្តីទៀតខ្ញុំនិយាយមែនពួកខ្ញុំជួបតំណាងធំនៅគាត់ស្អីក៏ហ៊ានញ៉ាំដែរខ្វាច់ខ្លែខ្វាច់ខ្មាស់ប្តីណាហើយបើសង្វារវិញម្នាក់បារម្ភជាងស្អីទៀតខ្លាចឡើងសង្វារណាប្រសិនជាម៉ាមីកំពុងតែពពោះបើសិនជាម៉ាមីបងប្អូនស្ត្រីម៉ាមីកំពុងតែពពោះសូមប្រើប្រេងបល័យជារៀងរាល់ថ្ងៃមួយថ្ងៃពីរដងណាម៉ាមីអត់ចង់ឲ្យអត់ចង់ឲ្យមានសង្វារកន្លែងណាលៀបកន្លែងណាមួយថ្ងៃពីរដងចា៎រឹត5នាទីម៉ាសា5នាទីជារៀងរាល់ថ្ងៃអំឡងពេលដែលម៉ាមីឆ្លោះអពពោះធំនេះណាពពោះកូននេះអត់មានសង្វារទេនឹងហើយតែបើម៉ាមីឆ្លងទន្លេហើយណាម៉ាមីឆ្លងទន្លេហើយមានសង្វារនៅក្បាលពោះឬក៏ក្បាលពោះយាធ្លាក់ខ្លាំងខ្លាញ់ច្រើនម៉ាមីអាចប្រើប្រេងបល័យមួយថ្ងៃពីរដងរឹតម្ដង20នាទីបានណាពេលថ្ងៃម៉ាសាហើយរឹតហ្គែនពេលយប់ម៉ាសាហើយគេណាម៉ាសា20នាទីគឺក្បាលពោះចាប់ដល់ល្មមហើយណាអាហ្នឹងហើយគឺចាប់ដល់រំលាយខ្លាំងក្បាលពោះហើយជាបាសង្វារបងបងបរោះទាំងបរោះទាំងរីឲ្យតែមានក្បាលពោះធំគឺប្រើបានដូចគ្នាណាបងបងបរោះនារីដែលមានក្បាលពោះធំខ្លាញ់ខ្លាញ់ខ្លាញ់ច្រើនណាក៏អាចប្រើប្រេងបល័យប្រេងបល័យនេះរំលាយខ្លាញ់ក្បាលពោះបានដែរប្រេងបល័យនេះគឺជួយអសច្ចាមកទៀតប្រសិនជាបងប្អូនលាបប្រេងបល័យនៅស្បែកបងប្អូនមកទួខ្លួនបងប្អូនជារៀងរាល់ថ្ងៃឬក៏មួយអាទិត្យ2ទៅ3ដងណាមួយអាទិត្យរឹត2ទៅ3ដងម៉ាសាពេញមកទួខ្លួនតែម្ដង2ទៅ3ដងណាឬក៏ម៉ាសាឲ្យចូលស្ទីមទៅកន្លែងស្ទីមប្រើហ្នឹងក៏បានដែរណាស្បែកបងប្អូនសាច់ចាំម៉ត់រលោងស្អាតភ្លឺរលោងស្អាតណាបងចាខ្ញុំតានីជូនម៉ែមានខមមិនប្រាក់ឡាយម៉ែសាក់ទីខ្ញុំតានីឲ្យបងប្អូនខ្ញុំតានីជូនបងប្អូនណាហ្នឹងគឺមកស្អាតហ្មងចាមកស្អាតហ្មងបងសំឡាញ់ណាមកស្អាតហ្មងអត់កើតទេមកថយទៀតម៉ែទៅទៅចឹងគេខមមិនគេមើលមិនឃើញនេះនេះឲ្យអូយដល់សាមកមកវិញអឺហ្នឹងខ្ញុំតានីជូនបងប្អូនថាប្រាហើយគឺស្រឡាញ់ប្រេងបល័យខ្លាំងចាណាទាំងម៉ាមីចាទាំងបងបងបរោះប្រាបានគ្រប់ភេទគ្រប់វ័យទាំងអស់បងប្អូនណាកាំងខមមិនខ្ញុំអានខមមិនបងប្អូនបានទេណាពេលនេះឥឡូវនេះខ្ញុំអានខមមិនបងប្អូនអត់បានសោះតែម្ដងអូខេបងតាមួយពីរបាច់អឺជោគជ័យហេឃើញនៅឃើញហីឥឡូវឃើញខមមិនបងប្អូនវិញអូហូហូឃើញខមមិនបងប្អូនហើយហៅម៉េចប្រេងបល័យម្ដង25ដុល្លារថែមអូលីវម្ដងសំណក់ចិត្តណាប្រេងបល័យម្ដង25ដុល្លារថែមអូលីវម្ដងម៉ាក់យកម៉ាក់អូនខ្ញុំតិចម៉ាក់អើយម៉ាមីអើយយកម៉ាក់អូនខ្ញុំតិចម៉ាក់តាវាញ៉ាំឃូស៊ីចាសង្វាបាត់បងសង្វាប្រកាន1មានរឿងណាចាយចាយទេបងសំឡាញ់បងមិនរឿងណាចាយចាយទេបើមានសំណក់ចិត្តបងប្អូនហើយក្រុមហ៊ុនសំណង់ធម្មជាតិអត់រើសតំណាងចែកចាយអត់រើសសមាជិកលក់ទេបងប្អូនអើយបងកុំចង់ចូលលក់ផលិតផលខ្ញុំអីណាត្រូវតែកូនសំឡាញ់ខ្ញុំម្ដាយអូហូយកូនម្ដាយកូនម្ដាយកូនម្ដាយចាអញ្ចឹងម៉ាមីឆ្លងតលេហើយក៏អត់បារម្ភរឿងក្បាលពោះដែរណាចាឆ្លងតលេហើយមិនបារម្ភរឿងក្បាលពោះធំណាអ៊ីហ៊ីបងបើមកទិញសារាយរបស់គេនេះអត់មានប្រាប់គេនេះបងប្អូនដែលឆ្លងតលេហើយមិនបារម្ភរឿងក្បាលពោះធំបងប្អូនដែលឆ្លងតលេហើយមិនបារម្ភរឿងសង្វារម៉ាមីដែលកំពុងដែលម៉ាមីដែលកំពុងតែពពោះណាម៉ាមីដែលកំពុងតែពពោះមិនបារម្ភរឿងសង្វារជាដាច់ខាតណា
ដោយសារតែប្រេងប្រឡាយសាច់ស្អាតខ្ញុំលើបងប្អូនមើលលាងជប់លាងសាប៊ូអូលីវអត់តាន់អស់មួយដុំទេមុនកប់ក្បាលខ្មៅមុនសាច់រុនញើសរួមតូចមុខភ្លឺល្អណាស់អរគុណបងវ៉ាន់ឌីអរគុណបងសំឡាញ់អរគុណបងវ៉ាន់ឌីអរគុណបងសំឡាញ់តាបងតាណាអញ្ចឹងម៉ាមីតាម៉ាមីដែលឆ្លងតលេហើយចាចាម៉ាមីដែលឆ្លងតលេហើយប្រេងប្រឡាយអត់រឹងទេបងអ្នកតងុនឆ្លងតលេតែធម្មជាតិឬក៏វះកាត់គឺប្រើបានទាំងអស់បងប្អូនណាចាម៉ាមីដែលឆ្លងតលេហើយកុំបារម្ភរឿងសង្វាម៉ាមីដែលឆ្លងតលេហើយកុំបារម្ភរឿងក្បាលពោះម៉ាមីដែលឆ្លងតលេហើយកុំបារម្ភរឿងស្បែកមិនស្អាតម៉ាមីដែលឆ្លងតលេហើយកុំបារម្ភរឿងមិនស្អាតចាប្រេងប្រឡាយសាច់ចាំជួយបានណាចាអូហូជួយក្បាលពោះម៉ាមីនឹងរៀបស្មើគ្មានសង្វាម៉ាមីកំពុងតែពោពោះក៏អត់មានសង្វាដែរអូហូស្អាតណាស់ណោះកូនណោះកូនណោះណោះតេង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 កុំបារម្ភរឿងសង្វាចេញសិតឲ្យឯងជេម៉ែយើងកុំឲ្យចេញសិតយើងចេញតិចតិចបានបានហ្នឹងហើយតែចេញសិតឲ្យឯងជេម៉ែតាតិចលេងក្បាលម៉ែយប់នឹងទៅអូយម៉ែបារម្ភណាស់កូនកុំមិនដឹងហើយម៉ែបារម្ភណាស់កូនញ៉ាំចេកសិនណាកូនញ៉ាំចេកម៉ាក់ដោ25ដុល្លារបើមានស្នាប់ចាតម៉ាក់ត្រាកំពុងតែពោពោះដែរដឹងចឹងឲ្យប្រើស្រ័យស្មុតហ្នឹងមកម៉ាក់ត្រាម៉ាក់ត្រួយណាម៉ាក់ត្រាម៉ាក់ត្រួយណាអូហូអូបងប៉ៅយីទិញអូខេហ្គូតបងប៉ៅហ្គូតបងមិនមិនឃើញវិញតែលាក់មកទៀតថ្ងៃណាចាប់ប្រម៉ូសិនអូននរណាចាំមកប្រម៉ូសិនស្រ័យស្មុតគូស៊ី3ថ្ងៃទៀតចាប់មកបើតែអត់ឡាយទេព្រោះអីអត់ស្តុកអីណោះចាតោះណូណូឥឡូវធ្វើណូណូទៅណូមកកូនណូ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 អ៊ីអ៊ីណូណូអ៊ីអ៊ីនិយាយថាណូជាមួយសង្វាអ៊ីអ៊ីនិយាយថាណូណូជាមួយសង្វាតោះម៉ែម៉ែហែងមកផ្ទះមាត់ម៉ែវិញអ៊ុយអ៊ឺពីគេចាញ់យើងណាអ៊ឺមកថាម៉ាក់ថាម៉ាក់ថាម៉ាក់អូម៉ាក់មើលស្រងទៅចាំលោកម៉ែអ៊ីអ៊ីណូណូជាមួយសង្វាតោះបងណាលៀនឆាជួយពេកបងនេះអាយសៃតូតកាន់ហើយចោតប្រាប់អ៊ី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 និយាយណូណូជាមួយសង្វាកាន់ណាអ៊ីអ៊ីនិយាយណូណូជាមួយសង្វាអ៊ីអ៊ីប្រើប្រេងបន្លែសាច់ស្អាតអ៊ីអ៊ីអត់មានសង្វាទេហីហីបងប្អូនខ្ញុំធ្វើបាបសៃតូតអ៊ីអ៊ីនិយាយណូណូជាមួយសង្វាអ៊ីអ៊ីអូយបងកុំត្រាក់លេខទូរស័ព្ទបងអ៊ីអ៊ីតោះនិយាយអ៊ីអ៊ីនិយាយណូណូជាមួយសង្វាពូពូអ៊ំអ៊ំនិយាយណូណូជាមួយខ្លាញ់ក្បាលពោះណាអ៊ីអ៊ីអ៊ំអ៊ំពូពូដែលប្រើប្រេងបន្លៃអត់មានខ្លាញ់ក្បាលពោះទេអ៊ីអ៊ីដែលកំពុងតែពោពោះនិយាយថាណូជាមួយសង្វាចាតើកូនណាណូណូអញ្ចឹងម៉ាមីដែលឆ្លងតលេហើយណាចាមើលនេះកូនម្ដងម៉ាមីដែលឆ្លងតលេហើយកុំបារម្ភរឿងសង្វាហ្នឹងធ្លាក់ណាចាអឺគឺនិយាយចំទៅគឺមិនដែរពោះកូនចាំវាពោះនិយាយអាភាសាសាមញ្ញគឺមិនដែរពោះកូនទេចាគឺមិនដែរពោះកូនទេអញ្ចឹងហើយបើអត់ចេះពោះពោះពោះចេះតែពោះពោះតែពោះកូនអត់ចេះពោះទេទេទេណាអ៊ីអ៊ីណាចេះតែពោះពោះទេតែកូនអត់ចេះពោះទេខ្ញុំមកខ្ញុំនិយាយមែនមិនដែរពោះកូនទេណាអញ្ចឹងអ៊ីអ៊ីសូមសេណូជាមួយសង្វាអ៊ីអ៊ីពូពូយាយតាដែលមានក្បាលពោះធំធំសូមសេណូជាមួយខ្លាញ់ក្បាលពោះ Yes Yeah
ដោយសារតែប្រេងពលីសច្ចាំជួយរំលាយខ្លាញ់ក្បាលពោះបានយ៉ាងល្អជួយបំបត្តិសង្វាពេលដែលឆ្លងតនីហើយកូនខ្ចីពូកាលីមួយសង្វាកូនខ្ចីពូកាលីមួយអ៊ីអ៊ីកំពុងតែពោពោះក្បាលពោះធំធំណាកំពុងតែពោពោះចាលាបប្រេងពលីសស្អាតជារាល់ថ្ងៃអត់មានសង្វាទេចាចាល្អណាស់ច្រើនណាស់ចាសក់ច្រើនអីលោកហ្នឹងតាមមកប៉ោឡើងណៃណាប៉ាអើយប៉ាយើងអូនទីប៉ាតោះអាឡើងដល់វគ្គម៉ាក់ម៉ាក់កំពុងតែប្រម៉ូតប្រេងបល័យកុំមាត់ពីផ្សាយណាកុំមាត់អ៊ីនអ្ហ៎ឆេងយ៉ាហើយឆេងយើងហ៎ចង់លឹកមកម៉ែទៀតអូយអាចអើយតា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 ទៅកងកងទៅកងកងទៅកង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 អ្ហ៎កងកងអូអូចាប់ដៃតើបងតាទឹងទឹងកូនគេយួរជើងមួយបានជាប់យូរយ៉ាប់ឯខំឆ្ងល់ពីណាគេសឹកពេករៀងស្អីអូខេបងប្អូនចាអញ្ចឹងមិញខ្ញុំបានបញ្ជាក់ជូនបងប្អូនហើយប្រសិនជាម៉ាមីកំពុងតែពពោះចាសូមម៉ាមីម៉ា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 សូមម៉ាមីកុំបារម្ភជាមួយនឹងសង្វាណាចាសូមម៉ាមីកុំបារម្ភជាមួយសង្វាចាខ្ញុំបញ្ជាក់បងប្អូនខ្ញុំឡាយទូរស័ព្ទ3អញ្ចឹងខ្ញុំចេញចូលចេញចូលណាចាសូមបារម្ភកុំបារម្ភជាមួយសង្វាព្រេងបល័យនេះពូកែណាស់មួយទៀតសូមបញ្ជាក់បងប្អូនអើយកុំចង់ចូលលក់ប្រផាសម្រាប់ធម្មជាតិអីអត់មានរំដងចាយចាយទេកណាញ់កូននឹងណាស់ Queen បងប្អូនក្រុមហ៊ុនសម្រាប់ធម្មជាតិអត់រើសតំណែងចាយចាយទេណាបងណាអញ្ចឹងយើងអត់មានកម្មវិធីអប្រម៉ូសិនក្នុងការលើករើសអ្នកលក់អត់មានទេអភ័យទោសបងប្អូនឲ្យហើយណាចាអភ័យទោសបងប្អូនឲ្យហើយតោះមកឈុត25ដុល្លារបាន2មុខប៉ុមីចាចាមកឈុត25ដុល្លារបាន2មុខគឺប្រេងបល័យស្អាត1សាប៊ូអូលីម្ដងណាប្រេងបល័យ5ម៉េចតោះរឹតបងពិបាករឹតតិចតើរឹតចេញផ្សិតតិចទៅអត់ប្តីលេងចេញតិចទៅគេមើលប្តីលេងយើមិនលេងហែងទេចាំតាមលេងហែងលេងចាំលេងយកណាលេងយើមិនលេងហែងជឹងនិយាយទៅតោះតោះអញ្ចឹងម៉ាមីទៅឆ្លងតលេហើយមានក្បាលពោះធំហើយសង្វាមកធ្វើម៉េចធ្វើម៉េចតើបងបងពូពូមីងមីងអ៊ំអ៊ំដែលមានក្បាលពោះធំធំត្រូវធ្វើម៉េចធ្វើម៉េចតើនេះចាក់លើបាតដៃចាក់លើបាតដៃអឺវលិអបះពណ៌អូនណែ4ខែឡើងណែហូបទៅចា4ខែឡើងហូបមួយគ្រាប់មួយគ្រាប់សិនណាអូនណាអីទេវលិនេះអញ្ចឹងម៉ាមីចាក់ប្រេងបលេលើបាតដៃហើយយកមកនេះយកមករឹតពោះចាម៉ាមីរត់ជារវងខ្ចៅណាម៉ាមីរត់ជារវងខ្ចៅហើយទាញឡើងលើទាញឡើងលើអញ្ចេះការដែលទាញឡើងលើអញ្ចេះគឺវាធ្វើឲ្យក្បាលពោះម៉ាមីនឹងរៀបហើយលើកឡើងលើយាយចង់កុំឲ្យជាតិធ្លាក់ចុះក្រោមចាហើយសង្វានឹងក៏ព្យាបាលបានចាហើយជួយឲ្យក្បាលពោះម៉ាមីម៉ត់រលោងហើយព្រឹងឲ្យស្បែកក្បាលពោះស្អាតឡើងវិញហើយស្អាតជាងមុនទៀតមែនណាពេលដែលម៉ាមីប្រើប្រេងបល័យនេះគឺស្អាតជាងមុនចាមិនមែនក្បាលពោះស្អាតដូចមុនទេគឺស្អាតជាងមុនម៉ាមីណាមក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 នេះញីរិតញីរិតញីរិតណាមួយថ្ងៃ2ដងមួយដង20នាទីណារិតហើគឺក្បាលពូនម៉ាមីចាប់ដល់រមាស់ខ្លាំងមែនតើទាំងបងប្អូនបរិសុទ្ធស្រីគឺក្បាលពូនរមាស់ដូចគ្នាអញ្ចឹងការដែលរមាស់គឺល្អណាស់ចារិតឲ្យបានរយៈពេលកន្លះខែចាក្បាលពូបងបងទាំងបរិសុទ្ធស្រីដែលមានខ្លាំងច្រើនច្រើនទាំងម៉ាមីហ្នឹងគឺចាប់ដើមស្រក់មួយលេខពីរលេខហីចា
សួរប្រមាណលេខខ្ញុំមកដឹងមកលេខ2លេខ3លេខតាមបងប្អូននេះតាមស្បាយបងប្អូនតាមខ្លាញ់បងប្អូនតាមការបងប្អូនរឹតកម្លាំងដៃខ្លាំងឬតិចណាបើរឹតស្ទើរក៏វាអត់សូវស្រួលដែរសូមរៀងខ្លាំងតិចទៅណាយើងធ្ងន់តិចមិនមែនធ្ងន់ខ្លាំងណាស់ណាទេធ្ងន់ល្មមកុំសើអង្អែងអង្អែងអត់បាននេះណាឲ្យរឹតអញ្ចេះទៅណារឹតរឹតឲ្យមានកម្លាំងបងប្អូនណាបងសុំចាចាអឺមកចឹងណា USB driver អូសំណាប់ចិត្តថ្ងៃហ្នឹងបើប្រម៉ូតប្រេងបលេងលេងខ្លាញ់ក្បាលពោះអញ្ចឹងរៀងស៊ិចស៊ីបន្តិចចាចាអញ្ចឹងបងអូនណាកន្លះខែមួយថ្ងៃពីរដងពេលយប់ម៉ាសាឲ្យគេចាពេលព្រឹកម៉ាសាឲ្យរត់ហ្គែនណាម៉ាសាឲ្យរត់ហ្គែនអូខេស្រក់លឿនណាបងមីមីកំហើយគីសមាត់ស្បូនខ្ញុំរលាយបាត់អស់ហើយអស់ 80% ហើយបងអឺកំអូកំអូជាកាំងមកមកមកនេះនេះនេះអាខ្មៅហ្នឹងអូបងប្អូនសុំផល feedback គីអាលីគីបន្តិចយ៉ាយ៉ាមួយមោថនឯងគីមកខ្ញុំអគីមកស្បងខ្ញុំរលាយអស់ 80% ហើយបងបងឡាញ់ខ្ញុំលេបមិនទាន់អស់មួយកំប៉ុងផលបងអើយនិយាយថាពូកែមែនមីមីកំហុយអរគុណសម្រាប់ចាត់ចាចាមីមីកំហួយគាត់បាត់បញ្ហាគិះអស់ 80% ហូបអស់មកកំប៉ុងទេលឿនពេកណាចាលឿនពេកចាលឿនអូនណាអរគុណមីមីកំហួយលឿនពេកបើអូខេអញ្ចឹងខ្ញុំសូមបញ្ជាក់ម្ដងទៀតប្រេបល័យរំលែកខ្លាញ់ក្បាលពោះចាឥឡូវនេះបើសិនជាបងចង់ពិសេសបងចង់ពិសេសបងទិញឈុត125តើបងទិញឈុត125តើម៉ាសរាយល្អណាស់ខ្ញុំបិទហើយស្បាយឡើងទៅលោកអរគុណតាំងពីអរគុណស្នាប់ចាអូយម៉ាសរាយរូបមន្តពីប្រទេសបារាំងចាមានតែមួយចាប់នៅប្រទេសថៃចាមានតែមួយគ្មានពីរប្រាប់បងប្អូនត្រង់ណាម៉ាសរាយនេះរូបមន្តសរាយពីប្រទេសបារាំងចាតែវាខ្ចប់នៅប្រទេសថៃចាណាខ្ញុំអាចនិយាយបានថាសរាយរបស់ប្រទេសបារាំងម៉ាសរាយពីបារាំងបានប៉ុន្តែខ្ញុំអត់និយាយយ៉ាងទេវាខុសពីការពិតចាព្រោះអីម៉ាសរាយនេះរូបមន្តពីប្រទេសបារាំងយើងទិញសិតពីប្រទេសបារាំងមែនប៉ុន្តែយើងយកមកវេចខ្ចប់នៅប្រទេសថៃចាអញ្ចឹងខ្ញុំប្រាប់បងប្អូនត្រង់នេះគ្នាចាធម្មតាម៉ាសរាយនេះពីប្រទេសបារាំងមែនប៉ុន្តែវេចខ្ចប់នៅប្រទេសថៃទេចាប្រាប់ត្រង់ប្រាប់ត្រង់ខ្ញុំធានាជូនថាបងបတ်ជាប្រចាំថ្ងៃជារៀងរាល់ថ្ងៃគឺមុខបងបတ်ជ្រួយបတ်ជ្រួយមុខបងសមុខបងសបាក់ខ្មៅវងផ្នែកបាក់ខ្មៅវងផ្នែករុនរោមរួមតូចចាចាបណ្ដោះសាច់មុខជាបាវមកខ្មោតអ្វីដែលពិសេសជាងគេគឺបាត់ជារៀងរាល់ថ្ងៃអត់ងាយចាស់ចាតនីជូនតនីជូនបងប្អូនណាបងជឿក៏ជឿបងអត់ក៏អត់ថាអីតែបងបាច់ភ័យឯងមួយខ្ញុំណាមានប៉ុណ្ណាខ្ញុំនិយាយប៉ុណ្ណឹងមកពីណាខ្ញុំប្រាប់ថាមកពីណឹងណាចាខ្ញុំអាចនិយាយបានថាមានណាមានថាអូអឺខ្ញុំបាត់ម៉ាស់អឺរ៉ុបគេថាល្អជាងណាឬក៏ខាងកូរ៉េជប៉ុនណាល្អជាងអត់អីអូនអូនបិទខាងណាអូនចង់ខាងណាល្អក៏ល្អទៅប៉ុន្តែម៉ាស់បងមកពីណាបងប្រាប់តែប៉ុណ្ណឹងណានិយាយប្រាប់ម្ដងទៀតបងប្អូនណាសូមប្រាប់បងប្អូនម្ដងទៀតម៉ាស់សារាយរូបមន្តពីប្រទេសបារាំងតែវិកខ្ចប់នៅប្រទេសថៃចាបញ្ជាក់ជូនបងប្អូនឲ្យច្បាស់តោះបើបងទិញម៉ាស់សារាយមើលអូនលេងម្ដងតើបងបើបងទិញម៉ាស់សារាយមើលអូនលេងម្ដងតម្លៃពេញ50លក់តែ3 10រៀលបងណាម៉ាស់សារាយមួយអូនលេងម្ដងតម្លៃពេញ50លក់ពេលនេះមកនេះឥឡូវនេះតែ13ដុល្លារបងចា3 10 3 10 3 10ណាប៉ុន្តែបើបងទិញឈុតពិសេសពិសេសអូហូអូយម៉ាស់សារាយ5ដុំម៉ាស់សារាយ5ប្រអប់អូលី5ដុំពិសេសមែនតើចាបងបងយកម៉ាស់សារាយ2អូលី2 26រៀលបងណាម៉ាស់សារាយ2អូលី2 26រៀលម៉ាស់សារាយ3អូលី3 39រៀលចាណា
ម៉ាសរ៉ៃ4អូលីវ4 52ដុល្លារចាម៉ាសរ៉ៃ5នេះម៉ាសរ៉ៃបាត់ហើយស្បែកឡើងតុនអស់កូនសំណប់ចាត់ឆាតចូលភ័យអូនចាំនេះម៉ាសរ៉ៃ5អូលីវ5អរគុណសមុទ្រខ្មៅគឹមសេងចាំទីស្ងប់ចិត្តម៉ាសរ៉ៃ5អូលីវ5តម្លៃតែ65ដុល្លារបងតម្លៃពេញពីអាហារចាតម្លៃពេញ250ដុល្លារពេលនេះឥឡូវនេះមកនេះលក់តែ65ដុល្លារបងចាបងម៉ាសរ៉ៃ5ម៉ាសរ៉ៃ5អូលីវ5អូលីវ5តែ65ទេបងឥឡូវបងមើលឈុត20ឈុតវិញតោះបងតោះ20ឈុតបងណាម៉ាសរ៉ៃ10ឈុតអូលីវ10ឈុតបើឈីផាធីមទេម៉ែណែអូហូយបងហើយបងម៉ាសរ៉ៃ10ឈុតអូលីវ10ឈុតលក់តែ130ទេបងចាបងតម្លៃពេញ500របស់ថែមចាយទាំងអស់ល្អគុតមុខអូយអរគុណច្រើនណាប់ចាស់ស្វាគមន៍អរគុណស្វាគមន៍របស់ថែមគឺមាន GMP ស្នាប់ចាស់ណាផលិតផលថែមគឺផលិតផលដែលមានច្បាប់ពីក្រសួងសុខាភិបាលណាសូមកុំទម្លាក់លេខទូរស័ព្ទបងសំឡាញ់បងសៃបីអត់ទទួលទេស្នាប់ចាស់ណាលោកវិញហើយខ្លះចោលតេតងទៅស្នាប់ចាស់ណាបងចង់បានឆាចូលភ័យស្នាប់ចាស់ឆាចូលភ័យឆាចូលភ័យទៅសៃមុំខៀងល្អណាស់បងចូលភ័យសៃមុំល្អឲ្យគេបើមានប្រាក់ចាយភ្លាមអីគេល្អសំណាក់ចិត្តប្រាក់ចាយភ្លាមគឹមសេងអសុំឆាតចូលភេកបងអូនសុំកុំតំណាក់លេខទូរស័ព្ទបងទៅកាត់ឆាតចូលភេកបងចង់បានឆាតចូលភេកបងណាអត់មានចោលតែតងទៅទេចាឆាតចូលភេកគឺសុវត្ថិភាពបងណាសុវត្ថិភាពណាស់ចាកុំឲ្យចោលតែតងទៅបងប្អូនបានណាចាតោះឥឡូវនេះស្រីមូលីលើកមកមកស្រ័យដល់ឈុតបងមកមើលណាតានីថាអូហូចំណេញមែនតើបងលក់ថ្លៃនិយាយបានលក់ថ្លៃថោកជាងតែបងនេះនេះយីមែនណាលក់តម្លៃថោកជាងតម្លៃបោះដុំសំណប់ចិត្តណាជាមកថោកបងបងណាតម្លៃនេះថោកមែនតើណាប់ចិត្តចា10ប្រអប់10ឈុតណាអូនបិទម៉ាស់ល្អណាស់មុខឡើងសមកអូយអរគុណណាប់ចិត្តមុខទីមកមីសានអរគុណសំណប់ចិត្តអូនបិទម៉ាស់ល្អណាស់មុខឡើងម៉ត់ចាតានីជូនតានីជូនតែបងប្អូនបិទម៉ាស់ណាស់ហើយគឺមុខសស្អាតស្រឡាញ់ណាស្រឡាញ់ម៉ាស់ស្រ័យសមុនណាស់ខ្ញុំតានីជូនណាខ្ញុំហ៊ានតានីជូនបងប្អូនប្រើទៅសំណប់ចិត្តចាបងប្អូនប្រើទៅសំណប់ចិត្តគឺស្អាតណាស់ហើយបងប្អូនចាំមើល comment វិញចាំមើល feedback វិញកុំថាអ្នកលូចេះតែនិយាយណាចាកុំថាអ្នកលូចេះនិយាយបងប្អូនមើល feedback មើល comment បានណាមើល feedback មើល comment បានសំណប់ចិត្តណាតោះតាមម៉ាស់ស្រ័យនឹងល្អយ៉ាងម៉េចបងសំឡាញ់ចាអូនប្រើឈុត100ល្អហ្មងនិយាយទៅមិនដឹងតែនិយាយថាម៉េចទេអូយចាគេឲ្យ feedback មកគេចង់បានឈុត100ចាឥឡូវនេះឈុត100ឡើងដល់ឈុត125ថែម2មុខទៀតតើ125ឯងសំណប់ចិត្តណាមីសានឥឡូវគឺមានពិសេសជាងមុនទៀតពិសេសជាងឈុត100ទៀតគឺឈុត125សំណប់ចិត្តមីសានអូនប្រើឈុត100ល្អហ្មងនិយាយទៅមិនដឹងថានិយាយមិនទេអូយអូក៏សំណប់ចិត្តនេះជូនណាឥឡូវខ្ញុំលើកឈុត130ជួយបងប្អូនណាខ្ញុំលើកឈុត125ជួយបងប្អូនវិញអា125គឺស្ដាច់ទេបងណាចាកំពូហ្មងកំពុងមកល្អបងសំឡាញ់អូហូបានមកចង់បងណាបងបានតែឈុតមុខបងបានតែឈុតបាត់សង្វាឈុតសម្រោះខ្លាញ់ឈុតស្បែកសឈុតបាត់ជ្រួញបងណាបាត់មុនជួបបាត់ជួមគឺបាត់ទាំងអស់ណាបានមកចប់ណាឈុតនឹងជាឈុតដែរល្អបំផុតបងប្អូនណាតោះអញ្ចឹងតើដាក់ថាសបងណាឥឡូវខ្មៅលើកឈុតម៉ាក់ហ្នឹងហើយតោះខ្មៅលើកម៉ាក់ដោះចាអញ្ចឹងប្រយ័ត្នបងណាបងមើលប្រម៉ូសិនឡើងវិញបងណាលក់តម្លៃឲ្យថោកជាងតម្លៃបោះដុំទៀត10ឈុតនេះមាន50
បងណាកន្លែងពេញនេះម៉ាស់10អូលឿ10ឈុតម៉ាស់10ឈុតតម្លៃពេញ500ឯលើលក់ជូនតាម130បងអរគុណបាទអរគុណបាទវាថោកជាងតម្លៃរបស់ដុំនេះបងណាមើលឡើងវិញម៉ាស់10ឈុតអូលឿ10ដុំ20ឈុតបងណា20ឈុតតែ130ដុល្លារតែប៉ុណ្ណោះតម្លៃពេញ500ដុល្លារអរគុណបាទជូនពរហេងហេងគ្នាបាទ500ដុល្លារពីនេះហើយពីឈុតនេះ20ឈុតហ្នឹងណាលក់ជូនតាម130ឯងបងម៉ាស់10ប្រអប់អូលឿ10ដុំម៉ាស់10ប្រអប់អូលឿ10ដុំតម្លៃពេញ500ពេលនេះឥឡូវនេះមកនេះលក់ចំណេញតិចចាលក់ឲ្យបងប្អូនមកប្រាប់ពួកគ្នាចាតម្លៃតែ130ឯងបងចាណាម៉ាស់10អូលីវ10បងសម្លាញ់ម៉ាស់10អូលីវ10តម្លៃពេញ500លក់តែ130ឯងបងណាចាម៉ាស់10ប្រអប់អូលីវ10ដុំនេះលើមកមើលនេះបងណាបងមើលម៉ាស់10ប្រអប់អូលីវ10ដុំតម្លៃពេញ500ដុល្លារពេលនេះមកនេះលក់ជូនបងប្អូនតែ130ដុល្លារឯងចាតម្លៃ130គឺធូរថ្លៃមែនតើបងចាបងប្អូនអូយសំណប់ចិត្តអើយក្រុមហ៊ុនបោះធម្មជាតិអត់រើសអ្នកលក់ទេសំណប់ចិត្តអត់រើសតំណាងចាយចាយទេសំណប់ចិត្តអើយកុំចូលអីបើមានក្រុមហ៊ុនមិនរើសតំណាងចាយចាយទេចាតែតំណាងចាយចាយឬតិចតួចនេះតួចចាដល់ពេលប្រើឈុត100នឹងឈុតបំបត្តិសង្វាអញ្ចឹងចង់ធ្វើជាតំណាងចាយចាយមីសានបើជាអតីតជនចាស់អាចឆាតតេតងតំណាងចាយចាយបានសំណប់ចិត្តមីសានកាត់មុខទីមកអរគុណមីសានសំណាប់ចិត្តអរគុណអរគុណសំណាប់ចិត្តណាឥឡូវបងប្អូនមើលឈុតពិសេសជាងគេប្រចាំក្រុមហ៊ុនចាគឺថាប្រផបរបស់ក្រុមហ៊ុនឈុតពិសេសជាងគេប្រចាំក្រុមហ៊ុនគឺឈុត125ដុល្លារគ្មានពីរចាឈុតរបស់បងប្អូនចម្រាញ់ហ្មងណាផលិតផលមានក្រុមហ៊ុនបានកងកើមកទាំងអស់ចាផលិតផលក្រុមហ៊ុនមានប្រមាណមកកងមកទាំងអស់ម៉ាមីណាម៉ាមីដែលឆ្លងតលេហើយកុំអារម្មណ៍នឹងក្បាលពោះណាចាម៉ាមីដែលឆ្លងតលេហើយកុំអារម្មណ៍នឹងក្បាលពោះកុំអារម្មណ៍នឹងសង្វាក្បាលពោះកុំអារម្មណ៍នឹងក្បាលពោះមិនស្អាតខ្លាចប៉ប៉ាចាគេខ្លាចនិយាយខ្មាស់ប្តីចាអូយមិនបារម្ភទេម៉ាមីសម្រាប់ធម្មជាតិមានប្រផោជួយតែឈុត125មកម៉ាមីម៉ាមីឆ្លងតលេហើយម៉ាមីប្រាឈុត125បានឈុតសង្វាបានឈុតក្បាលពោះបានឈុតស្បែកស្អាតបានម៉ាសេចាណាបានមកសែសំណប់ចិត្តតោះឥឡូវសូមលើកឈុត125ជូនម៉ាមីមើលតោះតែងតែងតែសូមលើកថាសំអណាតោះថាមិនអស់តោះទី1បងម៉ាមើលបងណាឈុតនេះតម្លៃពេញ360ដុល្លារណាប៉ុន្តែលក់ជូនបងប្អូនតែ125ឯងបងបងស្អាតពីមុខដល់ចុងជើងជួយបានគ្រប់បញ្ហាមុខជួយបានគ្រប់បញ្ហាសង្វាជួយបានគ្រប់បញ្ហាស្បែកខ្មៅជួយបានគ្រប់បញ្ហាខ្លាញ់បងណាអញ្ចឹងបងមើលតើអ្នកនាងបងណាទី1ឈុត125ជាឈុតអស្ចារ្យជាងគេប្រចាំក្រុមហ៊ុនសម្រាប់ធម្មជាតិណក់មុខណាឈុតខុសស្មេចតិចគ្រប់មុខពីក្បាលរហូតដល់ចុងជើងស្អាតម៉ាសេខ្ញុំលក់មិនចោលគ្នាតម្លៃពេញ360ចាបងជួយបងប្អូនតែ125ដុល្លារគឺបានចំនួន10មុខចាទី1ទី1រាជនីស្បែកសស្បែកសខាត់ស្បែកសចាបំបត្តិសង្វាបាត់ស្នាមណៅអ្នកណាដែលស្បែកខ្មៅខ្លាំងប្រាអីងាយសមកប្រារាជនីស្បែកសនិយាយចំទៅគឺមានសង្ឃឹមឡើងវិញណាបងប្អូនដែលមានសង្វាខ្មៅខ្លាំងក្រហមខ្លាំងបងប្អូនដែលឆ្លងតលេះឲ្យស្បែកស្អាតបងប្អូនស្ត្រីផ្សេងផ្សេងដែលមានស្បែកខ្មៅខ្លាំងប្រាអីងាយសសាកមកប្រារាជនីស្បែកសគឺសចាឲ្យបង1ទី2លេតអប់លេទឹកអប់លេស្បែកស្អាតកាន់តលៀបកាន់សកាន់តលៀបកាន់ស្អាតចិញ្ចឹមស្បែកបងប្អូនមានច្បាប់ពីក្រសួងសុខាភិបាល1ដប50ដុល្លារជួយបងប្អូន1ចាទី3
សេរ៉ូមសាច់ចាំសេរ៉ូមរំលែកខ្លាំងសេរ៉ូមម្បាច់ជ្រួញបន្តសាច់មុខជាបាបញ្ញាមុខខ្មោចសេរ៉ូមជាបាស្បែកមុខឲ្យក្មេងជាងវ័យចា1ដប80ដុល្លារជួយបងប្អូន1ទី4ហ្វងការក្លាប់ដោះមុខឲ្យសអេសោមុខជាបាមុនមុនចាខាត់ស្បែកបំបត្តិសង្វាកូនខ្ចីពូកែណាខាត់ស្បែកកណ្ដាខាត់កណ្ដាស1ដក20ដុល្លារជួយបងប្អូន1ទី5លេព្រឹកលេការពីអំណាថ្ងៃចំនួនម្សៅទ្រាប់ចំនួនម្សៅផាត់ចាការពីកម្លាំងឡើងអាយរយថ្ងៃអនាគតណា1ដប30ដុល្លារជួយបងប្អូន1ទី6អេ1 2 3 4 5 6ថ្ងៃទី6ក្រែមអកនិចក្រែមជាបាបបបមាត់ណាចាជាក្រែមដែលធម្មជាតិពិតប្រកបអកនិចពិតប្រកបដែលមានច្បាប់ត្រឹមត្រូវចាចា1ដង30ដុល្លារជួយបងប្អូន1ទី7ទី7ម៉ាសារ៉ាជាបាជួយសំណាក់ចិត្តម៉ាសារ៉ាជាបាជួយសំណាក់ចិត្តណាការតែបတ်គឺការតែសអតនីជូនតែបងប្អូនបတ်ថាឆ្លាញ់ម៉ាសារ៉ាមួយប្រអប់40ដុល្លារជួយបងប្អូន1ទី8ចាអរគុណវ៉ាន់ទាំងអស់គ្នាជួយទិញ idol ផងអរគុណវ៉ាន់ទី8លេមេជីកលេព្យាបាលស្បែកមុខគ្រប់ប្រភេទមុនជួមអាចរុយមុខខ្មៅខ្លាំងមុខស្នាមមុខខ្មោចមុខប្រហោ150ដុល្លារជួយបងប្អូន1ទី9សាប៊ូអូលីវ remove makeup កម្ចាត់មុនក្បាលខ្មៅដុសខ្នងបំបាត់មុនខ្នងចាកម្ចាត់ក្លិនខ្លួនកម្ចាត់បញ្ហារមាស់ខ្នង110ដុល្លារជួយបងប្អូន1ទី10ទី10ប្រេងបលៃរំលែកខ្លាញ់ក្បាលពោះបំបាត់សង្វាព្យាបាលសង្វាឲ្យសាច់ចាំណាប្រេងបលៃសាច់ចាំ1ដប25ដុល្លារជួយបងប្អូន1ចា10មុខនេះតម្លៃពេញ360ចាពេលនេះមកនេះឥឡូវនេះលក់តែ125ដុល្លារតែអូហូទូថ្លៃមែនតើថោកមែនតើបងអូនណាថោកណាស់តម្លៃពេញ100អាតម្លៃពេញ360 360ដុល្លារពេលនេះមកនេះលក់ជួយបងប្អូនតែ125ឯងរឹតតែទូថ្លៃរឹតតែថោកបងប្អូនណាមេជី150សំណាក់ចិត្តណាតើអូនចង់ចំណេញអូនទិញឈុត125វិញសំណាក់ចិត្តណាថោកមែនទិញឈុត125ជាឈុតដែលបងប្អូនចំណាញ់ជាងគេចាចំណាញ់ជាងគេគឺឈុត125បងបានឈុតមុខឈុតខ្លួនឈុតសង្វាឈុត remove makeup ឈុតលេព្រឹកឈុតលេយប់ឈុតសេរ៉ូមណាគ្រប់មុខទាំងអស់មានចំនួន10មុខ10មុខ360លក់ជូនបងប្អូនតែ130ឯងបងចំណាញ់មកចំណាញ់ចំណាញ់សាហាវបងសំណាញ់ណាចំណាញ់ខ្លាំងតែម្ដងចំណាញ់សាហាវចំណាញ់ខ្លាំងម៉ាមីដែលឆ្លងទៅឲ្យក៏ប្រាបានណាបងបងស្ត្រីបងបងបរិះក៏ប្រាឈុតនេះបានចាវារើសឯងមែនណាគ្រប់ផលិតផលសម្រាប់ធម្មជាតិគឺមានច្បាប់ពីក្រសួងសុខាភិបាលមិនមែនណាបងណាគ្រប់ផលិតផលសម្រាប់ធម្មជាតិគឺមានច្បាប់ពីក្រសួងសុខាភិបាលបងប្អូនអាចប្រាបានដោយទំនុកចិត្តណាបងប្អូនអាចប្រាបានដោយទំនុកចិត្តបងសំឡាញ់ណាចាប៉ុន្តែសម្រាប់ឈុតមុខគឺធ្វើទុកចាបងធ្វើទុកតិចសម្រាប់ឈុតមុខគឺធ្វើទុកសូមបងប្អូនទទួលស្គាល់ការប៉ុតមួយថាអូអាចប្រាហ្នឹងតែធ្វើទុកចាំបងប្អូនតិញចាណាអញ្ចឹងសូមបងសម្រាប់ចិត្តឲ្យច្បាស់មុននឹងតិញឈុតមុខធ្វើទុកបងណាក្នុងចំណោម10នាក់គឺមាន5នាក់ធ្វើទុកក្នុងចំណោម5នាក់គឺក្នុងចំណោម10នាក់បងណាក្នុងចំណោម10នាក់គឺមាន5នាក់ដែលធ្វើទុកចាំអ្នកទៀតធ្វើទុកឯងចាបញ្ជាក់ជូនបងប្អូនឲ្យច្បាស់ចាបងចាក្នុងចំណោម10នាក់នេះដែលប្រាលេមុខមាន5នាក់ធ្វើទុក5នាក់ទៀតធ្វើទុកទេតែផុតពីធ្វើទុកទៅគឺសារដាក់តែម្ដងណាតែមែនហើយផុតពីធ្វើទុកទៅគឺសារតែម្ដងបងសំឡាញ់មិនភ័យមិនព្រួយមិនបារម្ភឯងផុតពីធ្វើទុកគឺស្អាតហើយបងសំឡាញ់តោះអញ្ចឹងបងប្អូន
ខ្ញុំសូមលើអត្ថប្រយោជន៍ផលិតផលមួយមួយជួយបងប្អូនមើលសិនតបមកចា5ឈុត125ជួយបងប្អូនមួយទៀតចាណាអាមួយគីបងរើសសមាជិកទៀតអត់ជាអតិជនដែលធ្លាប់ប្រាប់ផលិតផលបងជាជំងឺច្រើនមុខណាទើបមានទំនុកចិត្តអរគុណអាមួយគីអរគុណណាប់ចាតតាមណាចាយចាយសំណប់ចិត្តអាមួយគីចាកូនខ្ចី2ខែខាត់បានកុំឲ្យតែខាត់កន្លែងមមមចាចាអីទេតោះឥឡូវយើងមើលអត្ថប្រយោជន៍បងណាឥឡូវសុំអឺដៃឯងអត់ថ្មឥឡូវសុំមែនទេថ្មពេញឥឡូវសុំបង្ហាញលេខទឹកអប់ហ្មងណាបង្ហាញលេខទឹកអប់មួយសំណាក់ទៀតណាម៉ាមីនេះពេលដែរម៉ាមីនិយាយបង្ហាញលើនេះហ្មងល្អជឿបង្ហាញលើដៃហ្មងល្អកាចាជួបចាខ្លាំងណាស់ សៀរ៉ាំខ្លាំងណាស់ ទៅកលៀបដែរ ទៅកលៀបដែរ អូនសូន ខ្លាំងខ្លាំងបងដូចយីបែន ខ្ញុំមកយីបែនបងអូន ខ្ញុំរកយូរហើយអាឡេថាលៀបទៅអត់បតា ខ្ញុំស្រាប់លៀបលេងទៅបងលៀបមកអាស្រួលខ្លួនទេណា មកអោយឯងកុំអោយម៉ែ ចាំណាមានបតាអី ខ្ញុំអូនអូផ្លេចច្រឡំ ខ្ញុំស្រាប់លៀបលេងទៅបងលៀបមកអាស្រួលខ្លួនទេលៀបហើយប្រវាងខ្លួនខ្លាំងណាពិសេសសាបតាប៉ុន្តែរឿងលេទឹកអប់មួយបងលៀបបងបងឯងលៀបអ่ะបើលៀបហើយសិនតែតាបងឯងកាត់មកគប់កណ្ដាលក្បាលខ្ញុំនេះណាខ្ជិតតែមាត់ឯងអស់លេយើងអូយអាតិចខ្ញុំបញ្ជាក់បងណាលេទឹកអប់បងឯងចង់លៀបច្រើប៉ុណ្ណាក៏ដោយអត់មានសុភុសណាអត់មានប្រតិបត្តិអត់ខ្លួនគឺអត់ទាំងអស់បញ្ជាក់បងណាអត់ទាំងអស់បងប្អូនកាន់តែលៀបកាន់តែចូលស្បែកក្លិនវិញក្អប់ដូចទឹកអប់ចាំបងអើយដាក់ក្បាលគេថាបូងស្រីស្រីដាក់ក្បាលប្រុសប្រុសឈុំវិញបងណាណានិយាយមកបងប្អូនក្អប់ខ្លាំងណាស់និយាយមែននេះបងមើលបងណាបងមើលថាបងណានិយាយបងបងលៀបទៅបងលៀបទៅបងណាបងណានិយាយថាលៀបភ្លាមតែជាក់ស្បែកបងណាត្រជាក់ស្បែកអត់ស្អាតអត់បតាលៀបហើយស្រស់ស្រាយក្នុងការលៀបបងណាវ៉ាន់ក៏ថាបងម៉ាប់ស្អាតណាស់អូណាស់មានបងម៉ាប់ហ្នឹងឯងអត់ត្រូវការអូនស្អាតហើយពាកម៉ាប់យកបាត់ចោលបងយាកភីណាខ្ញុំទិញឈុត100មកខ្ញុំក្រាន់បាជាងមុនអូកូនបងសម្លាញ់ស្អាតប៉ុណ្ណាបងនេះម៉ាក់ថតណាថតដៃសម្លាញ់ស្អាត100%បងសម្លាញ់អូអរគុណបងភីណាអរគុណបងសម្លាញ់ចិត្តអូនណែដាក់ខាងទៀតដៃខាងទៀតអូខេលៀបហើយមានអារម្មណ៍ថាស្រស់ស្រាយតែបងណានិយាយទៅលៀបទៅវាចូលស្បែកបងប្អូនណាលៀបទៅចូលស្បែកអស់ហើយវាអត់ស្អិតអត់បតាទេចាបងបងប្អូនធំលៀបលៃពីមុនលៀបអាស្រួលខ្លួនឯងលៀបឲ្យស្អិតស្បែកទេដេកលួយស្បែកខ្ញុំទៅហ៎តែលៃនេះមួយក៏អត់ទេបងណាបងឯងលៀបច្រើប៉ុណ្ណាក៏ដោយអត់មានសុភុលៀបទៅគឺចូលស្បែកលៀបហើយគឺអបតាស្បែកស្រស់ស្រាយការលៀបលៀបទៅគឺត្រជាក់លៀបទៅគឺក្អោបបងណាល្អបើបងតែងតែភ្លាមលៀបមិនល្អមិនដូចមាត់ញោតគប់កណ្ដាលក្បាលខ្ញុំណាតាចាការតលៀបគឺការតសអីបងហ៎ចូលស្បែកចាំស្បែកឃើញរំដៃខ្ញុំច្រើនទេតែវាច្រើប៉ុណ្ណាដល់មានសុភុឯងគឺវាចូលស្បែកយើងម៉ត់អស់លីងគឺវាចូលស្បែកឡើងម៉ត់អស់លីងបងណាជាលេងចាំស្បែកបងសំឡាញ់ល្អលេខ1ខ្លួន2តាវាអត់បតាខាវទោះជាបងប្អូនស្លៀកអាវខ្មៅអីក៏ដោយក៏វាអត់ស្អិតអត់បតាដែរបងប្អូនណាអញ្ចឹងមិនមែនលៀបហើយអញ្ចឹងអីលៀបដាក់ទៅណាលៀបអញ្ចឹងចោះថាមិនលែលៀបហើយនិយាយចំទៅអញ្ចឹងវាអត់វាពិបាកវាហ្នឹងហើយយើងស្លៀកអាវខ្មៅអញ្ចឹងយើងហ៊ាន
បាទហើយអញ្ចឹងណាវាប្រឡាក់វាបតាម៉ាក់គេអញ្ចឹងណាចាឡេនេះអត់អីទេបងប្អូនលៀបហើយគឺម៉ាក់ស្លាញ់វាអត់បតាវានិយាយចំវាបតាបន្តិចចាវាមិនអត់បតាសតទេតែវាបតាតិចបំផុតណាវាបតាតិចបំផុតចានេះគេអាចជូតអាវខ្មៅបានវាបតាតិចបំផុតសឹងតែមើលមិនឃើញមិនចាប់អារម្មណ៍មើលឃើញណាចាសឹងថាវាបតាតែ 10% ឯងបើមិនហើយវាអត់បតា 100% ដែលទាំងដល់មកដែរខ្មៅអាវប្រឡាក់ខ្មាស់គេអីណាអត់ទេចាអញ្ចឹងនេះគឺជាចំណុចពិសេសរបស់លេទាំងអស់ក្រុមហ៊ុនសម្រាប់ធម្មជាតិកាន់តិចមកជើងលើមកបង្ហាញមកបង្ហាញមួយស្អីណាចានេះជាលក្ខណៈពិសេសរបស់លេទាំងអស់របស់ក្រុមហ៊ុនសម្រាប់ធម្មជាតិដែលមានច្បាប់ពីក្រសួងសុខាភិបាលបងណាចាមិនតែលក់លក់ទេដែលមានច្បាប់ពីក្រសួងសុខាភិបាលបងប្អូនអាចប្រើបានដែរចំណុចចិត្តចាមានលេខបញ្ជីការណាចាមានប័ណ្ណលេខបញ្ជីការនៅលើប្រអប់ចាមានប័ណ្ណលេខបញ្ជីការនៅលើប្រអប់ដែលបញ្ជាក់ថាជាប្រភពមានច្បាប់ពិតប្រាកដមិនមែនចេះតែនិយាយទេចាបងហើយខ្ញុំហ៊ានប្រកាសក្តែងក្តែងអញ្ចឹងថាប្រភពសម្រាប់ធម្មជាតិមានច្បាប់ពីក្រសួងសុខាភិបាលពិតប្រាកដចាមិនលុបលុបទេមានលេខបញ្ជីការទាំងអស់ចាមិនមែនគ្រាន់តែនិយាយថាមានច្បាប់មានច្បាប់អត់ទេចាគឺច្បាប់ប្រកបគឺមានលេខបញ្ជីការពីក្រសួងសុខាភិបាលមានប្រវត្តិត្រឹមត្រូវណាមានប្រវត្តិត្រឹមត្រូវបងប្អូនណាចាអញ្ចឹងបងប្អូនអាចប្រើបានប្រើទៅទំនុកចិត្តប្រើទៅទំនុកចិត្តអញ្ចឹងលេខអបកានតលៀបកានអសការតលៀបកានអសអញ្ចឹងម៉ាមីចាម៉ាមីដែលឆ្លងតលេហើយលៀបលេទឹកអបជាប្រចាំថ្ងៃកន្លែងក្បាលពោះណាម៉ាមីដែលឆ្លងតលេហើយលៀបលេទឹកអបរាល់ថ្ងៃនឹងក្បាលពោះគឺក្បាលពោះម៉ាមីស្អាតណាស់ហើយកុំភ្លេចជាមួយនឹងប្រេងបល័យបន្ថែមទៀតណាប្រេងបល័យបន្ថែមទៀតម៉ាមីណាម៉ាមីរត់ប្រេងបល័យបន្ថែមទៀតចាជួយក្បាលពោះម៉ាមីស្លីមណាស្លីមជួយក្បាលពោះម៉ាមីស្អាតចាជួយក្បាលពោះម៉ាមីបាក់សង្វាណានេះសម្រាប់ម៉ាមីដែលឆ្លងតលេហើយចាហើយសម្រាប់ម៉ាមីដែលមានក្បាលពោះធំដែលកំពុងតែពពោះម៉ាមីលាបប្រេងបល័យនេះរាល់ថ្ងៃក៏អត់មានសង្វាការពារសង្វាបានដូចគ្នាមែនហើយការពារសង្វាបានដូចគ្នាសំណាប់ចិត្តចាហើយសម្រាប់បងប្អូនបុរសបុរសបងបងបុរសដែលមានក្បាលពោះធំធំដេកម៉ាដេកម៉ាមីមូលបងបងបុរសបងបងស្ត្រីផ្សេងផ្សេងដែលគាត់ថាគាត់មានឆ្លងតលេអីទេប៉ុន្តែក្បាលពោះធំក៏រំលាយខ្លាញ់ក្បាលពោះបានដោយប្រេងបល័យនេះគ្នាចាក្បាលពោះបងឡើងភ្លឺមាត់លោកស្អាតខ្លាំងណាព្រោះអីនេះមានឈ្មោះថាប្រេងបល័យសាច់ចាំប្រេងបល័យសាច់ចាំគឺជួយឲ្យស្បែកបងប្អូនស្អាតដល់ពេលបងប្អូនលាបលើស្បែកចាណានៅពេលដែលបងប្អូនលាបប្រេងបល័យនៅលើស្បែកគឺធ្វើឲ្យស្បែកបងប្អូនចាំម៉ត់រលោងភ្លឺស្អាតណាស់អត់ងាយចាស់ទេសំខាន់គឺវាតឹងកំចាត់បញ្ហាជ្រុយលាបទៀតបងប្អូនអូលាបជើងវាទៀតណាជាមួយនឹងណាស់សាមែនតើបងប្អូនណាស់សាខ្លាំងហ្មងណាវាខ្លាចតែវាមិនស្អាតប្រេងបល័យសាច់ចាំ1ដល់25ដុល្លារខែមកលាបម្ដងចាសម្រាប់ចិត្តណានេះឈុត25ដុល្លារប្រេងបល័យម្ដងសាប៊ូអូលីម្ដងសាប៊ូអូលីបងប្អូនដឹងហើយគឺជាស្ដាច់សាប៊ូកំពូសាប៊ូកំពូសាប៊ូដោះមុខឲ្យមុខសដោះមុខឲ្យមុខតឹងណាស់នេះដោះមុខឲ្យមុខសដោះមុខមុខតឹងរីមូវមេអាប់កំចាត់មុនក្បាលខ្មៅដោះខ្នងបាត់មុនខ្នងកំចាត់ស្រែងកលរមាស់កំចាត់ក្លិនខ្លួនបានទៀតម្ដង10ដុល្លារ10ដុល្លារជាប្រភពផ្ដាច់មុខ brand Yulin ចា brand Yulin របស់ក្រុមហ៊ុនសម្រាប់ធម្មជាតិចាមានលេខបញ្ជីការត្រឹមត្រូវកន្លែងណាមានទេមានលេខបញ្ជីការត្រឹមត្រូវមានច្បាប់ពីក្រសួងសុខាភិបាលចាមកដុំតែ10ដុល្លារក៏មានច្បាប់ពីក្រសួងណាអញ្ចឹងមានអាប់កាច់មួយណា
មានអាបកាច់មួយនៅថៃវានិយាយថាអញ្ចឹងគេម៉ៃអាខោនវាដាក់ស្អីគេហាសាប៊ូអូលីវនៅថៃមិនថ្លៃទេមិនថ្លៃក្បាលអីស្អីក្បាលអីអីហាហើយទិញសាប៊ូនឹងអត់បានណែអត់បានហើយទិញសាប៊ូនឹងបានអាបកាច់អាបកាច់ផលិតផលណាមានច្បាប់ពីក្រសួងសុខាភិបាលណាមានលេងជីកាហាអញ្ចឹងហើយទិញសាប៊ូណាបានហើយថាអូលីវអាមុកអាមុកណាហើយមើលហើយយូលីនប្រេនយូលីនណាអាមុកនឹងបាច់លីអមបងអញភ្លើអញកុំចេះតែនិយាយអាភ្លើកុំតាកុំតាកុំតាញ៉ាំស្រ ாய் ឡើយញ៉ាំស្រ ாய் សិនកុំតាចឹងអញកុំចេះនិយាយមួយទៀតខ្ញុំនិយាយពីស្រ ாய் សម្បត្តិគូស៊ីណងស្រ ாய் សម្បត្តិគូស៊ីជួយបានបញ្ហាដោះសាញ់ពងកឈឺក្បាលហាត់ហើយណាឬដងបាដងគីវានិយាយថាអូនិយាយដូចតែមេសោតមេសោតក្បាលអីស្អីក្បាលអីអីអញតែពីនឹង4ឆ្នាំអាមុខអាមុខណាលក់4ឆ្នាំហើយនៅស្រុកខ្មែរស្រុកខ្មែរអានេះបាយភ្លើអីក៏ឯងកុំចូលមកខមមិនអូខេជេអាភ្លើអាភ្លើអាភ្លើទៅចេះស្អប់អាមនុស្សមួយចំនួនដែលភ្លើទៅចេះស្អប់ម៉េចស្អប់ម៉ាអាលេលើនេះអាលេលប់នេះការលប់លុបលេងអាលីម៉ាឡានគិតនេះទីពីលប់នោះលប់ទីពីឈួតទៅឈួតអើយហែងកុំមកទៀតមកទៀតជេហែងមកទៀតជេហែងយើងគេហែងសាហែងសាហែងខ្លាំងកុំដាក់ account fake ហែងដាក់ account fake នេះហើយចូលចិត្តមិនដាក់ account fake មកនិយាយលើគេហ្នឹងលើគេហើយហ្នឹងហើយដាក់ប្រកាសណាមសើមកញ៉ាំដាក់ប្រកាសលក់និយាយទៀតចេះអានរួងបងប្អូនមើលវាខមិនអីអាចោវាសិនចេះរងឲ្យអញធុញណាអញបើកទៅឃើញតែពួកអាអ្នកលក់អនឡាញក៏ដួយម៉ែវាលក់លក់អីអាននេះវាតែហើយប្រព័ន្ធ Facebook សម័យលើសម័យទំនើបហើយយល់អត់ទីសាធំទលាយហើយលក់បានទៅគេមិនអាចចងរៃខ្ញុំបើកមើលឈ្មោះវាអាឈួនវាម្បានដូចគេបបោវិញថាចេះក៏ដូចសិតចេះក៏ដូចម៉ែពួកអ្នកលក់ចុយម្រៃម៉ែឃើញអ្នកលក់ទីអាសតិឃើញគេអត់ទេគេយកលើបានមកអញញ៉ាំចង់សោះអីគេអត់ខ្លាចស្នាក់អាប្រកាសវិថីហៃកាន់សិនមកបើមើលឈ្មោះមើលតាវាល្មោះពេលអាប្រកាសហើយខ្ញុំលក់សារាយគូស៊ីនឹង4ឆ្នាំណាមានអតីតជនប្រមាណអ្នកដែលជាហ្នឹងណាបើគ្រាប់ភ្នែកមើលមើលបើគ្រាប់ភ្នែកពេលខ្ញុំឡាយមើលមើលថាអ្នកជំងឺគេលេខជាប្រមាណអ្នកគេសុវត្ថិភាពប្រមាណអ្នកគេឲ្យពើយើងប្រមាណអ្នកហ្នឹងហ៎ហើយគាត់ធ្លាប់ទៅឈឺអស់សង្ឃឹមនេះសួរតែឈឺស្រួលខ្លួនអត់ហ៎អាអ្នកនិយាយនឹងវាមិនដាច់ឈឺមែនហ៎ហើយនិយាយហើយមិនដាច់ឈឺមែនហ៎ហើយមិនដាច់ឈឺមែនអោអញ្ចឹងចឹងបានដំណាររិទ្ធនការចុងក្រោយវាដឹងខ្លួនហ្នឹងហើយហ៎ពេលហើយជឿអីសុវត្ថិចិត្តអត់ហើយភ័យប៉ុណ្ណាហើយមើលថាគាត់បងប្អូននេះគាត់លេបគូស៊ីគាត់ជាគាត់ឲ្យ feedback គាត់សុវត្ថិចិត្តចង់ងាប់នេះហើយមើលមើលហើយចេះអំណរមួយគេទេអានេះហើយអត់ចេះអបអរមួយគេអាភ្លើអានរੂអាប្រេតអីចាប់មកពួកអស់នេះប្រេតគិញអើឲ្យទៅរត់ទិញឲ្យបានប្រផលហ្នឹងទៅប្រផលគេមានច្បាប់ហើយគេផ្ដាច់មុខពីថៃមកមុននឹងនិយាយកុំភ្លើណាអាភ្លើថាម៉េចបើឯងមិនទាន់ស្គាល់តារាគូស៊ីអង្គចូលខមមិនផ្ទះបែកមល់អាបែកមល់ណាហើយមួយទៀតនិយាយថាម៉េចហូអាគូស៊ីហ្នឹងណាអាសារាយគូស៊ីហ្នឹងប្រហែលវាដាក់ថ្នាំអីហើយគេនិយាយណាគាត់និយាយ
អាស្រ័យសមិទ្ធគូស៊ីកុំខ្សឹបសៀវគ្នាយកផ្ទះបៃមាត់បៃមាត់យ៉ានេះខ្ញុំកងខ្ចីផ្ទាល់ប្រើ125ហើយស្អាតណាបងព្រោះទាំងស្បែកទាំងមុខទាំងពោះទាំងស្បែកនិយាយទៅស្អាតមកទួខ្លួនអរគុណអ្នកខួនបូសាថតថតថតអូយបាទនេះថតថតមកកាន់មកហើយនិយាយស្អីសក់សៀវគ្នាស្អីស្អីស្រាអាខូស៊ីហ្នឹងប្រហែលជាមានដាក់ថ្នាំអីហ៎បានលេបទៅជាគ្រប់ជំងឺនិយាយហ៎មានអាខ្លះវាមិនទទួលស្គាល់ថាសារាយគូស៊ីបកែទេតែមានអាខ្លះវិញវាទទួលស្គាល់ថាសារាយគូស៊ីជំងឺផ្សេងផ្សេងលេបទៅជាមែនតែវានិយាយថាអញ្ចេះអាសារាយគូស៊ីហ្នឹងណាប្រហែលជាមានដាក់ថ្នាំអីបានស្អីគេស្អីគេជាមែនហើយទុនញៀនទៀតអញតែកព្រៀងអញ្ចឹងចាំស្អាងម៉ែប្រភ្លឺណាហ្នឹងគេថាប្រភ្លឺមិនដឹងអីបោះមិនដឹងអីសួរគេសិនសម្រាប់គេព្រៀងចាក់មកអត់អត់ទេកម្រងណាសម្រាប់គេព្រៀងគាត់ទេកម្រងកុំទាល់មកចាំតិចសិននិយាយស្អីអាសារាយគូស៊ីហ្នឹងប្រហែលវាមានដាក់ថ្នាំអីបានលេបជំងឺស្អីគេជាជំងឺអីគេជាចាំវាសនាខ្ញុំប្រាប់ឲ្យល្អណាស់អរគុណបងវាសនាណែបើភ្លើបើភ្នែកមើលហែនមើលអានេះពីហែងគុកកាន់អេខ្ញុំលេ20ក្រុមឲ្យមើលមកឯងទៅញ៉េញៀនតាខ្ញុំលេ20ក្រុមឲ្យមើលចាំតិចណាហែងចាំមើលហែងសិនហែងមើលទៅបើខឹងហែងខ្ញុំលេ20ក្រុមឲ្យមើលហែងស្គាល់គាត់ហើយហើយខ្ញុំអនុញ្ញាតឲ្យមើលឈ្មោះលេ30ក្រុមអេម៉ាច់វាលើតែ30ក្រុមវាអម៉ាច់អ្នកដែលធ្លាប់លេគូស៊ីអ្នកដែលស្គាល់គូស៊ីណាជេបានល្អអូនយើងបើយើងមិនពេញចិត្តគេយើងក៏មើលបងពិសីណាវិញត្រូវបងចំណាយហងត្រីខ្ញុំលេបគូស៊ីបាត់ដុំគេហើយអរគុណសម្រាប់ចាអូហូហៃមើហៃមើហៃមើមើណាខ្ញុំលេបគូស៊ី20ក្រោយមើហៃមើមើណាយ៉ាយក៏ភ្លើអាភ្លើនេះហងត្រីខ្ញុំលេបគូស៊ីបាត់ដុំគេហើយអរគុណសម្រាប់ចាផងឡើយតែមកចោះអរគុណបងហងត្រីណាតោះខ្ញុំលេបគូស៊ី20ក្រោបងប្អូនមើលណាហើយឲ្យពួកអាមិនដឹងខ្យល់អីណាពួកអាឈ្នាននេះនឹងមើលផងតោះបងហែងមើលហែងមើលមកឲ្យម៉ាក់សុំចានមួយដាក់គូស៊ី20ក្រោមួយហ្នឹងហើយចាំតិចណាកុំតែណាពួកអាអត់ដឹងអីពួកអាអត់ដឹងអីណាហើយពួកអាឈ្នាននេះពួកអាឈ្នាននេះបើថាមិនដឹងអីនឹងនិយាយអូនិយាយម៉ាក់ខ្ញុំថាល្អណាស់អរគុណដានីស៊ីងលអរគុណសម្រាប់ចាអរគុណសម្រាប់ចាតោះតោះខ្ញុំលេបគូស៊ី20ក្រាមបងបងមើល20ក្រាមហ៎ម៉ាក់អាចារ្យទៅមូលលឿនតោះលេទាំងអស់គូឲ្យស្រឡាញ់ណាស់លេបហើយបាន3ថ្ងៃស្រឡាញ់សផ្លាយសាច់វិញឡើងម៉ត់ខៃអរគុណមើលម៉ូនីតាតោះឲ្យលឿនមកខ្មៅខ្ញុំលេបគូស៊ី20ក្រាមមើលខ្ញុំទទួលស្គាល់ព្រោះគូស៊ីល្អពិតគ្រួសារខ្ញុំប្រើទាំងអស់អរគុណអ្នកគួយបងតាណារាប់សិនហៃមើល4 6 8 10 12 14 16 18 20ឈ្មោះលេខម៉ានខ្ញុំ25 30បានហើយមកដកនេះវិញលើគ្រាប់លើម៉ានហើយខ្ញុំលេខ20គ្រាប់ឲ្យមើលណាចឹងបើមិនដឹងក៏និយាយឥឡូវខ្ញុំលេ25នឹងគមូដែរ25ហ្នឹង2 4 5ណាស់ទុកវិញកាន់នេះសិនខ្ញុំលេ25គ្រាប់មកសុំចាកផាកផាស្មាស្មាបានទេម៉ាក់ទៅមើលទៅមើលទៅមើលចានស្មាណា
ញុំលេ25គ្រាប់មើលណាឥឡូវថែម5គ្រាប់ទៀតដាក់30ម៉ោងទៅណាសុកជាតិឆេងលំ5រៃហ្នឹងអរគុណសម្រាប់ចាស់ចាឥឡូវខ្ញុំលេ30គ្រាប់ណាអាកំប៉ុងច្រើមានចំណាបាត់ហើយញុំលេ30គ្រាប់វិញខ្មោលេមកណាណាដាក់5គ្រាប់ទៀតញុំលេ30គ្រាប់មើលណាឃើញអត់នេះមើលតែនេះបើមិនល្អក៏សួរមិនចេញលេខបញ្ជីកាទេអូយសម្រាប់ចាស់វ៉ាន់ណាគុំចាក់ដោតអរគុណបងវ៉ាន់ណាគុំចាក់ដោតគុំចាក់ដោតអូយបងវ៉ាន់ណាខំបងនេះចាក់ដោតដល់បងសម្លាញ់កាត់មុខតិចមើលអូយបងវ៉ាន់ណាមើលហើយបងវ៉ាន់ណាគាត់និយាយថាបើមិនល្អក៏សួរមិនចេញលេខបញ្ជីកាទេគុំឆ្ងល់អរគុណបងសម្លាញ់រឹតដងបាត់ពូកែណាតោះដាក់ប្រាំងគាត់ទេមក30គាត់អរគុណបងវ៉ាន់ណាអរគុណបងសម្លាញ់អូយគួរសម្លាញ់ម្លេះបងប្រុសខ្ញុំឡាក់ញ៉ា27 30តោះហើយមើលហើយ30ក្រាមបងប្អូនណាចាំអូអត់មានអត់មានតោះរួមម្ដងទៀតហើយមើលហើយហើយមើលតែខ្មោកកាន់ចាកាន់តោះលេខ30ក្រាមកាន់ណាចាបងគូស៊ីល្អប្រាប់ព្រឹកព្រឹកអរគុណបងឆេងឡំអរគុណមកចាអូយរំភើបណាស់បងតោះដាក់3គ្រាប់មក3គ្រាប់សិនណាយេ3គ្រាប់សិន3បងណា3គ្រាប់ចាំតិចខ្ញុំឲ្យកូនខ្ញុំណាស់ញ៉ាំបងប្អូនមើលដែរចាំតិចមក3គ្រាប់ហ្នឹង3ណាហើយមើលហើយហើយគេខាងហើយមីខ្មូលចា3ដាក់មកបើថៃវាណា3ទៀត3ទៀតបងប្អូនណា3ទៀត6 6ដាក់ដល់5គ្រាប់មកទៅអា3ទៀតដល់5 9បងណា9ចា12នេះ12 3ទៀតណា12 2 10គ្រាប់2 10គ្រាប់មើលមើលគេមើលខ្ញុំនិយាយថាបងប្អូនណា15គ្រាប់ណាខ្ញុំថាឲ្យពួកអាអ្នកទឹកឯងខ្ញុំមិញ5 10គ្រាប់បងណា5 10គ្រាប់បងខ្ញុំថាមើលមិញមិនថាបងប្អូនទេណាថាពួកអាអ្នកបិទោ3ទៀត8 10គ្រាប់បងណា3ទៀត10 18គ្រាប់ហើយមើលហើយមើល3ទៀតមក21គ្រាប់បងសម្លាញ់ចា21គ្រាប់ណា21គ្រាប់បងសម្លាញ់ហើយមើលហើយមើល3ទៀតហើយសំខាន់វាប៉ោងពោះអាប៉ោងវិញក៏មកដាក់ដល់5អរទេអូ21គ្រាប់ហើយហើយសំខាន់អរទេអើវិញគ្រូដាក់5គ្រាប់ម្ដងទៅទៅអរលើជាប្រកាយបងឲ្យ4គ្រាប់ឲ្យ5គ្រាប់ទេមក26អាលើដាក់អាគ្រុំមកម៉ាន21ណាដាក់មកទេដាក់មួយមក22 23 24 25 26 27 28 29 30វាសង្កាត់វាណែនពោះបងប្អូនមិញលេបអស់21គ្រាប់ហើយបងមិញលេបអស់21គ្រាប់ហើយតោះឥឡូវសូមដាក់9គ្រាប់ចុងក្រោយណា9គ្រាប់ចុងក្រោយបងសម្លាញ់9គ្រាប់ចុងក្រោយសំណប់ចាស់មានណែនពោះអូខេលេបអស់21គ្រាប់ហើយលេបអស់21គ្រាប់នៅ9គ្រាប់ចុងក្រោយសំហ
9គ្រាប់ចុងក្រោយគ្រប់30គ្រាប់ណាកៅទឹកនោះចាក់កៅទឹកមកមួយក្បាលចាក់កៅទឹក9គ្រាប់ចុងក្រោយចាក់មកមកកៅទឹកមកកៅទឹកនេះលោជិះមិនស្អីទេមួយក្បាលណាម៉ាញ់ញោមលេបអស់20មើលគ្រាប់ហើយបងមើលបងដាលេងខ្ញុំលេបមួយថ្ងៃ2គ្រាប់ធ្វើទុកចាខ្ញុំលេប4ឆ្នាំជាងបងសំឡាញ់ខ្ញុំលេប4ឆ្នាំកន្លះហើយបងណាខ្ញុំលេបឃូស៊ី4ឆ្នាំកន្លះហើយខ្ញុំលេបប្រមាណគ្រាប់ក៏ធ្វើទុកដែរណាមិញខ្ញុំលេបអស់21គ្រាប់អញ្ចឹងមិញខ្ញុំលេបអស់21គ្រាប់ឥឡូវខ្ញុំថែ9គ្រាប់ចុងក្រោយណាខ្ញុំថែ9គ្រាប់ចុងក្រោយបងសំឡាញ់គ្រប់30គ្រាប់ណាចាគ្រប់30គ្រាប់អូខេខ្ញុំលេបចូលបឹកវីឡាញ៉ាអឺសារគ្នាឯងបងលឹមអោអះញ៉ាំម្ដងអាបងប្អូនអស់ហើយណាអស់ហើយអូខេ30គ្រាប់មិញនេះខ្ញុំលេបសារាយសមុទ្រឃូស៊ីរបស់ក្រុមហ៊ុនបាខំជាតិនេះមិញនេះណាខ្ញុំលេបសារាយសមុទ្រឃូស៊ីរបស់ក្រុមហ៊ុនបាខំជាតិ brand 2សហរដ្ឋអាមេរិកមានច្បាស់ក្រសួងសុខាភិបាលញ៉ាំចូលនៅក្នុងខ្លួនចំនួន30គ្រាប់ណាខ្ញុំលេបអស់30គ្រាប់បងសម្ដែងឥឡូវដល់មួយក្មួយ30គ្រាប់លោកគ្នាតាឥឡូវឲ្យមួយក្មួយលេប30គ្រាប់លោកគ្នាបងលាំទឹកថតថតថតតាឥឡូវខ្ញុំឲ្យមួយក្មួយលេប30គ្រាប់លោកគ្នាតាទឹកមកបងចាំតិចសំណាប់ចិត្តចាំតិចសំណាប់ចិត្តណាចាំតិចសំណាប់ចិត្តណាខ្ញុំថតវីដេអូទុកជាផុសតាំងឃើញលោលេបហើយក៏ចូលពេទ្យផុសតាថតទុកជាវីដេអូយកទៅប៊ូខ្ញុំឲ្យមីខ្មូនលេប30គ្រាប់ដូចគ្នាសំណាប់ចិត្តណាតោះអូខេខ្ញុំម្ដងតោះអសំវិស្នាសំណាប់ចិត្តមានអ្នកអត់ដឹងហើយទីទៀតខ្ញុំឲ្យកូនខ្ញុំលេបម្ដងណាទីទៀតខ្ញុំឲ្យកូនតូចខ្ញុំអាយុមួយខួបមួយខែលេបម្ដងបងប្អូនតោះខ្មូនបងសំវិស្នាមានអ្នកខ្លះមួយចំនួនដែលគាត់អត់ដឹងអីគាត់មើលងាយសារ៉ៃសមុទ្រគូស៊ីយើងណាហើយខំណាតោះឥឡូវមកដល់ហើយណាអូខេហើយមើលម៉ោងស្អីហើយអីមិនមើលម៉ោងទេស្អីដល់តោះ2 4 6អូខេ10តោះ10ហើយនេះរាប់សួរបងរាប់សួរបងមើលមកមើលអូខេរាប់សួរបង1 2 3 4 4ឈប់5ហើយលេប30គ្រាប់បង6 7 8 9 10គេ10គ្រាប់10ណាយេ10សិនណាគេ10គ្រាប់ទាំងចាំវាជាម្ដងឆ្នាំរបស់វាបងប្អូន10គ្រាប់ហ្នឹងហ៎ព្រោះលេបច្រើនសាច់ស្អាតបងណា10ឃូស៊ីលេបច្រើនសាច់ស្អាតអញ្ចឹងហីវាបានអាកម្មវិធីលេបច្រើនវាអត់ចង់ងាប់ហីនោះ10ហើយ2 12ចា14 14 16 16យេ18 20 20ណាបងគេដឹកសក់ណាសារាយឃូស៊ីលេបកាន់តែច្រើនសាច់កាន់តែស្អាតបងអញ្ចឹងសេចក្តីសុខរបស់វាបានលេបច្រើនអចង់ងាប់ហ្នឹងបានធ្វើកម្មវិធីរាល់ថ្ងៃអញ្ចឹងមកហើយមួយថ្ងៃលួចតែសារាយគេលេបឯងយីមែនហើយតែចង់សាច់ស្អាតចង់ទៅវាយវិញយីមែនបង2 4 6 7 8ញ៉ាំច្រើនសាច់ស្អាតសម្រាប់ចាត់ចាត់3ទៀតណាចុះទៅខ្វះទៀន3គ្រាប់10មួយដាក់ណាបងប្អូនត្រៃបងប្អូនណាកុំຕົកឲ្យស្រួលពោះបខំនឹងយកតិច4 6 8 10 10ទៀតចា30គ្រាប់ណាហើយសុខចិត្តឯងក្មួយយកអារម្មណ៍ពិតបានលេខ30គ្រាប់អញ្ចឹង
ជាងឡាថាសួរទៀតឃើញបងចាំមិនបងបាញ់ចឹងណា8ក្រប់ហើយហើយណាស្រីពេជ្របញ្ជាក់ណាជុកជុកជុកអាន feedback ស្រីពេជ្រមួយបញ្ជាក់បងស្រីពេជ្របងប្រាគ្រូស៊ីបាក់ធ្លាក់សោះឲ្យអូនអមកូនបងសំឡាញ់អូនអកូនចាត់អកូនចាត់ថាក់បាញ់ណា8ក្រប់ហើយណាចឹងហ៎ថាក់បាញ់8ក្រប់យ៉ាព្រោះចេះមួយថ្ងៃហ្នឹងប្រសុំមិញទៅរៀនវាអស់កម្លាំងហត់ទៅចុះទៅវាហត់ច្រើនពេកអញ្ចឹងណាជិះវាខ្សោយកម្លាំងជុកអាន feedback មួយទៀតមួយទៀតតម្លៃមកចាំតែណាបងខ្ញុំភ្លេចមិនតាន់អស់មកកំប៉ុងផងឬដងបាខ្ញុំបានធូរច្រើនណាស់អរគុណសមុទ្រសមុទ្រអូយអរគុណអូនសំឡាញ់នេះខ្ញុំមិញ feedback ដុំគីសអាលីគីហងយល់តិចមកហ្នឹងហើយអរដុំគីសឈប់ឈប់ចាំតិចខ្ញុំសូមថត feedback ដុំគីសអឺពីស្អីណាវាអរគុណបងសំឡាញ់គាត់លេបទៅអាលីដុំគីសណាអូខេមួយទៀតតោះមួយទៀតតោះមួយទៀតនេះម៉ៃម៉ៃកំហូចគីសមាត់ស្បូនគីសមាត់ស្បូនខ្ញុំរលាយអស់ 80% ហើយបងបងឡាញខ្ញុំលេបមិនតាន់អស់មួយកំប៉ុងផងបងអើយនិយាយពីថាពូកែមែនអរគុណសំណាប់ចាអរគុណណាប់ចាតោះឥឡូវមិនខ្មោតតតតតតខ្ញុំមែនបងប្អូនព្រោះបងមិនបែកផឹកមិនងើបមកមក5ភ្លឺតាម3គ្រាប់តតតតឥឡូវតទៀងខ្មោតតតមួយទៀត1 2 3ចាតតតត10គ្រាប់ចុងក្រោយណា30គ្រាប់30គ្រាប់ណា10គ្រាប់ចុងក្រោយគម្រប់30គ្រាប់តែព្រឹកមិញ8គ្រាប់អញ្ចឹងថ្ងៃនេះមីខ្មោញ៉ាំអស់38គ្រាប់អមេតនាហងគឺញ៉ៃញ៉ាំសារាយសមកគូស៊ីអស់38គ្រាប់តោះលឿនលឿនគេធ្វើម៉ូដែលទៅលើកគូស៊ីពូកែបំផុតបញ្ហាឬដងបាក់ដោះសាច់ច្មោះដុំគីឈឺក្បាលរហូតឡាយអស់កម្លាំងឧស្សាហ៍ទៅខ្យល់រាំងរដូវចុកពោះពេលមករដូវមានអ្នកខ្លះគាត់និយាយថាហើយស្អីហើយលេបកាន់គូស៊ីហើយនិយាយដូចទាំងទាំងមេសោតចាបងខ្ញុំលោកគូស៊ី4ឆ្នាំបងណាចាបង4ឆ្នាំហើយគូស៊ី4ឆ្នាំដែលលោកនៅស្រុកខ្មែរបងសំឡាញ់ណា4ឆ្នាំដែលលោកស្រុកខ្មែរឥឡូវកូនមួយទៀតតោះតែតូចអស់មិនតូចមកខ្ញុំឲ្យកូនខ្ញុំញ៉ាំបងប្អូនមើលទៀតតោះឥឡូវមើលបងណាអូខេញ៉ៃតោះតោះការគូស៊ីមកយ៉ាងគូស៊ីពូកែបំផុតតិចទៀតណាវីដេអូបន្ទាប់ខ្ញុំថតកូនខ្ញុំមកញ៉ាំគូស៊ីម្ដងណាអញ្ចឹងគូស៊ីជួយពូកែបំផុតសម្រាប់ជំងឺក្នុងរាងកាយបងប្អូនជឿក៏ជឿអត់ក៏អត់មិនអត់ចេះបខំទេណាអញ្ចឹងបងប្អូនខ្លះក៏និយាយថាវាមិនដាច់វាមិនដាច់អីបងសម្លាញ់ស្រែកតែបងគិតទេណាបើឃូស៊ីមិនប៉ាកែមិនមែនគេបរិយក្រុមហ៊ុនបានធំទេណាបើឃូស៊ីមិនប៉ាកែមិនមែនគេលក់ស្រុកខ្មែរដល់4ឆ្នាំទេបងសម្លាញ់ណាបងគិតបងអាចគិតប៉ុណ្ណឹងបានណាប៉ុន្តែខាងក្រុមហ៊ុនចេះបខំបងប្អូននេះតាមនិយាយដងគីប៉ាកែណាចាគីប៉ាកែមែនតើណាឈឺសន្លាក់ស្ពុកដៃស្ពុកជើងប៉ាកែទាស់រីងរៃប៉ាកែជាពិសេសកាន់តែញ៉ាំសាច់កាន់តែស្អាតក្មេងជើងវែងងាយចាស់សំណប់ចិត្តណាអញ្ចឹងមានប្រម៉ូសិនបងប្អូនណាអរគុណច្រើនបងប្អូនហើយប្រម៉ូសិនហ្នឹងបងចាំបានសុំឆាតចូលពេកចាចាំបងមានច្បាស់ឆាតចូលពេកបងណាចាអរគុណចាំបងប្អូនជំរាបលាតោះឥឡូវខ្ញុំអរគុណញ៉ាំម្ដងចាតាបងតោះអញ្ចឹងទៅលឿនបងណាតោះអញ្ចឹងខ្ញុំញ៉ាំគូស៊ី30គ្រាប់ខ្មូលញ៉ាំ38គ្រាប់ឃើញអត់គូស៊ីញ៉ាំកាន់តែញ៉ាំគូស៊ីកាន់តែញ៉ាំសាច់កាន់តែស្អាតក្មេងជាងវាងាយចាស់ឥឡូវដល់វាក់កូនម្ដងតោះទៅតើមកកូនទៅកូនតាតាដល់វាចំណេះហាកូនហើយណាមកសិនមួយថ្ងៃមួយខ្ញុំបញ្ចុកទាំងក្របឲ្យគាត់មានបងប្អូនគាត់ខំមិនថាគូស៊ីវាល្អហើយប៉ុន្តែគាត់ថាគូស៊ីវាប៉ាកាយហើយប៉ុន្តែញ៉ាំអញ្ចឹងខ្លាចកូនស្លាក់អញ្ចឹងខ្ញុំកិនម្ដងតោះចាអូខេមកក្នុងកូនតោះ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 ខ្មោពោតោះតោះឥឡូវខ្ញុំអរគុណខ្ញុំញ៉ាំគូស៊ីម្ដងបងសូម៉ាលីក៏ពះពវៀនខ្ញុំជាបាន 80% ហើយអរគុណបងសូម៉ាលីស្នប់ចិត្តអូនអរគុណមកសំឡាញ់ទីងតាក់ទីងទីងដល់វាអូនញ៉ាំចំណៃហើយចំណៃបាសស្រីតូចមកហើយតោះ
តើកន្តោតើខ្ញុំអានទៅនិយាយទៅកូនខ្លួនឯងចង់ល្បីអត់កូនហ៎តោះអូខេខ្លួនឯងចង់ល្បីអត់អូតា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 ចុចចុចចុចមកអូមកសិនតាខាងគូស៊ីអត់ទៅញ៉ាំកូនញ៉ាំតោះនិយាយចាំទៅគាត់រកតាគូស៊ីទៅឲ្យតែឃើញគូស៊ីគឺគាត់ញ៉ាំតាតាតែកូនឯងហៅកាន់ហៅឲ្យកាន់ជីក្របហើយអស់កាន់ឡើងមកហើយអូយញ៉ាំចេញញ៉ាំកូនអូចាទេអស់ហេញ៉ាំអស់កូនលត់អស់ប៉ុណ្ណាអឺមិនអស់វិញញ៉ាំតអស់ចាអត់ហើយទេកុំហើយទេកូនទីទៀតអឺគេលត់មកលត់កោចូលចិត្តណាស់បងប្អូនហើយចូលចិត្តខ្លាំងមែនតើសីតូចនិយាយចាំទៅអូម៉ាម៉ាសីតូចចូលចិត្តសារាយឃូស៊ីខ្លាំងណាស់បងប្អូនហើយក្មេងណាក៏ដោយគឺចូលចិត្តសារាយសមត់ឃូស៊ីខ្លាំងណាចាហើយសុខភាពក៏ល្អរឹងមាំមិនងាយឈឺទេណាដូចខ្ញុំនិយាយចឹងខ្ញុំធ្វើការងារបានអត់បញ្ហាដោយសារតកូនខ្ញុំញ៉ាំឃូស៊ីហើយសុខភាពគាត់មាំមិនងាយឈឺអញ្ចឹងណាអូយកូនឯកូនឆ្ងាញ់ឯកូនណាអញ្ចឹងគាត់ញ៉ាំឃូស៊ីរាល់ថ្ងៃបងប្អូនណាឃូស៊ីគាត់ញ៉ាំជារៀងរាល់ថ្ងៃតោះឥឡូវនេះមិញហ្នឹងគឺសៃមូញ៉ាំអស់30គ្រាប់ខ្ញុំញ៉ាំ30គ្រាប់ណាឥឡូវកូនខ្ញុំញ៉ាំដូចគ្នាណាអញ្ចឹងបច្ចៈជូនបងប្អូនមួយចំនួនដែរគាត់អវិជ្ជមានជាមួយសារាយសមត់ឃូស៊ីណាអញ្ចឹងបងប្អូនមកមើល feedback ពេល live វិញតោះតែនតែនតែនបងមើលណាទាំងទាំងបងសូម៉ាលីក៏ខមមិនថាក្របផ្ទះពវៀនខ្ញុំជាបាន 80% ហើយអូនអរគុណបងសូម៉ាលីអរគុណបងសំឡាញ់តោះមួយទៀតអាមួយគីក៏ខមមិនថាកុំខ្វល់ណាពួកទេសម្រាប់គ្រួសារខ្ញុំមានទំនុកចិត្តខ្លាំងណាស់គាត់ប្រើសារាយសម្រាប់គូស៊ីជាទាំងគ្រួសារអរគុណសំណាប់ចិត្តកូនខ្ចីអត់កូនខ្ចីពូកែនេះមួយបងសំណាញ់កូនខ្ចីញ៉ាំសារាយសមុទ្រឃូស៊ីល្អណាស់បងណាអត់ចេះទាស់រិញរៃទេសុខភាពល្អទាំងម៉ែទាំងកូនមែនហើយសាច់ស្អាតទាំងម៉ែទាំងកូនមែនហើយហើយធ្វើការបានលឿនធ្វើការវិញបានលឿនណាបងណាសះមុខរបួសបានលឿនណងអាអឺអ្នកអត់កូនមានអ្នកញ៉ាំទៅមានកូនសំណាប់ចិត្តចាបងមានអ្នកញ៉ាំទៅមានកូនសំណាប់ចិត្តណាមានមានបងប្អូនជាច្រើនដែលគាត់ក្នុងចំណោម10នាក់បងណាក្នុងចំណោម10នាក់បងសេពេជ្រណែគេសួរថាកូនគេពីឆ្នាំលេខម៉េចសេចតុយកន្លះគាត់ជុំជុំមកចាំតិចនេះឆោតពីបែមួយទៀតទុំទុំតាក់ទុំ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 តើហឺក្មោខាត់មុខតិចមកឲ្យបាននេះអឺបាក់បាក់បាក់ feedback បាក់គាត់ថាក៏លេបគូស៊ីបាក់អ្នកសោបាក់ feedback បាក់ក្មោអើយក្មោបងយោតោះអូខេសារាយសម្បត្តិគូស៊ីមានប្រម៉ូសិនបងប៉ុន្តែវាចិត្តអស់ស្តុកអញ្ចឹងខ្ញុំអត់សូវប្រម៉ូសិនទេប៉ុន្តែខ្ញុំសូមនិយាយរឿងគូស៊ីបន្តិចនេះដោយសារតែមានអ្នកទៅអញ្ចឹងក៏និយាយអញ្ចឹងផងទៅតាមពិតថ្ងៃនេះខ្ញុំអត់ត្រូវប្រម៉ូសិនគូស៊ីសម្រាប់ចិត្តណាចាខ្ញុំអត់ត្រូវប្រម៉ូសិនគូស៊ីបងសំឡាញ់តាតងតាអូយកូនជួយជួយតាមពិតថ្ងៃនេះខ្ញុំត្រូវអូអរគុណកូនអរគុណអរគុណតាមប៉ុនថ្ងៃនេះខ្ញុំត្រូវប្រម៉ូសិនគូស៊ីឯងតោះចាំតិចបងចាំតិចបងណាចាំតិចប្រម៉ូសិនចាំតិចបងអូចាក់ទៅជើងមកសុំទុកសុំទុកម៉ាក់សុំទុកម៉ាក់អូកុំថាម៉ាក់អីកូនហើយអាក្បាលខូចគូស៊ីវាអត់ស្ទប់បងប្អូនណាបើចិត្តអត់ស្ទប់អញ្ចឹងបានខ្ញុំអត់ប្រម៉ូសិនបន្តឥឡូវតោះប្រម៉ូសិនគូស៊ីជួយបងប្អូនតែតិចតោះអូយបងតា
អូឥឡូវខ្ញុំប្រមូលសិនតែម្ដងបងប្អូនណាអត់មានទៀតទេព្រោះអីខ្ញុំឲ្យខ្ញុំក៏ឈប់ লাই គូស៊ីទៀតដែរបើអត់ស្ទប់បងណាបើអត់ស្ទប់ទៅបើអត់ស្ទប់ហើយបងប្អូនលក់និយាយចាំបងប្អូនទិញតន់ថ្ងៃហ្នឹងឲ្យខាងស្អែកប្រហែលមានស្ទប់ណាអូយបូរាបូរាជអូយនិយាយឡើងសាហាវថាចូលភ័យបងប្អូននេះខ្មូលខាត់មុខតិចឲ្យឃើញនេះបងប្អូនបូរាបូរាជគាត់ខមមិនថាបងបូរាបូរាជគាត់ខមមិនថាអញ្ចេះស្អប់អ្នកលក់ណាស់គាត់ថាអញ្ចេះស្អប់អ្នកលក់ណាស់ចេះយករបស់ល្អអីល្អយ៉ាងនេះមកលក់លេបបាក់ជួមហើយគូអូខេអូលៀបលេលៀបមុខលេលៀបមុខលៀបបាក់ជួមហើយគូស៊ីវិញល្អកប់ហ្មងដោះសាច់ច្រមុះអូហូគាត់លៀបគូស៊ីបាក់ដោះសាច់ច្រមុះគាត់លៀបលេបបាក់ជួមមុខអូកូនបងសំឡាញ់បូរាបូរាជអូស្អប់អូនទៀតឡើងសាហាវហ្មងអតីតជនខ្ញុំគាត់លៀបលេបាក់ជួមគាត់លេបគូស៊ីបាក់ដោះសាច់ច្រមុះហើយគាត់និយាយថាស្អប់អ្នកលក់វិញយករបស់ល្អយ៉ាងនេះមកលក់អូយបងសំឡាញ់កុំតម្លាក់លេខទូរស័ព្ទបងណាអត់ទទួលលេខទូរស័ព្ទទេបងណាចាគេសរសៃគេហូបបានតាអូនម៉ាក់ខ្ញុំញ៉ាំគូស៊ីសមុទ្រអាម៉ាក់ខ្ញុំញ៉ាំសារ៉ាសមុទ្រគូស៊ីបាត់ទឹកនោមអែអូកូនអូនបានសាកូនម៉ាក់ថតមួយទៀតអរគុណណាប់ចាតអូជប់ជប់ជប់នេះបងប្អូនមើលនេះ feedback ញាក់សាច់មើល feedback នេះវ៉ាន់សាកូនម៉ាក់គាត់ខមមិនថាម៉ាក់ខ្ញុំញ៉ាំសារាយសមុទ្រគូស៊ីបាត់ទឹកនោមអែមតែដែរមួយចាយដែរចាម៉ាក់យំអូនម្ដងទៀតតោះអូខេចាកាន់គូស៊ីកូនកាន់គូស៊ីណាអូខេបងប្អូនណាអញ្ចឹងមិញខ្ញុំអាន feedback អ្នកជំងឺដែលហូបគូស៊ីទៅបាក់តែគេទឹកនោមកូនក្មេង2ឆ្នាំហូបមិនម៉ាក់មកអើកូនមកអើកាន់គូស៊ីមកតោះអូខេកូនកូនកាន់គូស៊ីមកណែតូចតូចកាន់គូស៊ីមកណែកូនមកណែចាអរគុណក្មូពើវិញតោះយើងព្រមតាមខ្ញុំទៅណាតោះកូនមិនដោះហូបសារាយសមុទ្រគូស៊ីល្អលេខ1បងតោះកូនមិនដោះហូបសារាយសមុទ្រគូស៊ីពូកាលេខ1បងសំណាញ់ណាតោះឥឡូវឲ្យឈ្មោះប្រមោសិនជួយបងប្អូនសិនតាបងតាមើលខ្ញុំអាយុ25ឆ្នាំទេគាត់បាត់រដូវ6ឆ្នាំគាត់លេបគូស៊ីបានមួយអាទិត្យឥឡូវគាត់មករដូវដូចចាក់ទឹកគាត់ថាទៅពេទ្យអស់រាប់ពាន់ដុល្លារអរគុណអាមត់អរគុណតោះខ្ញុំញ៉ាំពីឈុតថាអរគុណមកសម្លាញ់អូណាមកកាន់គូស៊ីមើលតូចតូចតោះតើបើសិនអញ្ចឹងតោះឥឡូវខ្មូកាន់គូស៊ីសិនតោះបងតាមើលប្រមោសិនបងណាតោះកាន់អាខ្មូឃីវផងតោះឥឡូវនេះអរគុណព្រះក្តីនេះកាន់មកកាន់មកតោះអញ្ចឹងសារ៉ាសមុទ្រគូស៊ីចាជួយបញ្ហាសុខភាពបងបានឲ្យល្អបំផុតណាឬដងបាក់ដល់សាច់ច្រមុះដុំគីឈឺក្បាលរហិតរហៃអស់កម្លាំងសាកកចោររាំងរដូវចុកពោះពេលមករដូវក្មេងកញ្ញាបានចាស់កញ្ញាបានកាន់តែញ៉ាំសាច់កាន់តែស្អាតក្មេងជើងវែកងាយចាស់ដុំគីពូកាលីមួយស្ពឹកពូកាលីមួយកាពះពវៀនពូកាលីមួយរោគស្ត្រីពូកាលីមួយណាឬដងបាក់ពូកាលីមួយមានប្រម៉ូសិនបងប្អូនណារួមរាន់ទាំងអស់គ្នាអរគុណចាស់បងប្អូនជម្រាបលាចាអេបងវិញហើយគ្រាន់តែចង់ឲ្យគេដឹងថាគូស៊ីញ៉ាំសាច់ស្អាតអស់ហូយខ្ញុំនេះ30គ្រាប់ខ្ញុំនេះចា38គ្រាប់នេះខ្មូ38គ្រាប់តោះប្រម៉ូសិនជូនបងប្អូនតែម្ដងគត់ព្រោះអីអស់ស្តុកអីតោះប្រម៉ូសិនលក់បង្ហាញស្តុកសងប្រម៉ូសិនតែម្ដងទេព្រោះអីអស់ស្តុកអីចាបងប្អូនណាតោះ
សម្រាប់ពុកម៉ែដែលមានជំងឺក្នុងរាងកាយដុសសាច់ច្មោះដុំគីឈឺក្បាលលហិតលហាយអស់កម្លាំងឧស្សាហ៍កកខ្យល់រាំងរដូវចុកពោះពេលមករដូវស្ពឹកដៃស្ពឹកជើងឈឺសន្លាក់ណាសារាយសមុទ្រខូស៊ីពូកែណាបងសំណាញ់ណាទឹកនោមផ្អែមទឹកនោមប្រៃលើជាតិអាស៊ីតណាសារាយសមុទ្រខូស៊ីពូកែណាដុំគីពូកែណាបងសំណាញ់មែនហើយបងហូបខូស៊ីលោកស្ត្រីរាប់ឆ្នាំបាត់ដោយគេបែងចឹងបងពីមុនអូយកាស្មៃចាំតិចអានពីបែងណាបងណាចាំតិចអូនចាំតិចណាសំណាក់ចាចាំតិចចាំតិចចាំតិចតោះតើបងតើលឿនបងណាលឿនលឿនបងសំឡាញ់អាន feedback ចង់បានឆាចូលពេកចង់បានឆាចូលពេកអាន feedback កាស្មៅមួយសិននេះនេះនេះកាស្មៅគាត់ឲ្យ feedback បន្តិចកាស្មៅគាត់ឲ្យ feedback ថាមែនហើយបងហូខូស៊ីរោគស្ត្រីរាប់ឆ្នាំបាត់ដោយគេបែងចឹងពីមុនខ្ញុំមិនហ៊ានទៅពេទ្យទេព្រោះខ្មាស់ឥឡូវសប្បាយចិត្តណាស់ព្រោះវាជាពីជំងឺនឹងហើយថែមទាំងជំងឺផ្សេងៗទៀតក៏បាត់ដែរបងនិយាយទៅល្អមកខ្វះមិនបានទេសារាយសមុទ្រខូស៊ីអរគុណផ្កាស្មៅចាអរគុណផ្កាស្មៅសម្រាប់ចិត្តតោះឥឡូវប្រម៉ូសិនជួយបងប្អូនណាសូមប្រម៉ូសិនជាថ្ងៃចុងក្រោយខ្ញុំឡាយប្រម៉ូសិនសារាយសមុទ្រខូស៊ីជាថ្ងៃចុងក្រោយចាសូមហាត់ប្រាណតិចព្រោះអីផឹកទឹកមិនច្រើនពេកណាតោះប្រម៉ូសិនសារាយសមុទ្រខូស៊ីថ្ងៃចុងក្រោយលែងមានស្តុកអីអស់ស្តុកអីបងប្អូនណាឬដងបានពូកាលេខ1ចុងដៃជុកជើងពូកាលេខ1បងសុកណាបងមីមីពូធំ4ខែឡើងហូបបានសុកលេងសម្រាប់ចិត្តតោះសារាយសមុទ្រខូស៊ីចាបង2កំប៉ុងតម្លៃ76ដុល្លារបងណាចាបង2កំប៉ុងតម្លៃ76ដុល្លារហូបបាន2ខែទៅ3ខែចាហូបបាន2ខែទៅ3ខែថែមថែមនេះថែមប្រេងបលេងសាច់ស្អាតរំលាយខ្លាំងក្បាលពោះជូន1ថែមសាប៊ូអូលីវជូនម្ដងម្ដងតោះប្រម៉ូសិនម្ដងទៀតឈុតថុំអីយ៉ាកំតាន់ថតពីបែក1សិនថតពីបែក1ទៀតតោះទុំទុំតាក់ទុំទុំថតពីបែកទៀតតោះអូន B គាត់ឲ្យ feedback ថាខ្ញុំកងខ្ចីបងខ្ញុំកងខ្ចីបងកងខ្ញុំគ្រាន់តែចេះដាហើមពោះនឹងរៀកមានសំបោរទៀតតែឥឡូវគាត់ញ៉ាំខូស៊ីបានកន្លះខែអកងខ្ញុំគាត់មានបញ្ហាគាត់បាត់បញ្ហាទាំងអស់នឹងហើយបងឥឡូវសុខភាពល្អទាំងម៉ាក់ទាំងកូនអូហូអូនពីញ៉ាំទាំងម៉ាក់ទាំងកូនណាអរគុណសំណាក់ចាអរគុណដែលជឿជាក់លើសារាយសមុទ្រខូស៊ីតទៀតបកែបកែឌៀមដាមគេអត់តោះបងប្អូនមើលឈុតថងវិញតើបងតាបងប្អូនមើលឈុតថងវិញសំណាក់ចាហ្នឹងហ่ะសារាយសមុទ្រខូស៊ីបងប៉ងលឿនខ្មោនចាបងចាតោះអរគុណអត់វិញសំណាក់ចាជឿលើបងប្អូននេះចាំងបានឆាចូលពេកចាំងបានឆាចូលពេកនេះម៉ាក់ខោសលេងពីណាគេបើសលេងបើសលេងនេះបងឥឡូវបងមើលសារាយសមុទ្រខូស៊ី4កំប៉ុងវិញបងសារាយសមុទ្រខូស៊ី4កំប៉ុង4កំប៉ុងតម្លៃ152ដុល្លារហូបបាន4ខែទៅ6ខែចាអត់ថ្លៃទេព្រោះឯងហូបបានយូរហើយតែមុខទៀតហើយជួយជំងឺបានទៀតហើយសេះស្អាតទៀតអូរណាបានបងសំឡាញ់សារាយសមុទ្រខូស៊ី4កំប៉ុង152ដុល្លារហូបបាន4ខែទៅ6ខែថែមថែម
ប្រេងបលែងស្អាតស្អាតរំលែងខ្លាញ់ក្បាលពោះជូនមួយមួយសាប៊ូអូលីវស្ដាច់សាប៊ូជូនបង2ដុំ2ដុំរាជនីស្បាយសខាត់ស្បាអសជូនបងប្អូនមួយមួយម៉ាសារ៉ាជាបាជ្រុញកាន់តែបាត់កាន់តែខ្មែងជូនបងមួយប្រអប់តម្លៃ40ដុល្លារចាអូហូយខែច្រើនណាស់បងមិនមែនហើយតេងគូស៊ី4កំប៉ុងថែមយូលីន5មុខចាចាតេងគូស៊ី4កំប៉ុងថែមយូលីន5មុខណាខ្ញុំប្រម៉ូសិនម្ដងទៀតជាលើកចុងក្រោយព្រោះអត់ស្តុកហើយបងចាអត់ស្តុកហើយណាម្ដងទៀតជាលើកចុងក្រោយបងតេងគូស៊ី2កំប៉ុងណាគូស៊ី2កំប៉ុងតម្លៃ76ដុល្លារហូបបាន2ខែទៅ3ខែថែមថែមប្រេងបលែងស្អាតស្អាតរំលែងខ្លាញ់ក្បាលពោះមួយមួយសាប៊ូអូលីវថែមជួយបងម្ដងម្ដងឥឡូវបងយកបងកំប៉ុងប្រម៉ូសិនចុងក្រោយចាគូស៊ី4កំប៉ុងណាគូស៊ី4កំប៉ុង152ដុល្លារបងចា4កំប៉ុង152ដុល្លារហូបបាន4ខែទៅ6ខែថែមថែមស្ដាច់សាប៊ូអូលីវថែមជូនបង2ដុំតម្លៃ20ដុល្លារ20ដុល្លារប្រេងបលែងស្អាតស្អាតរំលែងខ្លាញ់ក្បាលពោះថែមជូនបង1ដុំតម្លៃ25ដុល្លារចា៎រេជនីស្បាយសខាត់ស្បាយកាន់តែខាត់កាន់តែសបំបត្តិសង្វារមួយឈុត25ដុល្លារថែមជូនបង1 1ម៉ាសារ៉ាសម្បត្តិជាបាជ្រួយកាន់តែបတ်កាន់តែសកាន់តែបတ်កាន់តែក្មេងជាងវ័យ1ប្រអប់40ដុល្លារថែមជូនបងប្អូន1 1អូហូតេងគូស៊ី4កំប៉ុងថែមយូលីន5មុខចា៎ប្រម៉ូសិនចុងក្រោយបងអស់លែងមានទៀតហើយចា៎បងណាចាំបានឆែកចូលផេកសូមបងកុំតម្លាក់លេខទូរស័ព្ទបងសម្លាញ់ណានេះជាប្រម៉ូសិនចុងក្រោយបងសម្លាញ់បាត់ហើយបងណាចា៎ប្រម៉ូសិនចុងក្រោយអស់ស្តុកហើយណាបងប្អូនមានថ្ងៃមានអូនថ្ងៃនឹងតាន់ឬក៏ថ្ងៃស្អែកតាន់ចា៎ជួនកាលអស់អស់ស្តុកថ្ងៃស្អែកណាប្រហែលជាថ្ងៃស្អែកអស់ស្តុកបងសម្លាញ់ឬក៏ខាងស្អែកអស់ស្តុកបងសម្លាញ់ណាថ្ងៃនឹងថ្ងៃស្អែកខាងស្អែកគឺអស់ស្តុកបងប្អូនអញ្ចឹងសូមបងប្អូនរត់ប្រម៉ូសិនទាំងអស់គ្នាណាអញ្ចឹងខ្ញុំបាត់ហើយខ្ញុំបတ်លេងឡាយប្រម៉ូសិនគូស៊ីទៀតហើយជាថ្ងៃចុងក្រោយបတ်ជំរាបលាគូស៊ីអត់ស្តុកអីអភ័យទោសបងសម្លាញ់ណាអភ័យទោសបងសម្លាញ់ម៉ាក់ហេងហេងក៏តម្លាក់លេខខាងនេះទៀតឈប់ថ្ងៃនេះមកអូខេបងប្អូនបတ်ប្រម៉ូសិនសារ៉ាយសមុទ្រគូស៊ីហើយបងប្អូនទិញថ្ងៃនេះបានខាងខ្សែបានតែបើទិញថា4ថ្ងៃ5ថ្ងៃទៀតទិញគឺលែងមានស្តុកទេបងសម្លាញ់ណាអូខេតោះតោះបើយ៉ាទៅមីខ្មៅខាងនេះទៀតបងប្អូនលេខទូរស័ព្ទតោះអូខេបងប្អូនអត់ស្តុកហើយអត់ស្តុកហើយចាអភ័យទោសបងសម្លាញ់ចិត្តមីខ្មៅឡាមកថននេះបងក៏យកបួនកំប៉ុងនេះបងសម្លាញ់កុំតម្លាក់លេខទូរស័ព្ទទេបងសម្លាញ់ណាកុំតម្លាក់លេខទូរស័ព្ទទេបងសម្លាញ់អូខេប្រហែលជាបងប្អូនខ្លាចអត់ស្តុកគាត់តម្លាក់លឿនលឿនណាបងសម្លាញ់ណាកុំតែអីបងឆាតចូលផេវិញស្នប់ចិត្តឆាតចូលផេវិញស្នប់ចិត្តណាសារ៉ាយសម្បត្តិគូស៊ីគឺលក់ប្រហែលស្តុកហើយបងប្អូនណាខាងនេះបងម៉ាក់ហេងហេងឲ្យគេតតលឿនហើយចោលតតទៅណាខាងនេះចោលមកចាំបងស៊ីតោះឥឡូវនេះសូមប្រម៉ូសិនឈុត125វិញបងឈុត125មានជូនបងប្អូនដដែលណាឈុត125ឈុតស្អាតទទួលខ្លួនមានជូនបងប្អូនដដែលណាឈុតបំបាក់សង្វាឈុតរំលែងខ្លាញ់ក្បាលពោះឈុតបំបាក់សង្វាឈុតរំលែងខ្លាញ់ក្បាលពោះសម្រាប់បងប្អូនគ្រប់ភេទគ្រប់វ័យសម្រាប់ម៉ាមីដែលឆោតទលេហើយមានក្បាលពោះធំមានសង្វាណារៀងមិនស្អាតសូមបងប្អូនងាកមកប្រើប្រេងបលែងស្អាតរំលែងខ្លាញ់ក្បាលពោះបានទាំងអស់គ្នាតោះចាប៉ុន្តែខ្ញុំសូមណែនាំឲ្យម៉ាមីចាឲ្យម៉ាមីប្រើឈុត125វិញចាមិញខ្ញុំញ៉ាំទឹកអស់កន្លះលីត្រមិញខ្ញុំញ៉ាំទឹកអស់កន្លះលីត្រឥឡូវសូមហាត់ប្រាណដើម្បីរំលែកក្បាលឲ្យស្រក់បាពោះបន្តិចណាឲ្យស្រក់ពោះបន្តិចព្រោះឯងញ៉ាំទឹកអស់កន្លះលីត្រណាប៉ុន្តែសូមបញ្ជាក់ជូនម៉ាមីចាបងឆាជប់ផ្សេងបងបងផ្សេងផ្សេងដែលមានខ្លាញ់ក្បាលពោះមិនបាច់ភ័យទេឲ្យតែបងឈ្នះរិទ្ធនេះមិញជ្រុកនេះ
គេសួរអីរត់អត់ជុំម៉ែមកថាទៅជុំមិញមកត្រូវតែរត់មីខ្មូលត្រូវតែរត់រាល់ថ្ងៃចាណាបងមិនរត់ទេហើយសម្រាប់តែមួយថ្ងៃហើយនិយាយទៅអាហ្នឹងទាំងបានខ្ញុំវិញហ្នឹងវាអស់វាអស់សាមួយទៀតនោះខ្ញុំមកដល់ភីយមកហិនហាត់ទៅបានមួយទៀតហើយពេលបានប្រយ៉ែកាច់ចេះរងអីអស់អស់ហើយម្នាក់ហើយលេបមែនតើហើយហើយលេបហ្មងហ៎ហើយលេបតើហើយមួយថ្ងៃពីរដងបានដល់ប៉ុណ្ណឹងខ្ញុំហាត់ក៏ពួយលេបស្បែកខ្ញុំទៀតហ៎ហើយមកខ្លួនខ្ញុំមើលចៃមើលខ្លួនខ្ញុំមើលមើលបន្ទួខ្លួនខ្ញុំមើលកាត់ខ្ញុំមកខលជ្រុកអូខេបងប្អូនប្រេបលៃសាច់ចាំរំលែកខាងក្បាលពោះណានេះលេងជីកាព្រីនចុះក្រោយចាអានេះថ្មីនេះណាថ្មីយ៉ាងហ្នឹងឯងនេះអាហ្នឹងហុកអាចាអូនេះចាចាសូមមើលលេខបញ្ជីការរបស់ប្រេងបលៃសាច់ចាំបងសំឡាញ់អឺមេមកឆាចុះផេញ៉ាសិតឆាចុះផេអូននេះលើកជូនមកបងអូនប្រេងលេខបញ្ជីការនេះបងលេខបញ្ជីការបងណានេះសម្រាប់ធំជាងមកឃើញឯងបងនេះបងឃើញអត់ចិត្តណាហើយបើឃើញឯងមានជី7មានសម្រាប់អត់បងណាបលិតផលបោះសម្រាប់ធម្មជាតិមានចូលទទួលស្គាល់ដោយក្រសួងសុខាភិបាលអែមានចូលមានទទួលស្គាល់ស្អីបានចូលមានទទួលស្គាល់ដោយក្រសួងសុខាភិបាលបងណាមានលើយបងគុំតរះលេខគុំតរះលេខបងសំឡាញ់តោះចាញ់ឯងតោះនេះគឺលេខបញ្ជីការរបស់ប្រេងបលៃសេះស្អាតបងសំឡាញ់ខ្ញុំហាយជូនណាសំឡាញ់បងស្រីអូនអត់ចោះសំឡាញ់បងទេហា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 មកឡាសំឡាញ់បងស្រីអូនអត់សំឡាញ់ខ្មូទេហាហាអរគុណសម្រាប់ចាត់អសរថៃចាក់ចេះអាននេះលេខបញ្ជីការរបស់ប្រេងបលៃសាច់ចាំនៅខាងក្រៅនេះសម្រាប់ធម្មជាតិណាគេដាក់សម្រាប់ធម្មជាតិនេះសម្រាប់ធម្មជាតិអញ្ចឹងសូមបងប្អូនចំណាំផលិតផលច្បាស់ផលិតផលប្រេងបលៃសាច់ស្អាតរំលែងខាងក្បាលពោះណាសម្រាប់ធម្មជាតិចេញមុនគេបងប្អូនចាំថ្ងៃនេះហើយចាចាបងចាំហើយប្រេងបលៃសាច់ស្អាតណាសម្រាប់ធម្មជាតិចេញមុនគេចាទៀតណាដឹងតែមានមកទៀតហើយណាអញ្ចឹងសូមបងប្អូនចំណាំឲ្យច្បាស់លេខបញ្ជីការប្រេងបលៃគ្រប់ផលិតផលសម្រាប់ធម្មជាតិគឺមានច្បាប់ពីក្រសួងសុខាភិបាលទាំងអស់ចាលេខបញ្ជីការគឺព្រីនចំខាងក្រោយហើយណាក្មួយយកទៅចោះអូខេខ្ញុំចាំនេះមកពីលើវិញសិនទៅអត់អានេះផ្សេងអូអូបោះយើងផ្សេងបាយផ្សេងចាក់នោះអស់ឡើងអូផ្លេចអូយឯងទៅក្រុមនេះហាក់គេលាមកនេះអុយទីណាមកត្រូវលើក្មុំទៅងងជ្រុកឲ្យចាក់សាកសាកទៅព្រៃមកចាអញ្ចឹងឥឡូវខ្ញុំរត់ប្រេងបលៃអូច្នៃម៉ែអានេះបើមកជួយបានធ្វើស្រួលម៉ែទៅតោះចោះអូទៅស្រួលចោះអូស្ដាយក្រោយបណ្ដាអុយអូឈ្ងុយណាស់បងប្អូនឲ្យឈ្ងុយណាស់សំណក់ចិត្តឲ្យឈ្ងុយណាស់គ្មានប្រើសារធាតុពណ៌គឺប្រេងគឺត្រាំដោយបលៃនិងល្មៀតសុទ្ធនឹងមានមើមជាច្រើនទៀតណាចាបងប្អូនជឿក៏ជឿអត់ក៏អត់ទេចាម៉ែនេះយូរលៀបលឿននេះមកម៉ែយូរលៀបបាន2នាក់អូណែយូរលៀបបាន2នាក់អូកានអត់ដែរអញរត់អញ្ចឹងមកបងរត់អញ្ចឹងមកបងសម្លាញ់សាច់ចាំស្អាតណាស់បងហើយបងណែរត់អញ្ចឹងមកបងសាច់បងចាំសាច់ស្អាតសាច់ម៉ត់រលោងបងណាគ្រាន់តែបងរត់ជារៀងរាល់ថ្ងៃក៏បានឬក៏មួយអាទិត្យ3ដងម៉ាទឹករត់3ដងឬក៏2ដងក៏បានដែរបងសុំឲ្យបាន2ដងណាម៉ាទឹកបងរត់ធ្វើម៉េចឲ្យបាន2ដងម៉ែអើយសិតចាំភ្លឺរលោងស្អាតណាស់ខ្ញុំទៅនិយាយជូនណាសុំឲ្យបងរត់កាលណារបស់បងរត់រត់កាន់តែយូរគឺសាងខូឡាជែនលើស្បែកបងប្អូន
សាងខូឡាជែនលើស្បែកបងប្អូនឲ្យសាច់ចាំមិនងាយចាស់ណាសាងខូឡាជែនលើស្បែកបងប្អូនឲ្យសាច់ចាំមិនងាយចាស់ឲ្យបងសម្លាញ់ណាសាច់ចាំមាត់លោកស្អាតណាបងក្មៃជាងវ័យហ្មងចារឹតមកតួខ្លួនដកតមុខចាញ់ឯងត្រូវហើយរឹតមកតួខ្លួនដកតមុខចាញ់ឯងរឹតណាបងម៉ាទឹករឹតពីរដងរឹតឲ្យគេរឹតឲ្យគេបងសម្លាញ់ណារឹតឲ្យគេស្អែកឡើងលើទឹកចាញ់ស្អែកឡើងលើទឹកចាញ់លាបលែទៅអស់យកលែទៅអស់ចាស្អែកឡើងលាងទឹកចាញ់មកណាបងរត់តែប៉ុណ្ណឹងបងគេងហើយសូមបញ្ជាក់ជូនមកច្បាស់ណារត់តែប៉ុណ្ណឹងហើយគេងមកពាក់អត់វិញគេងទៅស្អែកឡើងលាងទឹកចាញ់ដល់សម្បូរចាញ់ដកអូលឿក៏បានដែរលាបលែទៅអស់ចាក់លែទៅអស់មកចាំម៉ែចាំនេះមួយនេះក៏ពីពពុះនេះខ្មុំនេះមួយនេះសិនតាមហ្នឹងមិនដឹងនេះចង់លាបណាអត់មានរស់លាបពីរញាក់ទៅល្អអញ្ចឹងណាបន្តមកហ្នឹងហើយលាងទឹកចាញ់ជូតខ្លួនឲ្យស្អាតលាបលែទៅអស់ណាលាបមកបងចាលាបមកបងសម្លាញ់ទីរំទៅនេះបងធ្វើអញ្ចឹងសាច់បងស្អាតងាយចាក់អត់ងាយចាស់ហេបងចាទៅជឹងលាបពីរញាក់អញ្ចឹងណាហ្នឹងហើយហើយលើស្អីទៅមីក្រូបងប្អូនមើលចរិតវាឃើញហ៎ខ្ញុំលាបប្រមាណដល់វាលាបប៉ុណ្ណឹងដែរវាឲ្យលើខ្វះគ្នាវាខ្លាចលើខ្វះណាស់ចាចាណាទៅទៅនេះពីរញាក់អញ្ចឹងលាបអញ្ចឹងមកបងណាលាបអញ្ចឹងមកបច្ចនការសួរដៃកូនណាជិះផឹកស្រ័យម្ដងទៀតអីគ្មានទេលាបអញ្ចឹងបងយកក្រាស់ជូតមកចាលៀមចាំគឺសាច់បងស្អាតចាំមិនងាយចាស់ហើយបងស្រឡាញ់ខ្ញុំតានីជូនណាឲ្យតែបងឈ្នះនេះអឺមនុស្សល្ងងគាត់តម្លាក់លេខទូរស័ព្ទខ្មុំអឺពេលយើងឡាយឲ្យគ្រាន់នឹងញ៉ាំស្រឡាញ់សុខគ្រប់យ៉ាងទៀតណោះមនុស្សល្ងងបងកុំតម្លាក់លេខទូរស័ព្ទបងស្រឡាញ់ចង់ញ៉ាំចេះចាអត់ទេហួសត្បាត់ហើយមនុស្សល្ងងបងឆាបចូលផៃពីបងណាឆាបងចាពួកបងតម្លាក់អញ្ចឹងខ្ញុំខ្លាចអឺចាអូខេទៅអឺស៊ីដាលីនសំណាប់ចិត្តដាច់មករយៈពេលខ្លីសំណាប់ចិត្តណាអើឥឡូវជឹងញ៉ាំចេះពេលយើងឡៃថ្ងៃក្រោយយើងញ៉ាំ30គ្រាប់ចឹងរាល់ថ្ងៃហ្នឹងហ៎យើងញ៉ាំរាល់ថ្ងៃចឹងទៅបងស៊ីណាតលៀងមេបងគេដាក់បងដប់ញឹកបងសំឡាញ់មនុស្សល្ងងបងសំឡាញ់បងឆាតចូលភេវិញបងសំឡាញ់ឥឡូវមនុស្សល្ងងបងតម្លាក់លេខម្ដងទៀតមើលបងមនុស្សល្ងងបងតម្លាក់លេខម្ដងទៀតមកគេតាក់ទងទៅបងពួកអីលេខបងតម្លាក់មិញបាត់បាត់បាត់ឲ្យបងសំឡាញ់ណាលេខបងតម្លាក់មិញគឺបាត់ឲ្យបងសំឡាញ់មនុស្សល្ងងបងសំឡាញ់ចិត្តអូនខ្ញុំមានជំងឺគៀបសរសៃជាប់អូឈប់ឈប់អូបងស្ដាប់ពីបែកលំជើងមកជួយខ្ញុំបងស្ដាប់ពីបែកសិនខ្ញុំមានជំងឺគៀបសរសៃជាប់តាំងពីជាប់កោះពេជ្រអូមានអារម្មណ៍ថាបានធូរខ្លះហើយតាំងពីញ៉ាំបានកាឡាកំប៉ុងម៉ាក់ខ្ញុំទឹកនោមផ្អែមក៏បានធូរដែរមកអរគុណបងណាម៉ាក់ហើយនឹងប៉ាក៏មកស្លាយអូអរគុណបងចាត់យាយគាត់ជាប់សរសៃតាំងជំនាន់កោះពេជ្រហ៎ក៏តផមួយសិនម៉ាក់ហើយនឹងប៉ាគាត់ឲ្យ feedback ថាខ្ញុំមានជំងឺគៀបសរសៃតាំងពីជាប់កោះពេជ្រអូយូរឆ្នាំហើយ10ឆ្នាំហើយណាមានអារម្មណ៍ថាបានធូរខ្លះហើយបងខ្ញុំទៅតែញ៉ាំបានកាឡាកំប៉ុងទេហើយប៉ាម៉ាក់ខ្ញុំទឹកនោមផ្អែមក៏បានធូរដែរអរគុណណាស់អរគុណម៉ាក់ហើយនឹងប៉ាចាគៀបសរសៃកែបងសំណាញ់ចាគូស៊ីពូកែចាតោះឥឡូវនេះសូមប្រមូលសិនម្ដងទៀតចាបងសម្រាប់ឈុតខ្លួនឈុតមុខឈុតសាប៊ូចាបងចាសម្រាប់ឈុតខ្លួនឈុតមុខឈុតសាប៊ូបងសំឡាញ់តោះឈុតខ្លួនឈុតមុខឈុតសាប៊ូបងសំឡាញ់ណាតោះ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 អឺសក់ភេងឥឡូវបងមើលឈុត125ឬក៏ឈុត130ណាបងចង់បានឈុត125ក៏បានបងចង់បានឈុត130ក៏បានហើយខ្ញុំសូមនិយាយម្ដងទៀតឈឺដៃឈឺជើងបកកាយលេខ1ឥឡូវសូមប្រាប់ពីរបៀបប្រាប់ព្រេងបល័យសិនបងណាចាតោះសូមប្រាប់ពីរបៀបប្រើប្រេងបល័យសម្រាប់អ្នកដែលមានខ្លាញ់ក្បាលពោះច្រើនអ្នកដែលមានសម្បាវិញតោះ
សម្រាប់អ្នកដែលមានសង្វាសម្រាប់អ្នកដែលឆ្លងតលេហើយកូនខ្ចីមានសង្វាហើយក្បាលពោះធំវាធ្លាក់ណាសម្រាប់អ្នកដែលឆ្លងតលេហើយក្បាលពោះធំវាធ្លាក់ហើយមានសង្វាសម្រាប់បងបងបរោះបងបងនារីដែលមានខ្លាញ់ក្បាលពោះច្រើនណាដែលមានខ្លាញ់ក្បាលពោះច្រើនសូមបងមើលរបៀបប្រើណាក្មូលចាំបងអូយើងធ្វើឲ្យមើលតាបងតាខ្ញុំប្រាប់របៀបប្រើបាទសាមញ្ញខ្ញុំប្រាប់អេមិញខ្ញុំបាត់អានោះក្បាលពោះទេអូបាទពោះអើអូនេះក្មួយបាត់នឹងធ្វើអីមិនវាហ៊ីយោហ៊ីមីនីហ្វុយមិនហ៊ីយោត្រូវលើអ្ហ៎វាយលើអីបាត់វិញត្រូវលើអីវាលេខអណាស់មិនវាហ៊ីពេកយកក្រៅឈឺមាត់មកឡើងក្មួយតោះឥឡូវខ្ញុំរត់ក្បាលពោះមួយក្មួយឲ្យបងប្អូនមើលណាតោះតោះបងប្អូនមានក្បាលពោះធំចូលមកបងបងប្អូនដែលមានក្បាលពោះធំចូលមកបងសម្ដែងចូលមកបងចូលមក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 25ដុល្លារទេបងសម្ដែងតោះរត់កលាខែស្រកក្បាលពោះហើយចាកលាខែស្រកមួយលេខពីរលេខបងសម្ដែងតោះចូលមកបងនេះបងចាក់ប្រេងប្រឡេស្អាតនឹងអត់ដាច់អឺឲ្យចាក់មែនតើស្អីហេហោហោហោអាឈឺបងចាក់មកបងរត់ជារង្វង់ខ្ចៅបងណាបងរត់ជារង្វង់ខ្ចៅនេះបងសម្លាញ់ណារត់ជារង្វង់ខ្ចៅមកបងរត់ទាញឡើងលើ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 ណាទាញឡើងលើទាញឡើងលើណារត់ជារង្វង់ខ្ចៅទៀតរត់ជារង្វង់ខ្ចៅរត់ជារង្វង់ខ្ចៅទាញឡើងលើទាញឡើងលើទាញឡើងលើណាចោមកតោទេកូនទាញឡើងលើទាញឡើងលើបងសម្លាញ់រត់ឲ្យបានរយៈពេល20នាទីចារត់ឲ្យបានរយៈពេល20នាទីរត់ហើយពេលយកបងគេងពេលយកប្រត់ហើយបងគេងបងសម្លាញ់ចាពេលព្រឹកពេលព្រឹកម៉ាសសារត់ម៉ាសសារត់ហើយរត់ហ្គែនពាក់ហ្គែនពាក់ហ្គែនបងសម្លាញ់ចាណាពាក់ហ្គែនបងពាក់ហ្គែនទៅណាបងធ្វើយ៉ាងនេះឲ្យបានមួយថ្ងៃពីរដងព្រឹកយប់ព្រឹកយប់ព្រឹកយប់មកដល់20នាទីបងរត់គ្រប់20នាទីគឺក្បាលពោះបងចាប់ដល់លំអស់ហើយចាចាប់ដល់លំអស់ឈិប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 លំអស់ហ្នឹងឯងល្អណាស់បងចាវារំលីខ្លាំងអស់លំអស់ហ្នឹងល្អណាស់ណាវារំលីខ្លាំងរយៈពេល15ថ្ងៃទៅ30ថ្ងៃណាកលាស់ខែទៅ1ខែសក់មកលេខ2លេខ3លេខបងណាកលាស់ខែទៅ1ខែកលាខែតែមួយខែស្រក1លេខ2លេខបងសម្ដែងឬក៏3លេខបងណាចាអ្នកតំងន់អ្នកកងខ្ចីស្រក់ក្បាលពោះឲ្យបាត់សង្វាបងប្អូនធម្មតារត់ហើយក្បាលពោះបងស្រក់អស់លេងហើយស្អាតទៀតណាស្អាតជាងមុនទៀតមែនមិនមែនស្រក់ក្បាលពោះឲ្យយាធ្លាក់អត់ទេណាចាឲ្យតែបងប្អូនរត់ឡើងលើអញ្ចឹងរត់ឡើងលើជាបងសម្ដែងណាជារង្វង់ខ្ចៅទាញឡើងលើអញ្ចឹងក្បាលពោះបងស្អាតហើយបាត់សង្វាបាត់ស្នាមហើយមាត់អាលោកស្អាតណាស់បងសម្ដែងចាស្រក់ខ្លាញ់លេខ្លាញ់ក្បាលពោះពូកែមែនតើពូកែលេខ1ប្រើបានទាំងស្រីទាំងប្រុសបងសម្ដែងចាប្រើបានទាំងស្រីទាំងប៉ុសទាំងប៉ុសទាំងប៉ុសប្រើបានស្រីទាំងប្រុសប្រើបានទាំងស្រីទាំងប៉ុសបងកូនណូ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 ហើយណាចុះឲ្យម៉ាក់អស់ទៀតទេម៉ាក់អូយអកការទេម៉ាក់ក្មុំបងមកនេះគេអត់ហ្នឹងអាចីតាមកអាចីទៅអីគាត់ជួយដល់មិនរៀងអាម៉ាប៉ានេះតាក្រៅទៅក៏ក្រៅបងតាជីតាជីតាតាតាប្រេងនឹងម្ដង25ដុល្លារបងថាបងលេងម្ដង
មកដល់25ដុល្លារថែមអូលីវម្ដងមកសំណាញ់ណា1ដុល្លារ25ដុល្លារថែមអូលីវម្ដងដល់ខ្ញុំនិយាយចឹងបើក្បាលពួកបងធំគឺប្រើច្រើនបន្តិចបើក្បាលពួកបងតូចដូចខ្ញុំចាខ្ញុំប្រើបានយូរអញ្ចឹងបងរត់ឲ្យដូចខ្ញុំនិយាយកន្លះខែទៅមួយខែស្រក់មួយលេខពីរលេខបងសំណាញ់ណាកន្លះខែមួយខែស្រក់មួយលេខពីរលេខបងរត់ធ្វើម៉េចឲ្យលំអស់អានឹងជោគជ័យហ៎ចារត់ឲ្យបានលំអស់បងសំណាញ់រត់ឲ្យលំអស់ណាអូជោគជ័យលឿនណាស់ណាជោគជ័យខ្លាំងហ្មងសម្រាប់ម៉ាមីដែលកំពុងតែពពោះចាម៉ាមីដែលកំពុងតែពពោះមិនចង់ឲ្យឡើងសង្វាកន្លែងណាមិនចង់ឲ្យឡើងកន្លែងនេះកន្លែងក្រុមនេះនេះណាកន្លែងពោះកន្លែងតាគៀកបងអត់ចង់ឡើងសង្វាមែនបងលាបមួយថ្ងៃ2ដងម៉ាសា5នាទីជារៀងរាល់ដងណាចាលាបម៉ាសាលាបម៉ាសា5នាទីជាការស្រេចមួយថ្ងៃ2ដងព្រឹកយប់ព្រឹកយប់ព្រឹកយប់អត់ចេះឡើងសង្វាបងសំណាញ់ណាចាម៉ាមីអត់ចេះឡើងសង្វាទេស្បែកពោះម៉ាមីស្អាតណាស់តែបើម៉ាមីឆ្លងតលេហើយម៉ាមីឆ្លងតលេហើយមានសង្វាមិនភ័យមិនព្រួយទេសេណូជាមួយសង្វាដោយប្រេងប្រឡេស្អាតអូហូល្អម្លេះតែបើបងបងបរោះស្ត្រីផ្សេងផ្សេងឬក៏ម៉ាមីដែលមានក្បាលពោះយៀធ្លាក់មានក្បាលពោះខ្លាញ់ខ្លាញ់ច្រើនអត់ជឿជាក់ណាក្បាលពោះអត់ស្អាតណាគុកផ្លាក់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 សេណូជាមួយបញ្ហាក្បាលពោះខ្លាញ់ក្បាលពោះធំដោយសារប្រេងសង្វាចាប្រេងប្រឡេណាប្រេងប្រឡេប្រេងប្រឡេជួយបានសង្វាក្បាត់សាច់ស្អាតសាច់ចាំហើយរំលាយខ្លាញ់ក្បាលពោះបានទៀតសម្រាប់បងប្អូនឬក៏ម៉ាមីឬក៏ដែលកំពុងតែតងន់ឬកូនខ្ចីឬក៏បងប្អូនដែលស្រឡាញ់សាច់ចាំចង់បានសាច់ចាំប្រេងប្រឡេប្រកែណាស់លាបពេលយកម៉ាសាពេញមួយតួខ្លួនហើយគេម៉ាទឹកប្រើ2ដងម៉ាសាចូលស្ទីមម៉ាទឹក2-3ដងសាច់ចាំណាបងសំណាញ់សាច់ចាំមករលោងស្អាតតឹងណែនកម្ចាត់បញ្ហាអុចខ្មៅចាការលេខ1ពូកាលេខ1បងម៉ាមីប្រាគូជាមួយនឹងលេទាំងអស់ណាចាចាចំនោះចប់ហើយនេះអឺមកចឹងបើម៉ាមីប្រាគូជាមួយនឹងលេទាំងអស់រាជនីស្បៃសស្បៃម៉ាមីស្អាតណាស់ឥឡូវខ្ញុំសូមលើកឈុតសង្វារចំនួន4មុខតម្លៃ65ដុល្លារជួយបងប្អូនសិនតើបងដាក់សិននឹងមុខដាក់នោះសិនទុកចោលនោះតោះឥឡូវនេះពេលនេះមកនេះខ្ញុំសូមលើកឈុតសង្វារតម្លៃ65ជួយបងប្អូនសិនចាស់សិនហើយចាស់ផានសិនហើយយកចាស់មកតោះឈុតសង្វារតម្លៃ65ដុល្លារមាន4មុខបងសំណាញ់ឈុតសង្វាតម្លៃ65ដុល្លារមាន4មុខបងសំណាញ់តោះឈុតសង្វាសិតស្លុយខ្ញុំវេលុយទៅឲ្យបងសអូនអូយសិតស្នាប់ចិត្តថាចូលភ័យស្នាប់ចិត្តសាត់ចាសិតថាចូលភ័យសាត់ស្នាប់ចិត្តតោះខ្ញុំលើកឈុតសង្វាមានចំនួន4មុខជូនបងអូនមើលសិនឈុតសង្វាតម្លៃ65ដុល្លារមាន4មុខស្នាប់ចិត្តរាងរដូវជួយបកកាយលេខ1បងគូស៊ីរាងរដូវបកកាយណាបងចាបងឆាចូលភ័យបងណាតោះឈុតសង្វាតម្លៃ65ដុល្លារមាន4មុខបងប្អូនមើលទាំងអស់គ្នាចាមានឈុតអីខ្លះណាប្រេងប្រឡេសាច់ស្អាតប្រេងប្រឡេសាច់ចាំរលាយខ្លាញ់ក្បាលពោះបំបត្តិសង្វាឲ្យស្បែកពោះបងប្អូនស្អាតណាការពារសង្វា1ដង25ដុល្លារជួយបងប្អូន1ហ្វូមការកឡាក់ដោះមុខសមបាត់មុនបាត់ស្នាមបាត់សង្វាបាត់ក្រិន1ដង20ដុល្លារជួយបងប្អូន1រាជនីស្បែកសខាត់ស្បែកកណ្ដាខាត់កណ្ដាសតនីជូនថាបងប្អូនប្រាហើយគឺស្រឡាញ់ស្បែកខ្លួនឯងអ្នកដែលប្រាអីមិនងាយសោះប្រារាជនីស្បែកសោះគឺសោះ125ដុល្លារជួយបងប្អូន1លេទៅអស់បងប្អូនណាលេទៅអស់លាបចិញ្ចឹមស្បែកសោះកាន់តែលាបកាន់តែសោះណាលេទៅអស់គឺក្អូបដូរទៅអស់អញ្ចឹង1ដង50ដុល្លារជួយបងប្អូន1ណាអានេះគឺឈុត65ដុល្លារ
ចាឈុត65ឡាបងសំឡាញ់ណាឈុត65ឡាគឺឈុតស្បែកស្អាតបំបត្តិសង្វាណាឈុត65ឡាមានឈ្មោះថាឈុតស្បែកស្អាតបំបត្តិសង្វាចាឈុតស្បែកស្អាតបំបត្តិសង្វាឈុតរំលែកខ្លាំងក្បាលពោះណាឈុតស្បែកស្អាតឈុតបំបត្តិសង្វាឈុតរំលែកខ្លាំងក្បាលពោះ4មុខតម្លៃ65 4មុខតម្លៃ65ឡាបងសំឡាញ់នោះរាល់បងប្អូនគ្នាណា4មុខតម្លៃ65ឡាឥឡូវបងមើលឈុតមុខ65វិញតោះបងមើលឈុតមុខតម្លៃ65វិញបងសំឡាញ់តោះបងមើលឈុតមុខតម្លៃ65ឡាវិញមានអីខ្លះណាបងចំចំណាញ់បងទិញឈុត125តើបងគិតថាអីស្ទើរលុយបងទិញឈុត65ក៏បានណាស្នប់ចិត្តណាបានបានប្រផលឈុតមុខទាំងអស់តែម្ដងណាចាឈុតមុខតម្លៃ65ឡាបាន4មុខចាចាឈុតមុខតម្លៃ65ឡាបាន4មុខស្នប់ចិត្តសិតឆ្លើយឆាទៅស្នប់ចិត្តម៉ាលីនលើកសង្វាយូរឆ្នាំបាត់អត់ចេះបាត់តិចតិចស្នប់ចិត្តចាប៉ុន្តែចេះអូនម៉ែម្ចាស់ដៃសង្វាកូនខ្ចីមកខួបជាងណាចាក៏បាត់ដែរថងៃអញ្ចឹងណាតោះឈុតមុខឈុតព្យាបាលជាំបាទជាំព្យាបាលរុយព្យាបាលមុខខ្មៅមុខស្នាមមុខខ្មោតមុខប្រហោណាជួយឲ្យមុខបងប្អូនស្អាតម៉ត់រលោងអ្នកតងងអ្នកកូនខ្ចីប្រើទៅសារណាណាឈុតព្យាបាលជ្រួញ4មុខតម្លៃតែ65ឡាយបងណា4មុខតម្លៃតែ65ដុល្លារទេបងមានអីខ្លះតោះលេមេជីកមួយខ្លង50ជួយបងប្អូន1សេរ៉ូមសាច់ចាំ1ដប80ដុល្លារជួយបងប្អូន1សាប៊ូអូលីម្ដង10ដុល្លារជួយបងប្អូន1ម៉ាសារ៉ាជាបាជួយមកប្រអប់40ដុល្លារជួយបងប្អូន1 4មុខនេះណាចាលក់ពេលនេះឥឡូវនេះមកនេះតម្លៃតែ65ទេបងណាលក់តម្លៃតែ65ដុល្លារបងសំឡាញ់ណាអញ្ចឹងបងប្អូនរាល់ទាំងអស់គ្នាចង់ចំណាញ់បងចង់ចំណាញ់បងទិញ125ចាប៉ុន្តែបងគិតថាអញស្ទើរលុយបងទិញឈុត65បងចាឈុតមុខទាំងអស់ណាបងណា4មុខតម្លៃតែ65ដុល្លារឯងបងតោះឥឡូវបងប្អូនចង់ចំណាញ់បងមើលឈុត125ឯងបងចាបងមើលឈុត125ដុល្លារឯងបងសំឡាញ់បានទេខ្លះតោះតោះបងចាក់ហើយ1ហើយចាក់សុំបងតោះតោះទី1រាជនីស្បែកសជួយបងប្អូន1មើលប្រអប់ទី2នេះពេលប្រឡេ125ស្នប់ចិត្តទី2លេងអប់ស្នប់ចិត្តទី3ទី3សរងសាច់ចាំស្នប់ចិត្តទី4ទី4ហ្វមការកលាទី5ម៉ាស់រ៉ៃសមត់ទី6លេព្រឹកទី7ក្រែងទី8លេមេជីកទី9សប៊ូអូលីវទី10ប្រេងបល័យសាច់ចាំហេ10មុខតម្លៃតែ125ដុល្លារបងសំណាញ់ថោកណាស់ខ្លាំងថោកមែនតើថោកមែនតាមផលិតផលចុះ10មុខនេះតម្លៃតែ125ដុល្លារទេខ្មូកាន់ចាណាអូហូយធូរថ្លៃណាស់បងណាធូរថ្លៃខ្លាំងមែនតើបងសំណាញ់10មុខតម្លៃតែ125ដុល្លារតម្លៃពេញ360ចាតម្លៃពេញ360ដុល្លារពេលនេះម៉ោងនេះឥឡូវនេះលក់ជូនបងប្អូនតែ125ទេបងណាចាអត់ដែរមានប្រម៉ូសិនហ្នឹងឯងអត់ដែរមានទេរួចរាល់ទាំងអស់គ្នាលឿនលឿនចារួចរាល់ទាំងអស់គ្នាបងបងលឿនលឿនសំណប់ចាក់ចង់ចំណេញខ្លាំងបានឈុតមុខឈុតខ្លួនឈុតសង្វាឈុតរំលែកខ្លាំងក្បាលពោះឈុតឲ្យពោះស្លីមណាឈុតឲ្យស្បែកពោះស្អាតណាឈុតសាប៊ូបំបាត់ក្លិនខ្លួនកម្ចាត់មុនខ្នងឈុតរីមូវ Make up
ឈុតលេព្រឹកណាគ្រប់មុខលួជួបបងប្អូនតម្លៃតែ125ទេចាចាលួគាត់ទៅណាគាត់ឆ្ងល់ដឹងប្រម៉ូសិនគាត់ឆ្ងល់និយាយម្ដងទៀតអូយសំណក់ចិត្តហើយគូស៊ីបិទអស់ស្តុកឯងសំណក់ចិត្តអើយតាតែម្ដងទៀតអញ្ចឹងចាំតិចទេខ្ញុំប្រម៉ូសិនគូស៊ីម្ដងទៀតជាលើកចុងក្រោយណាបងណាព្រោះអីគូស៊ីអស់ស្តុកហើយខ្ញុំមិនហ៊ានប្រម៉ូសិនច្រើនប្រម៉ូសិនច្រើនអត់មានស្តុកទេចាបងតោះនិយាយចង់ដល់ប្រម៉ូសិនគូស៊ីចាំតិចសិនបងណាចាំតិចឥឡូវនិយាយប្រម៉ូសិនលេងសិនបងសំឡាញ់ព្រោះគូស៊ីចង់និយាយថាអីវាអស់ស្តុកបងខ្ញុំក៏មានលក់ដែរតោះបងតោះលេងបងណាអញ្ចឹងបញ្ជាក់បងមើលតាមតាមកាន់បងណាបងចំណាយលុយ125បងគិតមើលបងចៃ125បងចាញ់10តែ2ម៉ាន2 15កាក់ហ្នឹងដល់ពីណាប្រាក់កាយបងសំណាញ់បងមើលតម្លៃសរុបបាន80មេជិច50ម៉ាស់40ណាក្រែម35ណាតែបងមើលតម្លៃគិតជុំទៀតមើលតែពីណានេះឡើង215កាក់វិញពី115កាយបងសំណាញ់ណាចាគិតទៅមួយមួយដោយសារតម្លៃតែ12.5កាយបងអញ្ចឹងសរុបចូលគ្នា10មុខតែ125បងណាហើយបងមើលសរុបទៅចាំលេខទាំងអស់មើលបងព្រើបានយូរខែណាបងសំឡាញ់ណាប្រាមានយូរណាបងសំឡាញ់អញ្ចឹងទាំងអស់នេះ10មុខបងណាបងចំណាយលុយប៉ុណ្ណឹងបងស្អាតពីមុខទៅចុងជើងមានឈុតមុខណាមុខវិញប្រើទៅបាត់មុនបាត់ស្នាមបាត់ជាំបាត់ដាច់ឬបាត់ជ្រួញណាឈុតសង្វាបាត់សង្វាឈុតមានស្រងឈុតប្រសងអីក៏បាត់ពូទៀតណាអញ្ចឹងមកឈុតនេះបានទាំងមុខបានទាំងខ្លួនព្យាបាលទាំងសវ័កបាត់ទាំងជ្រួយបាត់ទាំងខ្មៅណាទាំងអស់សុករូសាប្រាហើយល្អណាស់អរគុណមករូសាថតមួយអរគុណមករូសាអរគុណមកសំឡាញ់ចិត្តអរគុណតាមចាត់អត់ស្អីហត់មកហើយចាញ់ហត់ទូសាហត់ណាស់អីតាអញ្ចេះអីនឹងនេះចាអញ្ចឹងបងប្អូនមើលទាំងអស់គ្នាណាឈុត125ដុល្លារគឺបានគ្រប់មុខចាអឺសម្បត្តិឆាចូលពេលសំណប់ចាស់ឆាចូលពេលសំណប់ចាស់ចាណាអញ្ចឹងឈុត125បានដល់ទៅដល់មុខអូអូច្រើនម្លេះក្មូច្រើនណាស់ហើយលក់ឲ្យខាតមែនខាតម៉េចមិនខាតដល់មុខមិនខាតទេវាចំណេញតិចសំណប់ចាស់ណាមិនខាតទេតែវាចំណេញតិចហ្នឹងហើយព្រោះតែបងប្អូនបានប្រាស់ក្រមុខចាណាជឿតែគេថាលក់បើយកឈុត125ឲ្យថែមស្រាយសមុទ្រមួយឈុតទៀតមែនឲ្យថែមឲ្យខ្លះឆាបងអមីកាអឺមីកាស្ពេចសាវ៉ាសំណប់ចិត្តឆាតចុះផេឆាតចុះផេឡើងឆាតចុះផេណាអញ្ចឹងឈុតដែរបងប្អូនចំណេញជាងគេគឺឈុត125ណាចាចំនួន10មុខខុសស្មៃតិចចាខុសស្មៃតិចចំនួន10មុខលក់ជូនបងប្អូនតែ125ដុល្លារអត់ដែរមានឈុតណាអញ្ចឹងទេទេជូនបងប្អូនទាំងអស់គ្នាតោះឥឡូវបងមើលឈុត13រៀលវិញចាឈុត13ដុល្លារឈុត3ទៅ10រៀលហេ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 ឈឺនៅមិនសាច់តាក់ចាឈុត3ដុល្លារបងសំឡាញ់តោះឈុត13ដុល្លារបងសំឡាញ់អូម៉ង5កន្លះបាត់ហើយឈុត13ដុល្លារគឺជាឈុតដែលស្អាតមុខណាឈុត13ដុល្លារគឺឈុតព្យាបាលជ្រួញបងសំឡាញ់តោះឈុត13ដុល្លារគឺឈុតព្យាបាលជ្រួញឈុត13ដុល្លារគឺឈុត remove makeup អានេះបងប្អូនអាចប្រើបានចាសម្រាប់បងប្អូនដែលមានមុនខ្នងមុនខ្នងចាក្លិនខ្លួនស្រែងកោលមាស់ដកអូលីវបាត់ណាបងយកទៅដោះមុខគឺ remove makeup កំចាត់មុនក្បាលខ្មៅល្អមែនតែនណាកំចាត់ខ្លាញ់មុខបានល្អមែនតែនកំចាត់មុនរោលបានល្អមែនតែនណាចារមាស់ខ្លួននឹងក៏បានដែរសើស្បែកក៏បានដែរម៉ាស់សារាយសមុទ្រនេះបាត់កាន់តែច្រើនកាន់តែបាត់ជ្រួញ
បတ်កាន់តែច្រើនមុខកាន់តែសោះបတ်កាន់តែយូរមុខកាន់តែស្អាតខ្ញុំហ៊ានធានាជូនបងប្អូនថាបើសិនជាបងប្អូនបတ်ម៉ាស្ការ៉ាជារាល់ថ្ងៃគឺមុខអត់ជ្រួញទេក្មេងជាងវ័យណាបងប្អូនដែលបတ်ម៉ាស្ការ៉ាជារាល់ថ្ងៃគឺក្មេងជាងវ័យសំណក់ចិត្តក្មេងជាងវ័យសាហាវហ្មងណាអញ្ចឹងបងទិញពីនេះតម្លៃពេញ50ពីនេះតម្លៃពេញ50សំណក់ចិត្តណាពីនេះតម្លៃពេញ50ក៏តម្លៃលេខទូរស័ព្ទកុំតម្លៃទូរស័ព្ទសំណក់ចិត្តពីនេះតម្លៃ50ពេលនេះមកនេះឥឡូវនេះលក់តែ30រៀលទេបងពេលនេះមកនេះឥឡូវនេះលក់តែ13ដុល្លារទេណាលក់តែ30រៀលទេឥឡូវបងមើលពីអញ្ចេះវិញឥឡូវបងចង់ចំណេញបងយកអញ្ចេះល្អជាងណាមកនេះឲ្យម៉ាក់ជូននេះទៅចង់អោជូនតាឥឡូវបងយកពីនេះណាចុះពីនេះបងយកម៉ាសរ៉ាយ2អូលីវ2 26រៀលទេបងម៉ាសរ៉ាយ2ប្រអប់អូលីវ2ដុំ26រៀលបងសំឡាញ់ណាម៉ាសរ៉ាយព្យាបាលជ្រួញ2ប្រអប់អូលីវ2ដុំតែ26ដុល្លារទេបងសំឡាញ់ណាតម្លៃតែ26ដុល្លារទេបងបាន4មុខណា4មុខតម្លៃតែ26ដុល្លារទេឥឡូវបងមើល6មុខ6មុខតែ39ទេចាំបង6មុខតែ39ទេបងតាមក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 តើបងណា6មុខ39បងតាម៉ាសរ៉ាយ3ប្រអប់ម៉ាសរ៉ាយ3ប្រអប់អូលីវ3ដុំម៉ាសរ៉ាយ3ប្រអប់អូលីវ3ដុំ6មុខតែ39ទេបងណាតម្លៃតែ39ដុល្លារបងសំឡាញ់ណាម៉ាសរ៉ាយ3ប្រអប់អូលីវ3ដុំតម្លៃតែ39ដុល្លារទេបងតើឥឡូវបងមើលបើបងយកម៉ាសរ៉ាយ5អូលីវ5មកចាម៉ាសរ៉ាយ5អូលីវ5តែ65ដុល្លារឯងបងនេះម៉ាសរ៉ាយ5ប្រអប់បងសំឡាញ់ម៉ាសរ៉ាយ5ប្រអប់អូលីវ5ដុំ10មុខម៉ាសរ៉ាយ5ប្រអប់អូលីវ5ដុំ10មុខតែ65ឯងបងចាតម្លៃតែ65ដុល្លារទេបងសំឡាញ់តម្លៃតែ65ដុល្លារទេបងសំឡាញ់ណា65ដុល្លារឯងបាន10មុខឥឡូវបងមើលឈុត20មុខវិញម៉ាស10ដុំម៉ាស10ប្រអប់អូលីវ10ដុំ20មុខលក់តែ120 130ឯងបងតោះជើងទៅលើអស់ហីបងតោះតោះនេះជើងទៅលើអស់ហីតោះបងម៉ាសរ៉ាយ10ប្រអប់អូលីវ10ដុំលក់តែ130ហីបងចាអូលីវ10ដុំចាម៉ាសរ៉ាយ10ប្រអប់ដុំតម្លៃពេញ500ចាលក់ជូនបងប្អូនតែ130ហីចា130ដុល្លារទេបងសំឡាញ់ណា130ដុល្លារឯងចានេះថោកហ៎ម៉ាសរ៉ាយ10អូលីវ10ចា130ហីបងចាតម្លៃពេញ500 500តម្លៃពេញ500លក់ពេលនេះឥឡូវនេះមកនេះលក់តែ130ហីឈុតបាត់ជ្រួញចាខ្ញុំប្រម៉ូសិនមកឈុតឲ្យបងប្អូនហ្មងណាម៉ាស10ប្រអប់ណា50ត្រឡប់អូលីវ10ដុំយកទៅបង130ហីថោកមែនតើណាបងយកឈុតនឹងជាឈុតដែរចំណេញជាងគេបងបាត់ទៅណាបងបាត់បានបាត់ជ្រួញឲ្យមកបងសស្អាតស្អាតរហូតទៀតណាអញ្ចឹងបងចង់ចំណេញបងបាត់អាហ្នឹងទៅខ្ញុំហ៊ានធានាជួយបងប្អូនបើសិនជាបងប្អូនបាត់ម៉ាស្ការ៉ាជាប់គ្នាជារៀងរាល់ថ្ងៃណាបន្ទាប់មកបានស្អាតឲ្យ2ថ្ងៃបាត់ម្ដង2ថ្ងៃបាត់ម្ដង2ថ្ងៃ5ម្ដងមុខបងងាយចាស់ហីចាម៉ាស្ការ៉ាជួយបងក្មេងជាងវាងាយចាស់ហីស្នប់ចិត្ត
ស្នាប់ចាត់តាថតតាបងយកឈុតណាស់ណាជិះឈុតដែលចំណេញជាងគេបងចាជាបាជ្រួញបំបាត់ជ្រួញឲ្យមុខសបាត់ស្នាមបាត់ប្រហោបាត់ខ្មោចបាត់ខ្មៅក្រុមណៃពូកាលីមួយឲ្យក្មេងជាងវ័យបង20មុខតែ130ទេបងម៉ាស់10អូលីវ10ម៉ាស់10អូលីវ10ម៉ាស់10អូលីវ10តែ130ដុល្លារបងសំឡាញ់តោះឥឡូវបងមើលសារ៉ៃគូស៊ីវិញបងណាតោះបងមើលសារ៉ៃសម្រាប់គូស៊ីវិញបងសំឡាញ់អូហូយប្រូម៉ូសិនជាលើកចុងក្រោយមិញក៏សំណងពោមិញក៏សំណងពោឥឡូវខ្ញុំសូមប្រូម៉ូសិនជាលើកចុងក្រោយលែងមានប្រូម៉ូសិននឹងទៀតបងអូនណាចាលែងមានប្រូម៉ូសិននឹងទៀតហើយបងសំឡាញ់ចិត្តអូនតោះរួមរាន់ទាំងអស់គ្នារួមរាន់ទាំងអស់គ្នារួមរាន់ទាំងអស់គ្នាតោះខ្មូលប្រូម៉ូសិនតោះបងយ៉ាងណាសារ៉ៃសម្បត់គូស៊ី2កំប៉ុងតម្លៃ76ដុល្លារបងហូបបាន2ខែទៅ3ខែបងណាគូស៊ី2កំប៉ុង76ហូបបាន2ខែទៅ3ខែថែមប្រេងបន្លៃសាច់ចាំរលីខ្លាញ់ជូនបងប្អូនមួយសាប៊ូអូលីវជូនបងម្ដុំចាំ2កំប៉ុង76ដុល្លារហូបបាន2ខែទៅ3ខែបងចំណាយលុយ76ដុល្លារបងបាន4មុខទេបងណាបងចំណាយលុយ76ដុល្លារបងបាន4មុខបងចង់បានឆាជូពេកបងណាអូនចាឆាជូពេកបើមីណាឆាជូពេកបើតា2កំប៉ុង76ដុល្លារថែមប្រេងបន្លៃសាច់ចាំរលីខ្លាញ់ឯមួយនិងសាប៊ូបន្ទុំបញ្ជាក់បងណាប្រូម៉ូសិននេះអត់មានយូរទេបញ្ជាក់បងណាអត់មានយូរទេស្អែកខាងស្អែកក៏អស់ហើយលោកអលីហ្នឹងបងណាហើយបើមានប្រូម៉ូសិនទៅមិនក៏មានប្រូម៉ូសិនថែមច្រើនយ៉ាងណែព្រោះអានេះ2កំប៉ុង76ថែមដល់12មុខឲ្យឯងណាប្រូម៉ូសិនចុងក្រោយបាត់ទេបងអូនណាចាបាត់ទេណាអញ្ចឹងរួចរាល់ទាំងឯងបងណាអត់មានប្រូម៉ូសិនចឹងទេ2កំប៉ុង76ដុល្លារថែមប្រេងបន្លៃសាច់ចាំលីខ្លាញ់ឯមួយនិងសាប៊ូម្ដងណាឥឡូវមើលចុះបួនវិញតោះប្រូម៉ូសិនចឹងក្រោយបងណាប្រូម៉ូសិនចុងក្រោយហើយចង់បានចាស់ចុះពេកដាក់ចិត្ត4កំប៉ុងបាត់ថាពីនេះស្រ័យសម្បត្តិគូស៊ីជួយបានបញ្ហារដូវបាត់ដោះសាច់ចំណុចដុំគីឈឺក្បាលហើយឲ្យអត់កម្លាំងអសាគោកចោះរាំងរដូវចុកពោះពេលមករដូវបងប្អូនណាជាកតញ្ញូប្រាប្រាស់អត់ជឿអត់ហ៊ានបង្ខំដែរចាបងតាគេតាប្រូម៉ូសិនចុងក្រោយ4កំប៉ុងចាបងសារាយគូស៊ី4កំប៉ុង152ដុល្លារបងណាបងហូបបាន4ខែទៅកន្លះឆ្នាំហូបហើយកន្លះឆ្នាំគាត់មានជប់គ្នាទៀតណាតោះ4កំប៉ុង152បងហូបបាន4ខែទៅកន្លះឆ្នាំថែមសាប៊ូអូលីវសាប៊ូអូលីវដល់មុខជួយបានគ្រប់បញ្ញាស្បែកមុខណាខ្លាញ់មុខមុនមុខរោណាមុខមានបញ្ញាកទួលរមាំមុនខ្សាច់មុនកាំបាត់ទាំងអស់បងណាឲ្យបងពីដល់20រៀលម៉ាសារាយបិទភ្លាមសភ្លាមបិទជាប្រចាំជាបានបញ្ញាមុខជ្រួញបងណាឲ្យបងប្អូនត្រៃ40រាជនីខាត់ស្បែកខាត់ភ្លាមសភ្លាមខាត់ជាប្រចាំជាបានបញ្ញាស្នាមសង្វាទៀតបងណាឲ្យបងប្រជុំ25មីរបស់ចុងក្រោយប្រេងបល័យសាច់ចាំរំលីខ្លាញ់យករត់ក្បាលពោះសក់ឡើងក្បាលពោះលាបលើសង្វាបាត់សង្វាលាបលើស្នាមបាត់ស្នាមបងណាលាបលើស្បែកសាងខូឡាជែនស្នាមបាត់ទេម៉េចបាត់បងណាដឹងយកហេតុយ៉ាងស្នាមបាត់បងណាលាបលើស្នាមបាត់ស្នាមលើសង្វាបាត់សង្វាបងណាយកលាបលើស្បែកជួយសាងខូឡាជែនបង្កើតបងណាខូឡាជែនលើស្បែកយើងឲ្យស្បែកយើងបន្តស្បែកឲ្យសរលោងមានសំណើមបងណា1អញ្ចឹង4កំប៉ុង152ការថែមតាប់ទៅវិញថែមយូលីន5មុខតេងគូស៊ី4កំប៉ុងថែមយូលីន5មុខតេងគូស៊ី4កំប៉ុងថែមយូលីន5មុខប្រម៉ូសិនជាលើកចុងក្រោយសុំបិទប្រម៉ូសិនហ្នឹងហើយអត់មានប្រម៉ូសិនហ្នឹងទេបងចាំមើលប្រម៉ូសិនលើកក្រោយមានប្រម៉ូសិនថែមចឹងអត់ទេអត់មានទេបងណាសុំបិទប្រម៉ូសិនត្រឹមនេះបងចង់បានរੂរាន់ឆាតចូលពេកកំងឥឡូវជាមិនតាន់បងតេងតាន់តេងតាន់តេតាន់គឺអស់ស្តុកសុំបិទប្រម៉ូសិនបងណាអូខេតាចឹងលើបងណា4កំប៉ុង152បារិលៃមានបងនេះ4កំប៉ុង152ហូបបាន4ខែទៅកន្លះឆ្នាំការថែមនេះគឺ5មុខបងណាទិញគូស៊ី4ថែមទៅលេង5រួចរាន់បងចង់បានឆាចុះពេកស្នាប់ចិត្តណាចង់បានឆាចុះពេក
ឡែមានបងអូប្រមោចាបងឡែមានចង់បានឆាចូលពេកដាក់ចិត្តណាលឿនលឿនតោះអញ្ចឹងសុំបញ្ជាក់ឲ្យម៉ែបងណាបញ្ជាក់ម្ដងទៀតបងណាបញ្ជាក់ម្ដងទៀតតែម៉ែទីណាក៏សឹកមិនតាន់តោះគូស៊ីពីកំប៉ុងតម្លៃ76 ដុល្លារជួយដោះស្រាយបានរាល់បញ្ហាជំងឺទាំងអស់សម្រាប់ពុកម៉ែបងប្អូនដែលមានជំងឺទឹកនោមផ្អែមប្រឹងបងណាគុណវាអស់ទឹកនោមប្រៃហីបើចាំបើក្រុមហ៊ុនអើយបើហៅថាមានអីលក់គេឯងខ្ចីគេសិនតែបងប្អូនស្រ័យសម្បត្តិគូស៊ី2កំប៉ុងតម្លៃ76 ដុល្លារបងហូបបាន2ខែទៅ3ខែបងណាសូមបញ្ជាក់ពីអត្ថប្រយោជន៍ជំងឺតិចសម្រាប់បងប្អូនដែលមានជំងឺទឹកនោមផ្អែមអាលូជើងក៏មានដែរហូបទៅជាដែរណាមុនហ្នឹងអាលូជើងត្បាយជើងមុនហ្នឹងអ្នកមានបញ្ញាគិះបងណាក៏ហូបតែប្រកាយបងគិះលីចិត្តអស់ហើយចាំងបញ្ញាដុំគិះគេគ្រប់ប្រភេទគេទឹកគេសាច់គេឈាមបងណាគេដៃស្បូនគេនៅសតានជួយបានទាំងអស់ពូកែលើមួយក្នុងការដោះស្រាយណាបងណាបញ្ញាឈឺក្បាលជាប្រចាំថាលាយអស់កម្លាំងអាសាកុកខ្សោយបញ្ញាសម្បាំងផ្ទៃមិនលោភ្នែកទៅថ្លៃផ្នែកឬដងបាតឬដងច្រមុះបងណាបញ្ញាឈឺក្បាលជាប្រចាំអាសាពូឡានស្រ័យវិស័យជួយដោះស្រាយបានយ៉ាងពូកែបងណាឈឺដៃឈឺជើងហាមបាយហាមជើងឈឺសន្លាក់ក៏ស្រ័យវិស័យជួយដោះស្រាយបានយ៉ាងពូកែបងណាបញ្ញាស្ពឹកដៃស្ពឹកជើងក៏ស្រ័យវិស័យជួយដោះស្រាយបានយ៉ាងពូកែបងណាឥឡូវមើលប្រម៉ូសិនមកទេបងណាខ្ញុំសុំជម្រាបម្ដងទៀតណា2កំប៉ុង76 ដុល្លារបងហូបបាន2ខែទៅ3ខែ2កំប៉ុង76 ដុល្លារបងហូបបាន2ខែទៅ3ខែថែមប្រេងបន្លៃសាច់ចាំរំលាយខ្លាញ់ជូនបងប្អូនមួយបងណាថែមសាប៊ូអូលីវសាប៊ូអូលីវដុំមុខជួយបានគ្រប់បញ្ហាស្បែកមុខសម្រាប់បងប្អូនដែលមានបញ្ហាមុនខ្ទុះមុនកក់មុនរោបងណាបញ្ញាក្លិនខ្លួនក្លិនធៀបមុនខ្នងសាប៊ូអូលីវជួយបានយ៉ាងពូកែបងណាអញ្ចឹងតេងគូស៊ី2កំប៉ុង76ថែមយូលីន2មុខគូស៊ី2កំប៉ុង76ថែមយូលីន2មុខបងចង់បានឆាចុះពេកបងឥឡូវមកចុះ4កំប៉ុងវិញម្ដងណាមើលចុះ4កំប៉ុងវិញម្ដងជាងឡាយបានម៉ោងហើយចុះ2ម៉ោងតាគូស៊ី2 4កំប៉ុងបងណា4កំប៉ុង152 ដុល្លារបងហូបបាន4ខែទៅកន្លះឆ្នាំ4កំប៉ុង152ហូបបាន4ខែទៅកន្លះឆ្នាំចាំបុផាត់តអមរំអាចជួយតា4កំប៉ុង152 ដុល្លារបងហូបបាន4ខែទៅកន្លះឆ្នាំថែមប្រេងបន្លៃសាច់ចាំរំលីខ្លាញ់ជូនបងប្អូន1ស្ដាច់សាប៊ូអូលីវជូនបង2ដុំម៉ាសារ៉ាយបិទព្រាមសព្រាមបិទជាប្រចាំជាបាបញ្ញាមុខជួយបងប្អូន1រីជលីខាត់ស្បែកខាត់ព្រាមសព្រាមជួយបងប្អូន1ណាអញ្ចឹង4កំប៉ុង152ហូបបាន4ខែទៅកន្លះឆ្នាំបងណាឈឺក្បាលយូរឆ្នាំប្រកាយលើមួយបងសំឡាញ់អ្នកមានបញ្ហាឈឺក្បាលជាប្រចាំសារ៉ាយគូស៊ីដោះស្រាយបានយ៉ាងពូកែបងប្អូនណាឈឺក្បាលជាប្រចាំណាអាសាកុកខ្យល់ជាប្រចាំសារ៉ាយគូស៊ីដោះស្រាយបានយ៉ាងពូកែបងណាអញ្ចឹងជុត4កំប៉ុង152ការថែមទៅវិញគឺយូរលឿន5មុខបងចាំមកឆាតចូលពេកបងណាបងតេងតាន់តិចតអត់បងខ្ញុំអត់ស្តុកលុយឯងបងណាបងតេងតាន់តេងមិនតាន់គឺអត់ណាបងណាតោះឥឡូវមកមើលប្រម៉ូសិនដែរថាថោកអើយថោកបងណាប្រម៉ូសិនឈុត3ដាវាប្រម៉ូសិនឈុត13ដុល្លារអស់ជិះហ៎ទៅឈុតទាំង2 3ប្រអប់ឈុតទាំងឯងបងបើ3ទៅទាំង3ទៅអូលីវ3ទាំង3ទៅអូយអាយដល់ចូលមើលនោះទៅចុះភាក់មិញអូយខូចគេប៉ាន់នោះប្រឡងតាបងតាទាំង3ទៅអស់តាបងឥឡូវសូមរៀបរាប់មើលបងណាពួកឯងប្រម៉ូសិនគឺថោកមែនតែនអត់ឯងមានទេបងណាលក់តម្លៃឲ្យថោកជាងតម្លៃបោះដុំទៀតនិយាយមែនស្បែកខ្ញុំតំណាងខ្ញុំទិញមកអស់បានតម្លៃប៉ុណ្ណឹងដែរណាពីមុនណាតោះបញ្ជាក់បងណាលក់តម្លៃឲ្យថោកមែនតែនម៉ាស់មកប្រអប់40អូលឿនមិនដុំតាវាម៉ានឯង50ទេពីរនេះគឺ50តែឥឡូវ
ពីនេះនៅសល់តែ13ដុល្លារតែប៉ុណ្ណោះណាប៉ុន្តែបងកំទីមួយអីណោះជ្រុលទី2ទី3ទៅបន្ទីង3ល្អណាព្រោះអ្នកខ្លះដូចក៏បដល់បែងឯមុនអញ្ចឹងណាក៏បាត់អប3ប្រអប់បាត់ជ្រួយហើយបាត់អាចរយទៀតប៉ុន្តែមិនដូចគេទាំងអស់ហើយបងណាអ្នកខ្លះតប5ប្រអប់6ប្រអប់អីទៅបាត់ជ្រួយបាត់អាចរយណានេះប្រាក់បងត្រង់ណាប្រាក់ធំមកណាកុំឲ្យយ៉ាអើយអញលឺវិញចៃដល់3ប្រអប់បាត់អញបាត់ទាំងបាត់ចឹងបាត់សរបន្តិចហ្នឹងអញជួយតិចហ្នឹងមិនអាចបាត់ទាំងស្រុងអញ្ចឹងវាមិនទៀងទេបងវាតាមស្បែកមុខរបស់យើងណោះតាមកោសកាស្បែករបស់យើងអ្នកខ្លះគេឃើញផលលឿនចឹងតាជីវិតបុណ្យរបស់គេគេបាត់សាំងពីបបេហ៎តាមថាអូខេអូខេតាមចិត្តតាអឺបងឆ្លៃដឹកខាងណៃឆាចូលផៃសោចំនិយាយតាមហ្នឹងពើមាសតាមទីតាំងពើមាសដឹកតាមទីតាំងពើណាគេតាមចិត្តតាមឆៃអូនតាឥឡូវមកមើលប្រម៉ូសិនបងណាមួយនេះតោះពីនេះ50ពីនេះ50បងតែឥឡូវសល់3តាវីឯងតែបងកំទេញមួយតែង2ទៅ3ណាបងតែង2ទៅ3ទៅពីវិញពីនេះ80អូលាវ2ដុំម៉ា100ត្រូវទេ100បងណា100មករយបងណា100លក់ជួលបងអូនតែ26អីហ៎លក់ជួលបងអូនតែ26អីហ៎បងណាឥឡូវបងយក3តោះ3 150ម៉ាក់3ឈុតអូលាវ3ដុំ150លក់ឲ្យបងតែ39ទេតែង3ចំណាញ់តែង3ចំណាញ់អ្នកណាបាត់3បាត់ជួយហ៎ណាតែង3បង150ដុល្លារបងបានមក3ប្រអប់អូលាវ3ដុំណា3នេះ6ឈុតនេះណាតែ39ទេតែ39ដុល្លារតែប៉ុណ្ណោះជាប្រម៉ូសិនដែរចំណេញបំផុតណាអូខេស្រ័យទៅទីបញ្ញាកាពះពវិនបកាយលេខ1 17ណាអឺម៉ាលីនស្រ័យសម្បត្តិគូស៊ីបងប្អូនសួរខ្ញុំណាបើចាំជំងឺហ្នឹងស្រ័យគូស៊ីជួយបានខ្ញុំប្រាប់ថាជួយបានបងបកាយខ្លាំងណាស់បងស្រឡាញ់អត់បញ្ហាអត់បញ្ហាក្នុងការជួយតើបងណាប៉ុន្តែបងសួរចាំជំងឺហ្នឹងអត់ស្រអួយអញទីម្ល៉េះស្រប់ជួបជំងឺហ្នឹងទេអត់ដឹងទេបងប៉ុន្តែជីវជាបងទិញសាក់ប្រើទៅបងខ្ញុំមិនដឹងទេណាយើងនិយាយពិតប៉ុណ្ណឹងមិនថាមានគេថាយើងកុហកទៀតយល់យល់សោះហ្មងតាចាបងយក2ឈុតឆាចូលបៃបងសំឡាញ់ឆាចូលបៃម៉ាសរ៉ៃឥឡូវចូលតម្លៃបងអាចទិញកាន់ច្រើនកាន់តែល្អម៉ាសរ៉ៃចូលតម្លៃខ្លាំងបងណាអូយហាក់ដូចតែចិត្តទៅដាក់លេខមកហាក់ដូចបីតែបាយតើពេលកុំចាចូលពេកចាបងយក3យក5យក6ឈុតប្រខែថតណាស់ទៅលោកថតបានលេខជាចង្អៀងបងបងឯងយក3កណ្ដោយបងឯងយកអូយបងច្រើនម៉េះអូយបងចាចូលពេកបងបងយក3កណ្ដោយយក4ហើយយក5ហើយបងថាចូលពេកបងសម្លាញ់ឈុតនេះខលទៅភីយតាឥឡូវចាក់បងណាសារ៉ាអូយមកទៀតឯងបងបងកុំតលាក់លេងអីបងឯងបងឯងធ្វើចុចឆាចុចផេទីមើលបងបងបានដល់អូនអត់តាបងអញ្ចឹងបញ្ជាក់បងណាសារ៉ៃសម្បត្តិគូស៊ីបងឯងសួរខ្ញុំប៉ះចំជំងឺហ្នឹងណាដែលសារ៉ៃគូស៊ីមានអ្នកហូបទៅជាប្រាប់បងហ្មងប្រកែណាបងប្រកែណាបងណាជួយបានប្រកែណាតែសួរខ្ញុំនិយាយចឹងបងជឿខ្ញុំអត់ទេបងជឿអត់បងចាំបងតែប្រាទៅណាបងអត់ជឿអត់បខំបងទេបងសម្លាញ់ណាតែបងអាច
មិនតន់ជឿព្រះបងអាចតាមដានមើលការ live វីដេអូបងចាំតាមដានមើលការ live វីដេអូតើក្នុងការ live ម្ដងមានភាពប្រមាណអ្នកក៏ប្រាប់ថាហូបស្រ័យស៊ីទៅបានជាបងណាបងចាំតាមដានរាល់ការមើលការ live សិនតើបងណាបាល់របស់មិនប្រកាយមិនល្អមិនអាចលក់បានដល់ប្រហែលឆ្នាំបានទេបងលក់ម្ដងហើយចិត្ត4ឆ្នាំហើយព្យាបាលជំងឺជនអាចជួយជំងឺជនខ្មែរយើងបានជាសះស្បើយបានរាប់ម៉ឺនអ្នកឯងបងសំណាញ់ចិត្តចុះដល់លានឯងបងណាអញ្ចឹងកុំអស់សង្ឃឹមរកបញ្ហាជំងឺបងណាក៏ពះពវិនឯងប្រកាយនេះបងការជួយបងណាក៏ពះពវិនឯងពូកាយនេះបងក្នុងការជួយតោះឯងលើមើលប្រម៉ូសិនស្រ័យស៊ីឡាំងវិញម្ដងទៀតបងណាមើលប្រម៉ូសិនស្រ័យស៊ីឡាំងវិញម្ដងទៀតពីកុំគិតដល់ឆែកកុំចាំពីកំប៉ុងពីកំប៉ុងប្រយ៉ោប្រយ៉ាណាប្រយ៉ា2កំប៉ុងតម្លៃ76ដុល្លារបងហូបបានរយៈពេលបងណា2ខែទៅ3ខែបើគិតមើល2កំប៉ុង76ហូបបាន2ខែទៅ3ខែអញ្ចឹងចំណាយលុយមួយថ្ងៃដល់4000លីខ្មែរហ្នឹងចំណាយលុយមួយថ្ងៃដល់4000ហ្នឹងហូបទៅបានធូរបានជាពីជំងឺអត់ថ្លៃទេយើងវិញលុយ76បារាពីទៅមើលជំងឺមើលជីអត់អ្នកខ្លះទៅដល់ក្រៅប្រទេសអស់60000ដុល្លារជីបានតែមិនវិញតែស្រ័យគូស៊ីកុំបារម្ភបងអត់ថ្លៃទេ2កំប៉ុង76 4កំប៉ុង152មានការថែមឲ្យពីលើទៀតអត់ថ្លៃទេបងណាតាឥឡូវមើលប្រម៉ូសិនបងណាអូយក3បងអូនបងសំឡាញ់កុំទៅដាក់លេខបងបងសំឡាញ់ឯងក៏បងប្រឆាត់ជួបពេកតាទៅទៅតាក់ទៅធឺតស្រ័យសម្បត្តិគូស៊ី2កំប៉ុងតម្លៃ76ដុល្លារហូបបាន2ខែទៅ3ខែថែមប្រេងបន្លែសាច់ចាំរំលែកខ្លាញ់តម្លៃ30 25 1សាប៊ូលឿង10ដុល្លារម្ដង2កំប៉ុង76ការថែមត្រាប់ទៅវិញដល់ទៅ35ដុល្លាររបស់ថែមឲ្យមានស្តង់ដារមានគុណភាពទាំងអស់សុទ្ធតែជារបស់ក្រុមលក់តែយកមកថែមឲ្យពេលបងទិញគូស៊ីទិញគូស៊ី2កំប៉ុងថែមយូរលីងពីមុខអត់ថ្លៃទេបងហើយបញ្ជាក់ជូនបងណាបងតែងឲ្យតាន់ប្រម៉ូសិននេះបងតែងឲ្យតាន់អត់មានទីទេតើបងណារੂរាន់ឆាចូលភែកឲ្យលើជាបន្តាន់ពីកំប៉ុង76ថែមយូលីន2មុខគូស៊ី2កំប៉ុង76ថែមយូលីន2មុខបងណាចាំទីប្រម៉ូសិនម៉ាស់ឡាប់ទៅម្ដងទៀតតាមកមើលប្រម៉ូសិនឈុត4កំប៉ុងវិញបងមើលប្រម៉ូសិនឈុត4កំប៉ុងវិញដាក់ចិត្តតារ៉ៃសមត្ថគូស៊ី4កំប៉ុង152ដុល្លារ4កំប៉ុងនេះបើសិនជាបងទិញទៅក្នុងម្នាក់ម្នាក់ឯងណាបងហូបឲ្យទៀងទាត់ឲ្យបងតមកយ៉ាងសក់សំអីណាក៏ធូរបាន 50% 60% ដែរណាជាមកមួយកំប៉ុងហ្នឹងឲ្យតែបងហូបឲ្យទៀងទាត់បងតមតាមគេប្រាប់ណា4កំប៉ុងនេះខ្ញុំនិយាយសំអីចោលហ្មងយ៉ាងតិចណាក៏ធូរបាន 50% 60% ដែរអ្នកខ្លះបួកកំប៉ុងជាពីជំងឺបងក៏មានដែរណាអញ្ចឹង4កំប៉ុង152បងហូបទៅបានធូរបានជាពីជំងឺអត់ថ្លៃទេបងប្អូនអត់ថ្លៃទេណាមានការថែមឲ្យទៅលើពិសេសទៀតអត់ថ្លៃទេណប់ចិត្តណារាជនីខាត់ស្បែកចាំតិចបើមានប្រហែលពីប្រម៉ូសិនបើណាកូនខ្ចីញ៉ាំស្រ័យកូស៊ីល្អលេខ1ណប់ចិត្តអ្នកកូនខ្ចីហូបស្រ័យកូស៊ីល្អមែនតើល្អម៉េចទី1ចំនួនតាំងម្ដាយចំនួនតាកូនអតិជនខ្ញុំម្នាក់កូនគាត់ទៅអាយុ3ខែឯងកូនគាត់មានបញ្ហាដុំគីនិងឃ្លៀកពេលគាត់ទិញស្រ័យទៅគាត់ឲ្យកូនគាត់ញ៉ាំគាត់ញ៉ាំខ្លួនឯងតែគាត់មិនបើកដោះកូនពេលគាត់មិនបើកដោះកូនគាត់ទៅគាត់ញ៉ាំស្រ័យហ៎ពេលគាត់កូនគាត់បើកដោះគាត់ណាជាដល់តាកូនទៀតជាដល់តាកូនទៀតណាអានឹងកូនគាត់កូនគាត់ញ៉ាំផ្ទាល់ផងញ៉ាំតទៅគាត់ផងកូនគាត់បានធូរបានជា
ណាអញ្ចឹងអ្នកកូនខ្ចីហូបស្រ័យពិសីល្អលេខ1ដាក់ចិត្តតាចាអូនយកម៉ានឆាតចុះពេលបើកុំត្រាក់លេខបើណាឆាតចុះពេលអូនសម្លាញ់តោះ4កំប៉ុង152ដុល្លារបងហូបបាន4ខែទៅកន្លះឆ្នាំថែមរាជនីម៉ាសស្រ័យបិទភ្លាមសអភ្លាមបិទជាប្រចាំព្យាបាលបញ្ញាមុខជ្រួញព្យាបាលបញ្ញាខ្មៅក្រុមភ្នែកបិទសារជាតិពុលចេញផ្ទៃមុខយើងបានយ៉ាងល្អហើយបងមួយរាជនីខាត់ស្បែកខាត់ភ្លាមសអភ្លាមខាត់ជាប្រចាំព្យាបាលបញ្ញាស្នាមសង្វាអូយល្អណាស់បងផលិតផលបោះសម្រាប់ធម្មជាតិអត់មានថាមួយជឿបានតែមួយទេបងមើលស្រ័យក៏ស៊ីជាដើមមកមុខឯងជួយបានគ្រប់បញ្ញាជឿទាំងអស់ថូបទៅសាច់ស្អាតថ្មីជាងវ័យទៀតណារាជនីខាត់ស្បែកវិញខាត់ទៅមិនទាំងសងមុខឯងព្យាបាលបញ្ហាស្នាមសង្វារទៀតបងណាស់មើលបងតែផងមុខជួយច្រើនមុខអញ្ចឹងមិនងាយមានទេរាជនីខាត់ស្បែកខាត់ភ្លាមសភ្លាមអ្នកខ្មៅប៉ះណាកន្លែងខាត់ដាក់សគាត់តែអ្នកខ្លះខាត់ទៅស 20% 30% 40% អញ្ចឹងទៅណាតាមកោតការស្បែកគាត់តែឲ្យតែខាត់ដាក់សណាមកមុខនេះស្បែកសហើយព្យាបាលសង្វារព្យាបាលស្នាមទៀតមិនដែរកោបែកកោបែកកោបែកតោះ4កំប៉ុង152ម៉ាសស្រ័យ41រិទ្ធិនេះកាត់ស្បែក1សាប៊ូអូលីវវិញមកដុំ2ដុំ20រៀលតាមមុខឯងដុំមុខបាត់បញ្ញាមិនខ្ទុះមិនកប់មិនរោណាបាត់បញ្ញាខ្លាញ់មុខមិនខ្សាច់មិនកាមមិនក្បាលខ្មៅណាបន្តស្បែកមុខណាដុសខ្លួនបាត់ខ្លឹងខ្លួនបាត់ខ្លឹងធ្លាក់ព្យាបាលបញ្ញាមុនខ្នងមានបញ្ញាស្រ័យកងរបស់ប្រកាយលី1តែបងចាប់ឆ្កែមិនឆ្កែគេស៊ីឯងអត់ពីដុសបងបាត់តងណាអញ្ចឹង4កំប៉ុង152ថែមអូលីវពីអង2ដុំទៀតបងណាល្អហើយបងណាតោះអូខេពី4កំប៉ុង152ហូបបាន4ខែទៅកន្លះឆ្នាំសប៊ូ2ដុំខាត់ស្បែកមួយម៉ាស់មួយចុងក្រោយមួយទៀតប្រេងបន្លៃសាច់ចាំរំលីខ្លាញ់ឆិនមុខអាប្រេងបន្លៃតែមួយមុខមានខ្លាញ់មិនស្អល់ខ្លាញ់លាបលើសង្វាបាត់សង្វាលាបលើស្នាមបាត់ស្នាមណាយកមកលាបលើស្បែកជួយស្បែកយើងស្បែកចាំតឹងរលោងមានសំណាមសខ្ចៃឆិនមុខអត់ផលិតផលបោះសម្រាប់យើងក្នុងមុខជួយបានរាប់រយមុខណាបងណាអញ្ចឹងបងប្រាទៅបងមានអារម្មណ៍យើងចំណាយលុយគឺត្រូវតែម្ដងបងណាហើយផលិតផលមានស្តង់ដារមានការផលិតត្រឹមត្រូវមានទទួលស្គាល់ដោយក្រសួងសំភៅបងណាបងប្រាទាំងសមាជិកប្រាទាំងទំនុកចិត្តបងណាតោះ4កំប៉ុង152ហូបបាន4ខែទៅកន្លះឆ្នាំម៉ាស់ស្រ័យប្រអប់41ខាត់ស្បែក1អូលីវ2ដុំប្រេងបន្លែសាច់ចាំរំលីខ្លាញ់14កំប៉ុង152ហូបបាន4ខែទៅកន្លះឆ្នាំថែមយូលីន5មុខគូសី4កំប៉ុងថែមយូលីន5មុខបងចង់បានឆាតចូលពេកដាក់ចិត្តណាបងចង់បានសុំឆាតចូលពេកបងណាចាបងសំណាយកំពុងអាឡៃឯងបងឆាតអូនតបហ្នឹងអើចឹងរងចាំតិចបងណារងចាំតិចដាប់ចត់អូនបន្លៃអូនឆាតតបបងភ្លាមតែម្ដងតោះឥឡូវមើលប្រម៉ូសិនកំពូថោកប្រចាំខ្ញុំមួយតោះបងណាប្រម៉ូសិនពិសេសពិសាមកណាប្រម៉ូសិនផ្សេងបងប្រម៉ូសិននេះបងណាទានថាបងផ្អែមមាត់ជក់ចិត្តដល់អារម្មណ៍មួយបងផ្អែមមាត់មកតែចុះតម្លៃកប់សេរីលក់តម្លៃថោកជាងបោះដុំឲ្យទៀតដល់ចិត្តណាលក់តម្លៃថោកជាងបោះដុំឲ្យទៀតណាលក់តម្លៃថោកជាងបោះដុំឲ្យទៀតអូខេអូខេណាតាម៉ាសរាយប្រៀបវាថាប្រយោជន៍ទីបងណាសម្រាប់បងប្អូនដែលមានបញ្ហាមុខខ្មៅស្រអាប់ណាបងណាបញ្ហាមុខជ្រួញខ្មៅក្រំភ្នែកណាបញ្ហារុនរោមធំធំស្បែកមុខយាធ្លាក់ណាបងណាកុំបារម្ភនេះរាជនីព្យាបាលបញ្ហាជ្រួញណារាជនីម៉ាសរាយជួយបានទាំងអស់មួយប្រអប់តម្លៃ80អូលីវម្ដងណាវាមួយឈុតនេះ50តែបងទិញឥឡូវ
ីមុខនេះលក់បងប្អូនតែ3ដុល្លារឯងពីមុខនេះលក់ជូនបងប្អូនតែ13ដុល្លារតែប៉ុណ្ណោះណោះប៉ុន្តែបងកំទេញមួយអីណោះតើគេចុះតម្លៃតែងឲ្យច្រើនមើលច្រើនច្រើនមិនទៅបងតែងតែ3ឈុតបានឯងណាតែងតែ3ឈុតទៅបានឯងព្រោះតែខ្លះបាត់3ប្រអប់នេះមកគាត់បាត់ជ្រួញហើយបាត់អីរយឯងតែមិនទាំងអស់ឯងបងណាដោយទេតែខ្លះប្រាប់ប្រអប់អីចឹងទៅខ្ញុំនិយាយប្រកាសមួយបងណាព្រោះស្បែកមកអត់ដូចគ្នាទេខុសគ្នាតែតែខ្លះគាត់ថាបងបាត់3ប្រអប់ខ្ញុំជឿថា3ប្រអប់ទទួលផលបានច្រើនឯង3ប្រអប់ទទួលផលយ៉ាងតិចដល់ 50% ដែរណាចាំតិច3ប្រអប់តើបងចំណាយឥឡូវសុំនិយាយ2សិនណាអញ្ចឹង50មួយឈុតនេះលក់ជូនតែ3ដុល្លារទេយក2ឈុតវិញ100ដុល្លារម៉ាសារ៉ៃ2ប្រអប់80ម៉ាសារ៉ៃ2ប្រអប់80ណាអូលើក2ដល់20អីម៉ាន100 100ដល់100 100 100ដុល្លារនិយាយចាំតួអសពេលឡងបង100ដុល្លារ100ដុល្លារនិយាយបានម៉ាស2ប្រអប់អូលើក2ដុំដែរឯឡើយនេះ36អីឯឡើយនេះ2ឈុត36អីបង26ដុល្លារតែប៉ុណ្ណោះបានម៉ាស2ប្រអប់អូលើក2ដុំឯឡើយយក3ឈុតវិញណា3ឈុត150ណាប់ចិត្ត3ឈុត150ដុល្លារម៉ាស3ប្រអប់អូលើក3ដុំ150ដុល្លារលក់ជូនបងប្អូនតែ39ដុល្លារតែប៉ុណ្ណោះម៉ាស3ប្រអប់អូលើក3ដុំដូចបញ្ជាក់ចឹង3ប្រអប់នេះទទួលផលយ៉ាងតិចណាក៏ 40% ទៅ 50% ដែរណាអ្នកខ្លះ 100% ក៏មានដែរតែមិនទាំងអស់ទេណាដល់អីណាតែមកណាតែ3ប្រអប់នេះឃើញផលបានច្រើនទេបងបិទទៅជាប់គ្នាបិទទៅជាប់គ្នាឯងទេបាត់ជ្រួញមុខសរលំមានសំណើមបងណា3ប្រអប់នេះ150ហើយណាទៀតឡាយទៀតលក់ជូនបងប្អូនណាចាំទៀតលក់ជូនបងប្អូនតែ150ទៅក្នុងក្រុមហ្នឹងមែនទៅក្នុងក្រុមហ្នឹងទៀតបាទ3មុខនេះបងណា150លក់ចុះអាសំបីមុខ6មុខតែ130អាសំទោះតែ39ទេបងបងតោះគេចុះតម្លៃបងតែងហើយតែងហើយបងណាធួប្រម៉ូសិនពិសេសមែនតើបងប្អូនគិតមើលអត់ដែរមានណាចុះច្រើនខ្លាំងណាចុះច្រើនមែនតើបងចឹងលឿនលឿនណានៅថៃមានតំណាងអូនតាឯងឡើងមិនបន្លាយសំប្រម៉ូសិនស្រ័យគូស៊ីឡើងវិញមិនទៅទៀតតាបងមុននឹងបិទឡាយខ្ញុំសូមប្រម៉ូសិនសរាយគូស៊ីឡើងវិញម្ដងទៀតបាទចិត្តណាតាសម្រាប់ពុកម៉ែបងប្អូនដែលមានបញ្ហាជំងឺនៅក្នុងខ្លួនជាច្រើនមុខម៉ាស់មួយប្រអប់មាន5សន្លឹកបាទចិត្តសម្រាប់បងប្អូនដែលមានបញ្ហាជំងឺនៅក្នុងខ្លួនជាច្រើនមុខសូមកុំអស់សង្ឃឹមសរាយសម្បត្តិគូស៊ីជួយដោះស្រាយបានយ៉ាងពូកែបងមានជំងឺទឹកនោមផ្អែមែនទឹកនោមប្រៃមែនឬដងមែនសន្លឹកមែនអូពូកែណាស់ក្នុងការជួយដល់ចិត្តណាតាពីកំប៉ុង76ដុល្លារហូបបាន2ខែទៅ3ខែថែមរាជនីអីរាជនីរាជនីដែរនិយាយដែរនិយាយសុខខ្លាញ់ណោះថែមប្រេងបល័យសាច់ចាំរំលែកខ្លាញ់ជូនបងប្អូនមួយបងណាជូនបងប្អូនមួយណាមានលេខខ្លួនបើលេខខ្លួនតែលេខខ្លួនត្រៃ50លក់ចុះអូន20 30ណា30ដុល្លារពេលមានលេខទាំងអស់តោះគូស៊ី2កំប៉ុង76ថែមយូលីន2មុខប្រេងបល័យសាច់ចាំរំលីខ្លាញ់លៀបលើក្បាលពោះខ្ញុំស្រាប់ហើយជាបាន 40% ពួកខោមកលងច្រើនណាហើយខ្ញុំពាក់អានេះក៏រៀងអាលងនេះនិយាយលេងនិយាយមែនតាហាអាខោសទៅរៀងសាំមកញោឃើញលើកហូតអត់ការទិញថប់ថប់តាំងណាស្បែកយ៉ាងមកទៅទិញកាយទៅនេះពកកាឈុកទៀតអ្នកអ្នកលោកអើយអូននិយាយឲ្យលោកដែរអឺស្បែកយ៉ាងបងប្អូនជឿទៅស៊ូមទៅស៊ូមទៅ65គេទៀត
ហាងកាអាយខ្ញុំតែញ៉ាំក៏ថាបងម៉ាយពាក់រ៉ូបខ្ញុំដំបងតឹងតឹងម៉ាយពាក់លើទូទូម៉ែខ្ញុំសក់កឡោមែនគេណាគេថាខ្ញុំសក់កឡោអីមែនតែមកពីបល័យអត់ទេបងនិយាយមកភ្លើងបងសក់អត់តែបាច់កណ្ដាកបាក់ខ្ញុំមកខ្ញុំមកស្រក់មែនបងខ្ញុំមកស្រក់មែនណាខ្ញុំមកស្រក់មែនខ្ញុំនិយាយមកអត់ស្រក់ខ្ញុំមកតែខ្ញុំហត់មកស្រក់លឿនហើយណាខ្ញុំមកម៉ាយកន្លះម៉ោងហត់ម៉ាយកន្លះម៉ោងពេកហ្នឹងណាហត់ម៉ាយកន្លះម៉ោងតែមកកំប៉ុងប្រើបានយូរព្រោះខ្ញុំហត់ទាំងអស់ហត់ទាំងពោះហត់ទាំងខ្លួនអត់ទេចាំមកចាប់អារម្មណ៍សក់អ៊ំមើលស្រក់ណាកាយមកពេកឡើងតាំងនិយាយមែនលើធូខ្សួរនេះនិយាយមែនណាតាចាអត់បាត់រាល់ថ្ងៃបើមានចង់បាត់ជូនបាត់រាល់ថ្ងៃតែនេះក៏ fly ដែរកុំបាត់ទាំងប៉ុណ្ណាហ្នឹងសួរអានាព្រោះខ្ញុំអឺហត់អានេះមកសើហត់អឺមើហត់ខាន2ថ្ងៃខាន2ថ្ងៃនេះជិតតែចាប់តាមឡើងវិញសិនតាអញ្ចឹងបញ្ជាក់បងណាស្រែសមត្ថគូស៊ី2កំប៉ុងជិត6ហូបបាន2ខែទៅ3ខែខែព្រៃប្រៃប្រៃបល័យនេះបងបងខ្ញុំបញ្ជាក់បងណាបងប្រថាខ្ញុំកុហកទៅគេរបស់វាសំអាតអ្នកលូកតែអួតរបស់គេអស់នេះបងអស់នេះកំទេញបងមានអញ្ចឹងបងអ្នកលូកអញ្ចឹងគឺឈួតសតល្អតែបងសាក់មើលខ្លួនឯងខ្ញុំក៏រងទីឲ្យកន្លះខែចុះសម្រាប់ខ្ញុំហាត់មកទឹកខ្ញុំស្រក់ខ្ញុំហាត់មកទឹកខ្ញុំស្រក់តែសម្រាប់បងប្អូនខ្ញុំនិយាយកន្លះខែខ្ញុំនិយាយកន្លះខែបងហាត់5 10នាទី20នាទីឡើងលើល្អកន្លះម៉ោងបងហើយជាប់ផឹកល្ងាចអាចស្រក់ឲ្យឃើញដាប់ឃើញតាណានេះគប់ក្បាលខ្ញុំហ្នឹងបញ្ជាក់ណាតែបងទៅហាត់ឲ្យទៀងហាត់រាល់ថ្ងៃថ្ងៃ2ដងហាត់ម្ដង5 10នាទីឡើងលើតើ20នាទីកន្លះម៉ោងឡោបងកំហាត់លំលំហ៎បងកំហាត់ទេម៉ាមកហាត់មួយឆ្នាំក៏អត់ស្រួលដែរឯងលំមកអត់លំមកតាយ៉ាក៏តល់ទៅមកបងអត់តល់លំមកពូវាកំពុងនិយាយខ្លាញ់បងកំពុងកំហាត់ចាថើថើតើបងបាត់ហាត់មួយឆ្នាំក៏អត់ស្រួលដែរបងឯងរត់ចេះបងណាបងឯងទីវាឡើងលើចបូតទាញមកសាទីឡើងលើបងណា5 10នាទី20នាទីកន្លះម៉ោងថ្ងៃ2ដងខាត់កន្លះខែអត់ស្រក់គប់ក្បាលខ្ញុំអាហ្នឹងនិយាយមែនហើយពេលយើងស្រក់បាពូហើយបាពូយើងសាច់យើងគឺម៉ត់ស្អាតបងណាព្រោះវាជាប្រេងម្លៃសាច់ស្អាតស្រក់បាពូឲ្យសាច់ស្អាតទៀតណាអញ្ចឹងបញ្ជាក់ប្រេងម្លៃសាច់ចាំបងណាបងរត់ឲ្យជាប់ដូចខ្ញុំប្រាប់មិញហ្នឹងមួយថ្ងៃ5 10នាទី20នាទីកន្លះម៉ោងខាត់កន្លះខែហត់កន្លះខែអត់ស្រក់ដូចខ្ញុំនិយាយចឹងឃើញខ្ញុំខែគប់ក្បាលខ្ញុំអាហ្នឹងមកណាពេលដែលសាំល្អមែនតើបងណាតាអញ្ចឹងគូស៊ី2កំប៉ុង76គូស៊ី2កំប៉ុង76ឡាបងហូបបាន2ខែទៅ3ខែខែប្រេងបល័យសាច់ចាំរំលីខ្លាញ់ឲ្យមួយសាប៊ូអូលីវជួយបងម្ដងលក់ជួយបងប្អូនរយៈពេលតែ4 3ថ្ងៃតែម្ដងប៉ុន្តែផាច់ចំដល់3ថ្ងៃទៀតស្រើស្អែកអស់ស្តុកឲ្យលេងបងណាអញ្ចឹងលឿនលឿនចង់បានឆាតចុះពេក2កំប៉ុង76ថែមជូនលីន2មុខ2កំប៉ុង76ថែមជូនលីន2មុខឆាតចុះពេកណាប់ចិត្តតាឥឡូវបងយក4វិញណាបងយក4កំប៉ុងវិញអេតែតើបងយក4កំប៉ុងវិញបងយក4កំប៉ុងវិញ4កំប៉ុង152ដុល្លារបងហូបបាន4ខែទៅកន្លះឆ្នាំបងហូបបាន4ខែទៅកន្លះឆ្នាំបងណាដូចខ្ញុំបញ្ជាក់អញ្ចឹងបងក្នុង4កំប៉ុងនេះក្នុងមនុស្សម្នាក់បងណាក្នុងមនុស្សម្នាក់បើបងតែងយកតែ5ម្នាក់ឯងបងហូបឲ្យទៀងទាត់ហើយបងតមយ៉ាងតិចខ្ញុំក្រងទីឲ្យយ៉ាងតិចណាក៏ធូរបាន 50% ដែរបងណាតិចផុតក៏30ចាតិចផុត 30% មកជុំ50ណាផ្លាស់ខ្លាំងបង 100% ព្រោះម៉ែអ្នកខ្លាំងបើចាំដល់បួរបង2កំប៉ុងគេបានធូរបានជីក៏មានដែរអញ្ចឹងខ្ញុំបញ្ជាក់បងណា4កំប៉ុង152នេះក្នុងមនុស្សម្នាក់បងម្នាក់ឯងបងណាបងហូបឲ្យទៀងទាត់ឲ្យបងតមយ៉ាងតិចណាក៏បានធូរ 30% ដែរមកជុំ50%
ខ្លាំង80ទៅ 100% 4កំប៉ុងហ្នឹងណាឥឡូវសួរថា4កំប៉ុង152ហើយបងហូបទៅបានធូបបានជាជំងឺអត់ថ្លៃទេណាអ្នកខ្លះបើទិញមកអួតអូនណាយបងបងស្ដាយក្រោយណាបើបងស្បាត់ស្រួតស្គាល់ស្រ័យពីមុនហ្នឹងណាបងបើចាំលោកផ្ទះលោកដីទេអូនណាអ្នកខ្លះលោកដីលោកផ្ទះទៅមើលជំងឺមើលអីអត់ជាទៀតតែស្រ័យគូស៊ី4កំប៉ុង152អត់ថ្លៃទេបងមានការថែមឲ្យបើលើទៅទៀតមានការថែទៅលើឲ្យទៀតសាច់មុខបងស្អាតមិនហ្នឹងរលោហួយនីតាអូនតែចាំស្អីមុខរលោទៀតទៅបងឯងបិទម៉ាស្ក្រាឲ្យទឹកមកបងឯងលាបស្រុងសាច់ចាំទឹកមកបងឯងលាបលេមេជីកបងឯងអឺការពារកម្ដៅថ្ងៃអូនឯងដុសហូមកែកឡាបងឯងដុសសាប៊ូអូលីវចាអូនជាបងណាខ្ញុំអ្នកលោកតោះចឹងរបស់ខ្ញុំលោកខ្ញុំប្រាប់ទាំងអស់ចាបងយកឈុតចិត្ត6ឆាតចូលពេករបស់ខ្ញុំលោកគឺខ្ញុំប្រាប់ខ្លួនឯងទាំងអស់ណាហើយមកដូចខ្ញុំបងប្អូនទោះជាខ្ញុំលវលយ៉ាងណាក៏ដោយគឺខ្ញុំត្រូវជិះស្អាតយកឡើងមកបងដឹងខ្ញុំបានគេងមកម៉ាននេះម៉ង1ទៅ2ភ្លឺដឹងនៅទៅអីអត់ចាលៀបលេទាំងអស់ណាលៀបលេទាំងអស់លៀបលេទាំងអស់ហើយខ្ញុំបាត់ផេងបល័យខ្ញុំបិទម៉ាស់ខ្ញុំលៀបសរោមលៀបលេបាត់ខ្ញុំគេងលុបស្កប់ណាចាលោកមាច់ចាំទីដល់ចិត្តខ្ញុំតោះខ្ញុំទួខ្ញុំរវល់ណាខ្ញុំឆ្លៀតណាដើម្បីស្អាតអញ្ចឹងខ្ញុំអ្នកលួចខ្ញុំប្រើខ្លួនឯងផ្ទាល់ណាដូចស្រ័យកស៊ីមុនហ្នឹងអញ្ចឹងបើប៉ះពាល់មិនមែនលួចពុញឈួតផាក់ដល់សម្ណាក់30គ្រាប់ទេមិនឲ្យក្មួយខ្ញុំស្រ័យស្ទើរលេបឲ្យលេបទេប៉ះពាល់មែនគិតអញ្ចឹងយល់ទេយល់ទេតែមិនថាបងប្អូនថាពួកអត់យល់ទេណាខ្ញុំច្រឡំតាបងតាផុតប្រម៉ូសិនថ្ងៃ23អូនតែបើអស់ប្រម៉ូសិនហ្នឹងសុបិតមុនហ្នឹងណាតាតាតាមើលប្រម៉ូសិនសរាយគូស៊ីឡើងវិញបងណាចង់បានរੂរាន់ឆាចូលពេក17គូស៊ី2កំប៉ុង76ដុល្លារបងហូបបាន2ខែទៅ3ខែថែមប្រេងបលិសាច់ចាំរីខ្លាញ់ឲ្យមួយសាប៊ូអូលីវជួយបងម្ដង2កំប៉ុង76បានយូលីន2មុខគូស៊ី2កំប៉ុង76បានយូលីន2មុខគូស៊ី2កំប៉ុង76បានយូលីនប៉ុណ្ណោះណាម៉ាក់ខ្ញុំក៏សាមកឲ្យជិះក្បាលតែខ្ញុំអូយបងនីតាអាសាវល់មុខអូនណាខ្សោយអាសាកុកខ្ចោលស្រ័យគូស៊ីជួយដល់ស្រ័យបានយ៉ាងពូកែពើមាសជំងឺនឹងស៊ីផុយក្នុងការព្យាបាលអញ្ចឹងមកថាអូនកុំមិនសួរខ្ញុំប៉ះចំជំងឺណាស់តែខាងខ្ញុំអាចជួយបានស្រ័យស៊ីអាចជួយបានបងខ្ញុំមិនថាស៊ីផុយយ៉ាងម៉ងស៊ីផុយក្នុងការជួយណាតែបងកុំមិនចំជំងឺនឹងអូដឹងឯងបងដឹងឯងណាសេកស្ទើណាដឹងមែនណាតែបងឯងសារបងប្រាទៅព្រោះស្រ័យគូស៊ីមានជំងឺជាច្រើនមុខតែយើងគិតថាវាជួយអត់បានតែនៅជួយបានពីមុនជំងឺពកកជំងឺគ្រោះកំងនោមជំងឺទីតាក់គិតថាជួយបានទេប៉ុន្តែមានអតិជនជាច្រើនដែលគេបានទិញទៅប្រពៃប្រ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 បានទិញទៅប្រាផ្ទាល់បងណាបានធូរបានជីឲ្យបងសម្លាញ់អញ្ចឹងខ្ញុំលើកចិត្តបងអូនឲ្យគិតប្រាទៅដូចអ្នកអត់មានកូនអញ្ចឹងស្រ័យគូស៊ីតែមានកូនទៅមានកូនតែមិនមែនមានទាំងអស់ទេមិនមែនមានទាំងស្រុងទេមិនមែន100អ្នកមានទាំង100ទេ100អ្នកអាចមាន50អ្នកទេប៉ុន្តែខ្ញុំលើកទឹកចិត្តរបស់ខ្ញុំឲ្យប្រាទៅដោយបងត្រាតំណាងខាងឆាដងអញ្ចឹងគាត់លោកត្រៃគូស៊ីភៀវមកទិញគាត់កាក់មានកូនទេតែគេហូបទៅគេមានកូនណាហូបទៅគេមានកូនគាត់អត់មានទេតែគាត់ខ្ញុំប្រាប់បន្តឯឡើយនេះគាត់មានកូនហើយណាអញ្ចឹងខ្ញុំលើកទឹកចិត្តបងប្អូនឲ្យយកទៅទិញផ្សាកប្រាទៅណាវាអាចនឹងមានភាគរយនៃការដែលឃើញផលគឺច្រើនបងណាទោះជាវាអាបញ្ហានឹងវាបញ្ជួយ
ក៏វាជួយអាផ្សេងដែរបងព្រោះខ្ញុំជឿថាក្នុងមនុស្សម្នាក់មិនមែនឈឺតែមួយមុខទេណាចឹងចៃដល់ណៃបងទិញទៅអ៊ុយអញមានជំងឺនេះជាអនុទៀតមិនល្អទៅទេតាអញ្ចឹងកុំអត់សង្ឃឹមបងណាអ្នកអត់មានកូននេះគ្នាបងទិញប្រើបងសម្លាញ់ថាមទៀងបងហូបទៅបងមានកូនមានមិនល្អទៅទេព្រោះស្រ័យរស្មីអាចថាដល់បញ្ញានេះកុំដាក់លេអូនឆាតចុះភ័យបើមាសខ្ញុំទីរៃបងអរគុណច្រើនណាប់ចាត់ចាំខ្ញុំលើកទឹកចិត្តឲ្យបងប្អូនសាកប្រើទៅណាប៉ុន្តែបើសិនបងប្អូនដូចនិយាយអញ្ចឹងបើសួរប៉ះចំខ្ញុំជឿដែរថាជួយបានខ្ញុំថាជួយបានប្រអប់ធ្លាប់ជួយថាខ្ញុំមិនដឹងទេតែខ្ញុំលើកទឹកចិត្តឲ្យបងប្អូនសាកទិញទៅប្រើទៅដូចអ្នកកំពុងតែអត់មានកូនអញ្ចឹងបងអាចទិញទៅប្រើទៅណាបងអាចនឹងមានព្រោះគេហូបទៅមានច្រើននេះហើយតែឲ្យខ្ញុំទៅលាទាំងស្រុងខ្ញុំថាខ្ញុំអត់ហ៊ានទៅលាទេព្រោះខ្ញុំអត់ច្បាស់បើមិនច្បាស់ខ្ញុំអត់និយាយទេណាអញ្ចឹងបញ្ជាក់បងណាសម្រាប់ធម្មជាតិលូអីក៏ដោយស្រ័យគូស៊ីក្រុមធម្មជាតិណាបាទច្បាស់គឺអត់និយាយអីច្បាស់បាទនិយាយបងណាតាអូខេមើលប្រម៉ូសិនឡើងវិញមកទៀតបងណាបន្លាយឡើងហើយតសារាយសម្បត្តិគូស៊ី2កំប៉ុងតម្លៃ76ដុល្លារបងហូបបាន25ថ្ងៃតែមួយខែណាម៉ាក់មួយទៀតក៏អសារក្តៅខ្លួនក្តៅជួយបានទាំងអស់អូនសំឡាញ់នីតាជួយបានទាំងអស់ប៉ុណ្ណាជួយបានទាំងអស់ស្រ័យគូស៊ីបញ្ញាអូនសួរទៅមិនយាយយ៉ាងអូនសួរបងប៉ះចាំជំងឺថាជួយបានមកថាជួយបានណាបងអូនមើលទៅបងអូនបើសត់ជួបទេតែបងលើកទឹកចិត្តខ្ញុំលើកទឹកចិត្តឲ្យបងទិញប្រាទៅព្រោះមានជំងឺជាច្រើនដែរយើងគិតថាស្រ័យគូស៊ីជួយបាននៅតែជួយបានបញ្ញាជំងឺពកកខ្ញុំគិតថាស្រ័យជួយបានព្រោះធប់អត់ធប់ធប់មានអ្នកជាតែបងប្អូនខ្លះគាត់ឈឺជំងឺផ្សេងគាត់ពកកទៀតគាត់ទិញប្រាក៏បានជីពកកទៅប្រាប់ខ្ញុំវិញឃើញទេអញ្ចឹងបងប្អូនសាលបងប្រាទៅដូចខ្ញុំនិយាយចាំទោះអាចជំងឺនឹងវាមិនតាន់ឃើញផលក៏វាឃើញផលអាផ្សេងបានដែរបងសំឡាញ់ណាតោះអញ្ចឹងគូស៊ី2កំប៉ុងចាបងនីតាឆាជុភ័យបើឬដងបាស៊ីផុយនឹងការជួយអូនហូហូឬដងបាស៊ីផុយស៊ីផុយក្នុងការជួយបងប្អូនល្អណាស់ល្អណាស់ពូកែណាស់ពូកែណាស់តោះខូស៊ី2កំប៉ុង76ថែមយូលីន2មុខខូស៊ី2កំប៉ុង76ថែមយូលីន2មុខបងចង់បានឆាតចុះពេកណាអ្នកកាត់ជំងឺគេបងរើមអេរើមជួបអេរើមណៃកិនស្រ័យយូលីបជើរើមជួបណារើមណៃអាយបើសិនមានណៃកិនស្រ័យលៀបលើល្អទៅមានតានីតាអូនទីទៅប្រាប់ពីប្រាជួយអូនទៅមានដោះសាច់កំប៉ុងកដោះសាច់កំប៉ុងកបកែណាអូយនេះស៊ីផុយបងខ្ញុំនិយាយតែដែរអញ្ចឹងសួរឲ្យខ្ញុំប៉ះចាំជំងឺណាស្រ័យគឺជួយបានណែបងអត់ខ្លាចខ្ញុំនិយាយទេបងស៊ីផុយការជួយបងសំឡាញ់បកែណាស់បងបងសួរប៉ះចាំជំងឺណាស្រ័យជួបទៅអុយបងអត់ដឹងទេបងណាតែខ្ញុំលើកទឹកចិត្តឲ្យបងប្រើទៅខ្ញុំជឿថាក្នុងមនុស្សយើងម្នាក់អត់មានមែនមានជំងឺមកទេទោះបងមានជំងឺណាស្រ័យស៊ីអត់តន់ជួយបានភ្លាមក៏វាជួយផ្សេងបានដែរណាតា2កំប៉ុង76ដុល្លារបងហូបបាន2ខែទៅ3ខែថែប្រេងបន្លែសាច់ចាំរំលែកខ្លាញ់ឲ្យមួយសាប៊ូអូលីវបងម្ដងឡើយបងយក4ហ្នឹងបន្លែបងជីកខ្លះហ่ะតាអីឡើយបងយក4កំប៉ុងមកណាតាតាតា13ដុល្លារម៉ាស់មួយអូលីវមួយបើមាន13ដុល្លារឈុតនេះបើនេះ13ដុល្លារនេះឈុតហ្នឹងមកឈុត50ណែម៉ាស់40អូលីវ10 20រៀលអះស្រី10 20រៀលម៉ាស់40អូលីវ10 50ទិញឥឡូវសំ3ដុល្លារវិញឯង2និង3 10អូន
ណា10លើខ្មែរ5មើល5800ទេបើមានទូថ្លៃណាតា4កំប៉ុង152សារាយសមុទ្រគូស៊ី4កំប៉ុង152បងហូបបាន4ខែទៅកន្លះឆ្នាំបងហូបបាន4ខែទៅកន្លះឆ្នាំ4កំប៉ុងហ្នឹងណាខែម៉ាស់សារាយបិទភ្លាមសភ្លាមមកប្រអប់431បិទភ្លាមសភ្លាមបិទជាប្រចាំភ្លាមបញ្ញាមុខជ្រួញឯមួយណារាជនីស្បៃសខាត់ភ្លាមសភ្លាមខាត់ជាប្រចាំជាបញ្ញាសង្វាអើប្រពន្ធមួយស្នាមសង្វាបាត់ប្រកាយមួយណាមួយសាប៊ូអូលីវ2ដល់20រៀលដកមុខជួយបានគ្រប់បញ្ញាស្បៃមុខដោះខ្លួនបាត់ខ្លួនខ្លួនបាត់ខ្លួនឃ្លាព្យាបាលបញ្ញាមុនខ្នងឲ្យបោក2ដុំក្នុងឆែបចាកំពុះអ្នកឡាយណាគឺថាឡាយឡាយក៏បោះប្រាំចោលឲ្យបោក2ដុំប្រេងបន្លៃសាច់ចាំរំលីខ្លាញ់អូណាប្រេងបន្លៃសាច់ចាំរំលីខ្លាញ់ឲ្យបងប្អូនមួយទៀតអញ្ចឹង4កំប៉ុង152ការថែត្រាប់ទៅវិញគឺបងបានកថាប្រាំមុខមកណាតេងគូស៊ី4កំប៉ុងថែមយូលីន5មុខបងចង់បានឆាចុះពេញ17ខ្ញុំសុំបន្លៃអូនណាព្រោះអីឈឺកមែនតើហើយណាឡាយទៅមុខសេលីហួយហើយព្រោះនិយាយហត់មួយថ្ងៃហ្នឹងអូខេបងអូសុំជួយលាបងណាអញ្ចឹងកុំភ្លេចបងណារੂរាល់ឡាវប្រម៉ូសិនអត់មានយូរទេបងចង់បានឆាចុះពេញជំរាបលាបងប្អូន